េញអត់ជំរាបសួរបងប្អូនជំរាបសួរបងប្អូនក្នុងប្រទេសកាហ្វេចាស់ក្នុងសម្រាប់ background ក្នុងសម្រាប់បាក់ចេញជំរាបសួរជំរាបសួរបងប្អូនតោះចែកហ្វ្រីចាចែកហ្វ្រីចែកហ្វ្រីសេ5ដងសេអត់ឲ្យសេច្រើននេះលើកនេះហ៎ឈប់ឲ្យបងប្អូនខ្ញុំពិបាកសេច្រើននេះហើយសេ5 10ដងចាំឲ្យបងប្អូនណាសេ10ដងខ្លួនឯង5ដងចូលគ្រប់ប៉ុណ្ណឹងបានលើកមុនលេងហ្គេមសេច្រើនអ្នកសេច្រើនជាងគេឥឡូវលេងហើយឥឡូវអូនឈប់ឲ្យបងប្អូនបាទហើយអូនឲ្យបងប្អូនសៀម្នាក់តែ15ដងទេ5ដងចូលគ្រប់10ដងទៀតខ្លួនឯងណចាកុំឲ្យបងប្អូនពិបាកតោះតោះតោះខ្ញុំសៀសិនលេងហ្គេមលេងហ្គេមសៀ15ដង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 តោះបងប្អូនសេសេសេ15ដងសេ5ដង5ដងសេខ្លួនឯងអឺ10ដងសេខ្លួនឯង5ដងសេជួយគ្រប់តោះសេ5 10ដងហេបងគឹមលេងហាយរចនារតនាហាយអត់បានអត់បានហាយឈ្មោះបងប្អូនអត់បានហាយឈ្មោះអត់បានហាយឈ្មោះបងប្អូនដោយសាររវល់សេខ្លួនឯងយករង្វាន់ចាខ្ញុំក៏អាចលេងហ្គេមដែរខ្ញុំក៏អាចឈ្នះរង្វាន់បានដែរគ្រាន់តែខ្ញុំសេ15ដងខ្ញុំសេ5 10ដងចោលយករង្វាន់ខ្លួនឯងសិនអឺនេះរូបចារូបដែលយើងឈ្នះហើយមានកាបូបកាបូបចាំតិចណាអូខេខ្ញុំសេសិនបងប្អូនណាខ្ញុំសេហើយខ្ញុំលើកកាបូបញ៉ាំការជូនបងប្អូនណាចាខ្ញុំលើកកាបូបញ៉ាំការជូនបងប្អូនចាសេសិនខ្ញុំសូមសេ5ដងថ្ងៃនេះរៀងចម្លែកទីបងប្អូនណាប្រពន្ធបិសាចគោចានេះប្រពន្ធបិសាចគោតោះខ្ញុំសេខ្លួនឯងសិនខ្ញុំសេខ្លួនឯងសិនយករង្វាន់បងប្អូនណាចាំតិចចាំតិចខ្ញុំសេយករង្វាន់ខ្លួនឯងសិនសេបងសេអូយរតនាសេចាយ20គ្រប់ទៀតអរគុណណាសំណប់ចិត្តចាយអូអតេតជនខ្ញុំបងប្អូនខ្ញុំនឹងអត់បានទេខ្ញុំឲ្យសេ5 10ដងសេ10ដងខ្លួនឯង5ដងចូលគ្រប់គាត់សេចូលគ្រប់ឲ្យខ្ញុំ20ដងអរគុណសំណប់ចិត្តចាអូយច្រើនពេកហើយបើមាសខ្ជិលលុយអីខ្ជិលលុយស្អីពីណាខ្ជិលលុយអីតោះអូខេឥឡូវខ្ញុំសូមបង្ហាញម៉ូតនេះម៉ូតរ៉ូបម៉ូតរ៉ូបចូលកម្មវិធីគូកំណត់ធម្មតាបានចាបន្តមកនេះរ៉ូបចារង្វាន់រ៉ូបទី2ណាចាគឺអាវគឺរ៉ូបធម្មតាចានេះនេះក្អាយស្វែកស្វែករ៉ូបស្វែកស្វែងបងប្អូនណាចាស្វែកស្វែកចាស្វែកស្វែកអូខេបើមិនទាន់ភីនលេខណាអូខេចាំតិចភីនតោះអូខេតើបងប្អូនសូមមើលសៀមងសៀសៀ10ដងខ្លួនឯងសៀ5ដងចូលគ្រប់ណាអញ្ចឹងឲ្យបងប្អូនដែលចូលលេខក្នុងនេះសៀ5 10ដងចោលខ្ញុំទៅណាសៀឲ្យមើលអត់អីទេណាសៀឲ្យមើលអត់អីដែរឲ្យតែបិទឡាយគេស្លាយយកអ្នកឈ្នះហើយណាសៀ5 10ដងចោលបង10ដងសៀខ្លួនឯង5ដងសៀចូលគ្រប់ណាហ្គេមនេះគឺស្រួលលេងណាលក្ខខណ្ឌរបស់ខ្ញុំគឺស្រួលណាចៃហ្វ្រីគឺស្រួលណាណា
សែ5ដកដកសែ15ដងចោលបងសំណាញ់តោះឥឡូវនេះគឺរង្វាន់រូបទី1បងណារូបរង្វាន់ទី1នេះរង្វាន់ទី1គឺរូបពណ៌លឿងចានេះគឺរង្វាន់ទី2ណារូបស្វែកស្វែកបងសំណាញ់ណារូបនេះដែរពាក់ទេពាក់ឡាយជួយបងប្អូនមើលហ្មងណារូបនេះដែរពាក់ទេរូបនេះពាក់ម្ដងទៅសិង្ហបុរីរូបនេះរូបនេះខ្ញុំពាក់ម្ដងទៅសិង្ហបុរីអារូបនេះពាក់ឡើងអាគីជភីហ៎អាគីជភីរបស់សិង្ហបុរីអាគីប្រចាំប្រទេសសិង្ហបុរីហ្នឹងណាអានេះខ្ញុំពាក់អានេះចាអាគីជភីខ្ញុំពាក់រូបនេះឡើងអញ្ចឹងរូបនេះខ្ញុំពាក់បានម្ដងគត់នៅសិង្ហបុរីណាអត់ដែរពាក់ទៀតទេអារូបនេះគឺពាក់លើកទី1នៅក្នុងឡាយតែម្ដងបងប្អូនណាពាក់លើកទី1ឡាយតែម្ដងតោះអញ្ចឹងបងប្អូនសែ5ដងជាការស្រេចណាសែមិនបាច់ខ្វល់បងសែសែចូលគ្រប់សែ15ដងសែចូលគ្រប់សែ15ដងសែចូលគ្រប់ប៉ុណ្ណឹងគឺបាត់ឡាយគឺអាចមានអត្ថភាពឈ្នះហ្នឹងបងប្អូនណាចានិយាយទៅមុនសម្លេងតាមក្រោយបងប្អូនហ៎និយាយមុនសម្លេងក្រោយមែនបងសំឡាញ់បងប្អូនស្ដាប់ដាប់ឮអត់និយាយមុនសម្លេងក្រោយមែន error មែនអូ my god អញ្ចឹងអូខេបងប្អូនមើលរូបនេះណាចាហ្នឹងរង្វាន់ទី1ឥឡូវមើលរង្វាន់ទី2គឺកាបូបញ៉ាំការបងប្អូនណារង្វាន់ទី2កាបូបញ៉ាំការបងសំឡាញ់តោះនេះអូខេអីយ៉ាអានេះរង្វាន់ទី2បងណារង្វាន់ទី2សែបងសែអត់តោះសែសែទៅចង់ដូរឲ្យសែច្រើននឹងគេវិញតោះសែបងសែតោះសែអូខេនេះរង្វាន់ទី2បងខ្ញុំបានរង្វាន់ទី2បងប្អូនមើលណាកាបូបណាបងណាអូខេសែបងម៉ាក់ជីជីសែពើមីសែ20ដងក៏បានដែរតោះសែ20ដងក៏បានដែរអរគុណណាសំណងចិត្តឲ្យសែ15ដងសែដល់20ទៀតអូបើលើសឲ្យទៀតលើសឲ្យទៀតណាជាទីស្រឡាញ់អូខេនេះរង្វាន់កាបូបបងណាអូហ៊ុយអាម្លេះអូស្អាម្លេះពេញនិយមណាឥឡូវកាបូបនេះកំពុងតែពេញនិយមពេញ Facebook ណាបងប្អូនណាចាកាបូបនេះកំពុងតែពេញនិយមពេញ Facebook ណាអូខេម៉ូតអូខេមកបងប្អូនមើលម៉ូតម៉ូតនេះពេជ្រសុទ្ធហ្មងណាចាកាន់ទៅចាអូយស្អាតម្លេះអស់ហ្មងអស់ដល់ទុកប្រើខ្លួនឯងណាអស់ហ្មងអស់ទៅគឺខ្ញុំដល់ទុកប្រើខ្លួនឯងមួយណាមានហ្មងគឺខ្ញុំអានេះ2កាបូបណាចាកាបូបគឺមាន2រូប2កាបូប2រាជនីស្បៃស5ណាអីអត់ត្រូវទេយក10នាក់ខ្ញុំយកអ្នកឈ្នះ10នាក់រូប2កាបូប2រាជនីស្បៃស6ណាចំនួន10នាក់បងប្អូនអ្នកឈ្នះរង្វាន់10នាក់ណាអ្នកឈ្នះរង្វាន់ថ្ងៃនេះមក10នាក់ចៃហ្វ្រីចំនួន10នាក់ណាចៃហ្វ្រីចំនួន10នាក់សែបងសែ5 10ដងក៏បាន20ដងក៏បានអូខេការស្មើសំណប់ចិត្តណាអូខេឥឡូវមើលកាបូបម្ដងទៀតបងប្អូនណាមើលកាបូបម្ដងទៀតចាមកលេងហ្គេមជាមួយខ្ញុំចាច់រូបហ្វ្រីចៃកាបូបហ្វ្រីរាជនីស្បៃសហ្វ្រីចំនួន10នាក់អូខេពីស្អីអូនស្ដីសំណប់ចិត្តអូខេឥឡូវមើលកាបូបបងណាសែបងសែកាបូបស្អាតអត់បងប្អូនកាបូបស្អាតអត់តោះកាបូបនេះស្អាតអត់មើលកាបូបស្អាតអត់តោះសុំសែ5 10ដង20ដងបងណានេះសែអត់ប្រវាក់លេងរតនៈសែចោសែ5 10ដង20ដងចោសែចូលគ្រប់ឲ្យទៀតរត់តល្អណាសែចូលគ្រប់ឲ្យទៀតរត់តល្អ10ដងខ្លួនឯង10គ្រប់ណា10ដងទៀតសែចូលគ្រប់សែចូលគ្រប់ឲ្យខ្ញុំ10ដងគឺរត់តល្អណាបងណាចាឥឡូវលេងឲ្យសែច្រើនបើមានលៀបឥឡូវមិនបាច់សែច្រើនអូនសែ20ដងចោណាសែ20ដង5 10ដង5 10ដង20ដងចាអូខេបងប៉ៅយក10នាក់ណារង្វាន់ទី1រូបអានេះរូបរង្វាន់ទី1អានេះរង្វាន់ទី2រូបដែលខ្ញុំលើកមិញរូបពណ៌ស
រង្វាន់ទី3រង្វាន់ទី4គឺកបោកកបោក2រាជនីស្បែកស6ណាបងប្អូនណាចាឆាតបងសំឡាញ់អតីតជនអតីតជនច្រើនច្រើនពេលបងសំឡាញ់អើយឈុត100ចូលស្តុកណាសរុបចូលស្តុកបងណាឈុត100ចូលស្តុកឲ្យបងសំឡាញ់តោះឥឡូវបងមើលលេខ្លួនក៏ចូលស្តុកដែរបងណាលេខ្លួនបញ្ចុះតម្លៃពិសេសបងលេខ្លួនបញ្ចុះតម្លៃពិសេសបងសំឡាញ់ណាតោះឥឡូវសូមមើលកបោកបងបងសំឡាញ់កបោកនឹងអត់ស្អីស្អីសូមចម្លើយពិតមួយមកនិយាយប្រាប់ភ្លាមមកសំឡាញ់កបោកនឹងអត់នេះឥឡូវស្អីឆ្លើយភ្លាមមកសំឡាញ់កបោកនឹងអត់ប្រាប់ត្រង់មកកបោកនឹងសំឡាញ់អត់មើលកបោកមើលកបោកនឹងបងប្អូនស្អីសំឡាញ់កបោកនឹងអត់សំឡាញ់កបោកនឹងអត់អូហូកបោកស្អាតអ្នកលក់ក៏សំឡាញ់ដែរកបោកនឹងស្អាតអត់អត់មានគ្រប់ស្អាត20ដងប៉ាមីអូ5 10ដង20មីអឺ5 10ដងទៅ20ដងទៅប៉ាមីតើឥឡូវសុំសួរបងប្អូនមើលកបោកនឹងស្អាតអត់ស្រឡាញ់អូយស្រឡាញ់សៀមួយទៅសំណប់ចិត្ត5 10ដង20ដងសំណប់ចិត្តតោះសៀដល់5 10ដង20ដងទៅកុំខ្វល់កុំគិតច្រើនណោះសៀយកកបោកសៀ5 10ដង20ដងទៅជួនកាត្រូវចោលបងប្អូនឈ្នះកបោកទៅសំណងពតមួយបើអាចមកយកដល់ក្រុមហ៊ុនក៏សប្បាយចិត្តដែរណាបងប៉ៅណាអ្នកឈ្នះកបោកអ្នកឈ្នះរូបឲ្យមកយកដល់ក្រុមហ៊ុនណាណាឲ្យគាត់មកយកក្រុមហ៊ុនឲ្យគាត់ថតជាមួយសម្រាប់ធម្មជាតិផងចែកកបោកពិតណាអត់ប្រវាទេក្រាន់តែសៀ20ដងតោះសៀ20ដងសំណប់ចិត្តខ្ញុំសៀដូចគ្នាដែរខ្ញុំសៀដូចគ្នាខ្ញុំឲ្យបងប្អូនមើលកបោកណាខ្ញុំកាន់កបោកជូនបងប្អូនមើលអូយម៉ូតលយម្លេះឥឡូវមើលម៉ូតមួយទៀតអត់ចង់មើលមួយទៀតអត់ចង់មើលកបោកមួយទៀតអត់អូខេខ្ញុំលើកកបោកមួយទៀតបងប្អូនមើលណាចាំតិចលើកមួយទៀតហេតោះកដុំឆាយផ្លាក់ទឹកហើយបងអូនតោះឥឡូវខ្ញុំលើកកបោកម៉ូតមួយទៀតបងប្អូនមើលហើយអត់លក់ទេបងប្អូនណាអត់លក់ទេគឺចែកហ្វ្រីសៀ20ដុល្លារអូនចែកហ្វ្រីតែនតែនតែបើតាមប្រហោងណានេះអឺអានេះក៏លុយដែរអូយអ្នកលក់ស្អាតជាងសរសើរណាស់អូហូមើលស្អាតម្ល៉េះតែនតែនតែនស្អាតអត់នេះស្អាតអត់និយាយតែស្អាតមួយទៅអូយលុយម្ល៉េះបុគ្គលិកខ្ញុំបានគ្រប់គ្នាអស់ហើយនៅតែមេទេញោមមានបានកបោកនឹងកាន់តែឥឡូវយកមកលេងហ្គេមបងប្អូនទៀតកបោកនឹងយកអត់ទាន់បានកាន់មួយទេចែកបុគ្គលិកអស់ហើយតែម្ចាស់មេអត់ទាន់បានមួយទេនេះឥឡូវស្អាតទេស្អាតទេនិយាយមួយម៉ាក់និយាយប្រាប់អូនមួយម៉ាក់ថាស្អាតនិយាយប្រាប់អូនមួយម៉ាក់ថាស្អាតអត់និយាយថាស្អាតអូនខឹងហូបងប្អូនថាមួយឈួតទេបើមិនស្អាតអញថាស្អាតម៉េចស្អាតតាស្អាតដល់បងប្អូនអូកាប់ចាំងភ្លើងឲ្យទៀតអូយកប់អត់ទេណែហ្វ្រីកបោកនឹងហ្វ្រីអត់លក់ទេសៀ20ដងអត់ប្រវាក់សៀ20ដងចោលបងណែចូលមើលសៀ20ដងចូលមើលសៀ20ដងបងសៀ20ដងសៀ20ដងខ្ញុំចង់ទៅយកកបោកនឹងលក់ថោកថោកបងប្អូនខ្ញុំនិយាយមែនបើខ្ញុំមានពេលណាស្អាតស្អាតអញ្ចឹងនេះយកមកលក់ធូធូថ្លៃថោកថោកបងប្អូនព្រមមិនឲ្យសប្បាយមិនតែបាត់មានពេលនិយាយមែនអត់មានពេលទេបងប្អូនអត់មានពេលសោះហ្មងរវល់ខ្ញុំឃើញស្អាតស្អាតអញ្ចឹងណា
យកលក់ថោកថោកបងប្អូនបានកាន់ប្រោកនេះល្អម្លេះស្អាតទេអឺគេត្រូវចិត្តគេទេអាទី1អាទី2មួយណាស្អាតជាងអឺដល់ពេលលេងហ្គេមឈ្នះចាំមើលចាំពេលចាំមើលដល់ពេលគេលេងហ្គេមឈ្នះហាដល់វគ្គគេដដើមគេចាក់គេថាខ្ញុំឈ្នះរង្វាន់នេះបងខ្ញុំចង់បាននេះខ្ញុំចង់បានរោបអូខ្ញុំចង់បានកាបូបមិនដឹងទេតើឲ្យគេឲ្យឈ្នះឈ្នះទៅគេឲ្យឈ្នះឈ្នះទៅណាបងប្អូនណាអាលីរាយ៉ាងកុំភ័យបើមាសសំណាប់ចិត្តណាបើមិនត្រូវកាបូបក៏ត្រូវជារាជនីស្បាយសរទៅបើយកទៅបើមាសយកទៅ1 2 3 4 5អូខេតោះអូខេខ្ញុំឲ្យបងប្អូនមើលកាបូបអាមុនវិញឥឡូវខ្ញុំសួរបងប្អូនកាបូបមុនកាបូបក្រោយស្រឡាញ់មួយណាតោះឥឡូវពីរនេះមួយណាស្អាតឆ្លើយភ្លាមមកខ្ញុំមើលសិនអានេះនៅក្នុងវាយ៉ាងម៉េចណាចាអត់បានលក់អត់បានដូចទេអូទៅទិញគូស៊ីដល់ហាងហ្មងអរគុណបងសំឡាញ់ចាអូអានេះគេបើកចេះអូដៃគេចាំបងអូនឈប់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 ដាក់ដៃសិនអូបងពៅនេះគាត់ខំមកខ្ញុំមានការអីណាតោះអានេះមានដៃយួរណាឡងនេះក្រែមដល់ហ្វូនតូចជំនួសហ្វូនតូចអូខេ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 អូយសិអាលើឲ្យ30ដងទៀតសំណប់ចិត្តអាលើមើលកាត់សេចក្តីបងប្អូនមួយណាស្អាតជាងពីហ្នឹងអានេះធំដាក់មហោបានច្រើនពេលទៅញ៉ាំការអានេះកាន់តែខាតណាប៉ុន្តែអានេះខ្ជូតខ្ញុំឆ្លាញ់អានេះឥឡូវបងប្អូនឆ្លាញ់មួយណាសៀបងមិនបាច់ខ្វល់មិនបាច់ខ្វល់ថាសៀឲ្យត្រូវអង្គុយមើលមិនបាច់សៀអូន20ដងសៀឲ្យអ្នកលក់15ដងទៅ20ដងសៀឲ្យបាទត្រូវរង្វាន់គេឆាទៅហើយណាបងណាស្ដាប់បងម្ដងទៀតលក្ខខណ្ឌនៃការលេអបបាអីបងសៀឲ្យខ្ញុំ5 10ដង20ដងចោលទៅបងសៀឲ្យបងនៅអង្គុយមើលក៏មើលបងអត់អង្គុយមើលក៏អត់អីដែរតែនៅពេលដែលឈ្នះរង្វាន់គេតាក់ទោទៅបងប្អូនណានៅពេលដែលបងប្អូនឈ្នះរង្វាន់គេនឹងតាក់ទោទៅបងប្អូន account ពើមាសតាក់ទោទៅបងប្អូនណាពេលដែលបងប្អូនត្រូវរង្វាន់ account ពើមាសនឹងឆាទៅបងប្អូនថាបងប្អូនជាអ្នកឈ្នះរង្វាន់ហើយណាអញ្ចឹងអត់ប្រាកដទេសៀអូន20ដង5 10ដងក៏បាន20ដងចោលទៅណាសៀមិនបាច់មើលក៏បានដែរណាសៀមិនបាច់មើលឯងបងសៀយកសៀយកសៀយកឥឡូវខ្ញុំសង្ស័យបងប្អូនភ្លេចរូបបាត់ទៅហើយរូបនេះក៏ឈ្នះដែរបងណារូបនេះក៏ឈ្នះរង្វាន់ដែរណាកាបូបនេះក៏ចែកហ្វ្រីដែរសៀបងសង្ឃឹមថាបងប្អូននឹងខ្ញុំអត់ដឹងថាបងប្អូនណាទេដែលជាម្ចាស់កាបូបកាបូបសកាបូបមាសណាខ្ញុំមិនដឹងថាបងប្អូនណាទេដែលជាម្ចាស់កាបូបសកាបូបមាសឥឡូវខ្ញុំឲ្យបងប្អូនមើលម្ដងទៀតស្រឡាញ់មួយណាខ្ញុំស្រឡាញ់កាបូបមាសអានេះបងប្អូនមើលកាបូបមាសម្ដងទៀតនេះកាបូបមាសណាខ្ញុំឲ្យបងប្អូនមើលចិត្តនេះគឺដៃកាន់ឡើងខ្ជូតអូយខ្ជូតម្លេះនេះដៃកាន់ណាកាបូបពណ៌មាសអូមានអ្នកស្រឡាញ់ពណ៌សហើយតោះសៀកសៃខាប់សិនខ្ញុំជាម្ចាស់កាបូបពណ៌មាសអូលក់អត់លក់ទេសម្រាប់ចិត្តគឺហ្វ្រីសម្រាប់អ្នកឈ្នះរង្វាន់សៀកណានេះគឺរង្វាន់កាបូបមាសអូមានអ្នកសរសេរថាខ្ញុំស្រឡាញ់កាបូបមាសហ่ะអូនស្រឡាញ់មាសអូឥឡូវនេះកាបូបសនេះគឺកាបូបសណាអូស្ដីបន្តីនេះគឺកាបូបសមានដៃខ្ជួរដូចគ្នាប៉ុន្តែពណ៌ប្រាក់ណា
អូសេអាចារ្យចូលក្រុម20ដងទៀតសំណប់ចាត់នេះគឺពណ៌ប្រាក់ណាឥឡូវបងប្អូនស្រឡាញ់ពណ៌ប្រាក់ឬក៏ពណ៌មាសណាសេអាសរសេរ caption ថាពណ៌មាសហេអូខេនេះគឺកាបូបប្រាក់ចានេះគឺកាបូបមាសចាចាំមើលអ្នកណាជាម្ចាស់កាបូបប្រាក់អ្នកណាជាម្ចាស់កាបូបមាសបងប្អូនអ្នកឈ្នះកាបូបអមយោដល់ក្រុមហ៊ុនណាអមយោដល់ក្រុមហ៊ុនណាហើយស្អែកបងខ្ញុំឡាខ្ញុំមានកាបូបជួយបងប្អូនលេងទៀតបងប៉ៅអ្នកឈ្នះកាបូបត្រូវមកយកនៅក្រុមហ៊ុនណាអានេះគឺកាបូបមាសនេះគឺកាបូបប្រាក់អូខេឥឡូវដល់វគ្គអ្នកលក់លក់បងប្អូនសៀចោលទៅណាបងប្អូនសៀចោលបងសំឡាញ់សៀចោលឥឡូវអត់តន់អស់ចិត្តទេសូមលើកបន្ថែមទៀតខ្ញុំមើលកាបូបអីទៀតខ្ញុំទៅត្រូវទៅកាបូបខ្ញុំប្រើទៅខ្ញុំយកទៅលេងហ្គេមអស់ឥឡូវហើយឥឡូវឲ្យលេងអីទៀតឥឡូវកំពុងងាកមើលឆ្វេងស្ដាំឆ្វេងស្ដាំរាជនីស្បៃសស្រឡាញ់អត់ចោះរាជនីស្បៃសខាត់ស្បៃសសាហាវណាស្រឡាញ់អត់ស្រឡាញ់អត់បងប្អូនស្រឡាញ់អត់រាជនីស្បៃសចាតែសៀបងប្អូនណាសៀកុំខ្វល់សៀ15ដង20ដងចោលទៅណាបងប្អូននឹងអាចខ្លាចទៅជាម្ចាស់កាបូបមាសឬក៏កាបូបប្រាក់ណាកាបូបមាសឬក៏កាបូបប្រាក់អូយខ្ញុំស្រឡាញ់ម្ល៉េះចាកាបូបមាសឬក៏កាបូបប្រាក់នឹងខ្លាយទៅជារបស់បងប្អូនចាសៀបងប្អូនណាកុំខ្វល់កុំគិតច្រើនយកមកតែខំនឹងកាបូបខ្លួនឯងញ៉ាំការក៏យកមកលេងដែរឥឡូវឯងខ្ញុំកាបូបកាន់ញ៉ាំការបានតែម្ដងគត់ឥឡូវកាបូបញ៉ាំការនេះខ្ញុំសុំលេងឲ្យស្អែកចានេះតែតែតែអានេះកាបូបញ៉ាំខ្ញុំផ្ទាល់ខ្ញុំញ៉ាំការខ្ញុំកាន់បានម្ដងគត់ឥឡូវស្អែកខ្ញុំលេងហ្គេមអានេះណាតែនេះថ្ងៃស្អែកចុះនេះស្អាតអត់ចុះសរសើរតែកាបូបនេះអត់សរសើរកាបូបអូននេះនេះកាបូបអូនផ្ទាល់អានេះកាបូបអូនផ្ទាល់ស្រឡាញ់អត់ចាស់នេះកាបូបអូនផ្ទាល់ស្រឡាញ់អត់ចាស់កាន់បានម្ដងគត់អេណូកាន់បាន2ដងកាន់ថ្ងៃទៅទទួលពៀនម្ដងញ៉ាំការពួកម៉ាក់ញុំប្រហែលជាថ្ងៃមុនម្ដងទៀតណាឥឡូវកាបូបនេះស្រឡាញ់អត់កាបូបខ្មៅនិយាយមកបើស្រឡាញ់ខ្ញុំឲ្យលេងហ្គេមមិនស្អែកចង់បានរាជនីស្បាយសសៀបងកំលៀងសៀ20ដងចាស់បងចំនួន10នាក់ណាចំនួន10នាក់មាន2នាក់ឈ្នះរោប2នាក់កបោប6នាក់ទៀតឈ្នះរាជនីស្បាយសតោះឥឡូវមានអ្នកស្រឡាញ់កបោខ្មៅអត់បើមានអ្នកស្រឡាញ់កបោខ្មៅខមមិនថាស្រឡាញ់មួយមកស្អែកខ្ញុំលេងហ្គេមឈ្នះកបោខ្មៅកបោខ្ញុំផ្ទាល់ខ្លួនឯងហ្មងកាន់បាន2ដងគត់ចាកបោនេះកាន់បាន2ដងគត់ខ្ញុំលេងហើយខ្ញុំទៅរុករើមើលខ្លួនឯងមានកបោអីទៀតអត់បើមានខ្ញុំយកមកលេងទៀតតែបងប្អូនណាខ្ញុំណានិយាយថាកណិតថោកក្រិតខ្ញុំថោកណាតិចថាស្បែកជើងក្អាកាបូបណាខ្ញុំដឹងថាខ្ញុំមានអីខ្លះខ្ញុំមិនដឹងទេខ្ញុំចេះតែទិញប៉ុន្តែមិនដឹងថាខ្លួនឯងមានអីខ្លះមិនដឹងទេប៉ុន្តែខ្ញុំងាកខ្វាច់មិនសើមិនសើថ្ងៃនេះខ្ញុំឃើញនៅក្នុងទូខ្ញុំឃើញកាបូបនេះខ្ញុំយកទៅកាន់ញ៉ាំការនេះណាអញ្ចឹងអាកាបូបនេះខ្ញុំកាន់បាន2ដងបើស្រឡាញ់ស្អែកលេងហ្គេមគ្នាកាបូបនេះស្រឡាញ់សៀបងសៀសៀ20ដង20ដងសៀ20ដង20ដង20ដងមកណាចាបើបានទាំង2រត់តល្អអូយសំងប់ចាស់ចែកគ្នាបើមានអូយបើបានទាំង2រត់តល្អសៀ20ដង20ដងណាកុំខ្វល់បងកុំខ្វល់សៀ20ដង20ដងចោលទៅណាសៀ20ដង20ដងចោលនេះកាបូបនេះសុំថ្ងៃស្អែកណាកាបូបនេះសុំលេងថ្ងៃស្អែកចាកុំបារម្ភថាបលីណាប្រើបានតែ2ដងទេជម្រាបលាស្អែកលេងហ្គេមនេះស្អែកលេងហ្គេមឈ្នះក្របអេក្របោបឈ្នះកាបោបខ្មៅនេះថ្ងៃស្អែកតើថ្ងៃនេះត
តាឥឡូវសំណប់ចិត្តមើលកាបូបនេះវិញម្ដងទៀតខ្ញុំឲ្យបងប្អូនមើលព្រោះអីខ្ញុំស្រឡាញ់ពណ៌មាសពណ៌មាសស្អាតណាស់ណាបងប្អូនតើអត់ពណ៌មាសស្អាតណាស់អឺហឺពណ៌មាសស្អាតណាស់ព្រោះពណ៌ប្រាក់វិញពណ៌ប្រាក់នេះក៏ស្អាតដែរណាពណ៌ប្រាក់នេះក៏ស្អាតដែរគ្រាន់តែសែ20ដង20ដង20ដងទេណាសែ20ដង20ដងសែចូលគ្រប់ណាសែ20ដងចូលគ្រប់សែ10ដងខ្លួនឯង10ដងចូលគ្រប់ទៅបងប្អូនណាសែចូលគ្រប់ផងសែខ្លួនឯងផងណាសែខ្លួនឯងផងសែចូលគ្រប់ផងឲ្យបាន20ដងមកណាសែខ្លួនឯងផងសែចូលគ្រប់ផង20ដង20ដងណាបិទឡាយសិលិតយកអ្នកឈ្នះចំនួន10នាក់បិទឡាយសិលិតយកអ្នកឈ្នះចំនួន10នាក់ចាំមើលអ្នកណាជាអ្នកណាជាម្ចាស់កាបូបមាសហើយយើងចាំមើលអ្នកណាជាម្ចាស់កាបូបប្រាក់បងប៉ៅណាកាបូបមាសកាបូបប្រាក់ឲ្យទៅយកក្រុមហ៊ុនអ្នកណាឆ្លាញ់កាបូបមាសអ្នកណាជាម្ចាស់កាបូបមាសហើយអ្នកណាជាម្ចាស់កាបូបប្រាក់ណាសែបងសែសែសែ10ដងខ្លួនឯង10ដងគ្រប់ណាសែចូលគ្រប់ផងសែខ្លួនឯងផងណាសែកងពណ៌កងកឹកឥឡូវដល់វគ្គអ្នកលក់ម្ដងណាសូមណែរូបរូបនេះក៏ឈ្នះដូចគ្នាណានេះក៏ឈ្នះរូបដូចគ្នាអានេះគឺរូបធម្មតានេះគឺរូបធម្មតាពាក់នៅទេណានេះរូបកលុងខុកអលុងខុកអលុងអលុងអលុងណារូបអលុងអលុងពាក់នៅទេធម្មតារូបអលុងអលុងពាក់នៅទេធម្មតាក៏ឈ្នះរូបដូចគ្នារាជនីស្បាយសធានាតើបងប្អូនប្រាហើយស្បាយសមិនសមិនយកលុយធានាជូនចំនួន6អ្នកឈ្នះរាជនីស្បាយស6អ្នកទៀតណារាជនីស្បាយសឈ្នះ6អ្នកទៀតបងប្អូនកក់ផងណារាជនីស្បាយសឈ្នះ6អ្នកទៀតរាជនីស្បាយសធានាតើបងប្អូនខាត់ហើយសមិនសមិនយកលុយបងប្អូនធានាជូនណាមិនសមិនយកលុយឯងធានាជូនអ្នកលក់ធានាជូនឥឡូវដល់វគ្គខ្ញុំលក់ដូរឈុត100ចូលស្តុកហើយណាសមាជិកតំណាងចាយចាយតែដៃអសាតទៅណាឈុត100ចូលស្តុកណារាជអចលំខុសសម្ដេចតិចរបស់ក្រុមហ៊ុនមកធម្មជាតិមិនចូលគ្នា1 2 10 5កាក់1 2 10 5កាក់1 2 10 5កាក់8មុខតម្លៃ100ឡានលក់ជូនបងប្អូនឥឡូវបើកលក់វិញបងប្អូនណាក្រុមហ៊ុនបើកលក់វិញឯងឥឡូវខ្ញុំសូមបង្ហាញជូនឈុត100មានឯខ្លះបងប្អូនក៏សួរគាត់ឃើញបងប្អូនខមមិនចាយខ្ញុំសូមឈុត100ចាយខ្ញុំសូមឈុតឲ្យសូមឈុត100សូមឈុត100គាត់ចេះតែឆ្ងល់គាត់ថាឈុត100នឹងស្អីណាគាត់សួរថាឈុត100នឹងស្អីបាទម្នាក់ជ្រួលជ្រើមយកម៉េចណាឈុត100វាអស់ចាមិនឈុត100បានគ្រប់មុខបងអូឈ្នះចង់បានរោមណោះរាជនីស្បាយសប្រាហើយល្អណាស់អូសឹកនេះតនីជូនសំណប់ចិត្តរាជនីស្បាយសតនីតបងប្អូនខាត់ហើយគឺសតនីជូនធានាជូនណាបងប្អូនណារាជនីស្បាយសខាត់សខាត់សខាត់សចាសែកំពុងឡាយនៅបងចាអលលក្ស្មីត្រូវប៉ាមីចាតោះហេឡូអាអាសេនីអូតោះអាឡៃយូសបង្ហាញប្រម៉ូសិនឈុត100មានឯខ្លះឈុត100មាននេះរាជនីស្បាយសមួយម៉ាសរ៉ាជាបានជួយមួយធានាថាបាត់ហ្មងណាធានាជូនម៉ាសរ៉ាបកាយមួយចាំតិចបងឡឹងយកជើងម៉ាញមួយបងបងឡឹងប៉ារាជនីស្បាយសមួយម៉ាសរ៉ាមួយក្រែមអอร์แกนิกមួយ BB ครีมកាពេកដាក់ថ្ងៃមួយឡេមេជីកមួយសាប៊ូអូលីវមួយសេរ៉ូមសាច់ចាំចូលស្ទឹកបងណានេះខ្ញុំរាប់សិនបងម៉ានេះ1 2 3 4 5 6អោហើយមានឯខ្លះទៀតអូសេរ៉ូមសាច់ចាំបងណាសេរ៉ូមសាច់ចាំចូលស្ទឹកហើយ
ផ្លាស់ប្ដូររូបរាងសេរ៉ុងសាច់ចាំ1ហ្វងកាកឡា1ហើយអស់ណាបងប្អូនហ៎វិញណាតណៃទៀត58មុខណាបងប្អូន8មុខណាមើលណាបងប្អូនណាអត់គ្រប់8មុខតវ៉ាអ្នកលក់បង8មុខបងសំឡាញ់ទាំងអស់8មុខបងសំឡាញ់ណាអូខេចូលមកលឹមដាក់ខ្ញុំតិចតើឥឡូវខ្ញុំលើបងប្អូនមើលម្ដងទៀតឈុត100មានចំនួន8មុខគិតទៅមួយមុខតម្លៃ12ដុល្លារ5កាក់12ដុល្លារ5កាក់12ដុល្លារ5កាក់តោះឥឡូវតោះតោះតោះនេះហ្វុងកាកាឡាតនីជូណាដោះមុខសបាត់ស្នាមបាត់មុនដោះខ្លួនបាត់សង្វា1 20ដុល្លារឲ្យ1សាប៊ូអូលីវស្ដាច់សាប៊ូមកដុំ10ដុល្លារឲ្យ1ក្រែមអកនិកក្រែមជាបាវមាត់1ដើម30ដុល្លារឲ្យ1 3ឡេមេជីកជាបាបញ្ហាមុខគ្រប់ប្រភេទ1 50ដុល្លារឲ្យ1 4សេរ៉ុងសាច់ចាំស្ដាច់សេរ៉ុងមកណាសេរ៉ុងនោះដាក់ទៅគឺបាត់ជ្រួយហ្មងណាសេរ៉ុងនោះល្អមែនតែធានាជូនបងប្អូនប្រាហើយដល់ជាប់ចិត្ត180ដុល្លារមួយទៀត1 2 3 4 5 5ហើយ BB ក្រែមការពារអំណាចថ្ងៃមកណា BB ក្រែមការពារអំណាចថ្ងៃប្រាបានទាំងប្រុសទាំងស្រីចំនួនម្សៅទ្រាប់ចំនួនម្សៅផាត់បាន1 30ដុល្លារមួយ1 2 3 4 5 6 6ហើយរាជនីស្បៃសតនីថាខាត់ហើយសមិនសមិនយកលុយបង7 1 25ដុល្លារទី7ទី8ម៉ាសារ៉ាជាបាជ្រួយម៉ាសារ៉ាជាបាជ្រួយតនីថាបាត់ហ្មងមកណា140 140ដុល្លារមួយទៀត8មុខទាំងអស់នេះតម្លៃតែ100ដុល្លារបងចាទាំងអស់នេះតម្លៃ100ដុល្លារបងសម្លាញ់ណារួមរាល់ទាំងអស់គ្នាបងចូលស្តុកឲ្យបងចូលស្តុកឲ្យបងសម្លាញ់ណាដាច់ស្តុកយូរហើយដាច់ស្តុកយូរដែរបងប្អូនរងចាំណាបងប្អូនរងចាំយូរហើយដាច់ស្តុកឥឡូវចូលស្តុកហើយណាចូលស្តុកបងសម្លាញ់រួមរាល់ទាំងអស់គ្នាដើម្បីកុំឲ្យអស់ស្តុកតន់ម៉ាស់ក៏ល្អប្រើដែរនិយាយទៅផលិតផលសម្រាប់ធម្មជាតិសុខតែល្អទាំងអស់អរគុណសុខនៃសំណប់ចិត្តអរគុណអតីតជន100ហ្មងឈុត100មិនមែនសំណប់ចិត្តប្រាប់ភ្លាមហ៎គ្រាន់តែឲ្យ feedback ដឹងតែអតីតជនឈុត100ហ៎ណាឈុត100ជាឈុតដែលបងប្អូនសំណងពោឈុត100ជាឈុតដែលបងប្អូនសំណងពោឥឡូវទិញឥឡូវបើកលក់ជូនបងប្អូនហើយណាឥឡូវបើកលក់ជូនបងប្អូនឈុត100ណាអញ្ចឹងខ្ញុំសូមបង្ហាញជូនបងម្ដងទៀតឈុត100មានអ្នកខ្លះតោះឈុត100មានម៉ាសារ៉ាជាបាជ្រួញ1 140ដុល្លារឲ្យ1រាជនីស្បៃសខាត់ឲ្យធានាស្បៃសមិនសមិនយកលុយបង1 25ដុល្លារឲ្យ1ទៀត2សេរ៉ុងសាច់ចាំសេរ៉ុងខូឡាជែនផ្លាប់ដោររូបរាងថ្មីបងណាសេរ៉ុងសាច់ចាំសេរ៉ុងខូឡាជែននេះផ្លាប់ដោររូបរាងថ្មីហើយចាណាធានាថាបងប្រាឲ្យស្រឡាញ់ណា180ឲ្យ1ទៀតទី3 4ហ្វងកាកឡាប់ដោះមុខកសោបាត់មុនបាត់ស្នាមណា1 20ដុល្លារឲ្យ1បួនឯណា5 BB ក្រែមការពារអំណាចថ្ងៃ30ដុល្លារមួយទៀតទី5ក្រែមអកនិកក្រែមធម្មជាតិទី6សាប៊ូអូលីវទី7ចុងក្រោយឡេមេជីកបងប្អូនណាឡេមេជីកជាបាបញ្ហាមុខគ្រប់ប្រភេទឡេមេជីកជាបាបញ្ហាគ្រប់ប្រភេទ50ដុល្លារចុងក្រោយមកឈុតទាំងអស់នេះតែ100ដុល្លារបងណាទាំងអស់នេះតែ100ដុល្លារទេបងស្រឡាញ់ប៉ុន្តែក្រែមអកនិកអស់ហើយណាបងណាក្រែមអកនិកអស់ស្តុកហើយអញ្ចឹងជំនួសដោយហ្វូងកាកាឡាវិញណាបងណាក្រែមអកនិកអស់ស្តុកហើយអញ្ចឹងជំនួសដោយហ្វូងកាកាឡាវិញបងស្រឡាញ់ណានេះទាំងអស់នេះតម្លៃតែ100ដុល្លារទេបងស្រឡាញ់ណាឃើញអត់អ្នកលក់កាន់អត់ចង់អស់ទេណាអ្នកលក់កាន់អត់ចង់អស់ទេបងប្អូនរស់រានទាំងអស់គ្នាប្រម៉ូសិនឈុត100នៅសល់9ថ្ងៃទៀតបង9ថ្ងៃទៀតបងសម្លាញ់ណាប្រម៉ូសិនឈុត100លក់តែ9ថ្ងៃទៀតទេលឿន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 បងតោះ
100លក់តែ9ថ្ងៃទៀតទេណាលក់តែ9ថ្ងៃទៀតទេបងឃើញណាឈុត100មានទាំងអស់ហ្នឹងទាំងអស់នេះគឺឈុតខុសស្មិចតិចប្រម៉ូសិនជូនបងតែ100ឡាទេលក់9ថ្ងៃទៀតទេណាសូមដាក់ចុះវិញតោះឥឡូវប្រហែលឈុត100ជួយបងប្អូនម្ដងទៀតលក់តែ9ថ្ងៃទៀតទេលេមេជីក1សាប៊ូអូលីវ1ក្រែមអូគានិក1បេប៊ីគ្រីម1ហ្វូមលាងមុខ1សេរ៉ូមខូឡាជែន1រីជនីស្បែកស1ម៉ាសការ៉ា1អរគុណសុកណៃម៉ាស់ក៏ល្អប្រើដែរនិយាយទៅល្អប្រើទាំងអស់តែម្ដងណាចានិយាយទៅគឺល្អប្រើទាំងអស់ឈុត100គឺជាឈុតដែលបងប្អូនស្រឡាញ់ណាឈុត100ជាឈុតដែលបងប្អូនស្រឡាញ់ជាទីពេញចិត្តណាកប់សេរីកប់សេរីកប់សេរីបងណាបងប្អូនកុំតម្លាក់លេខទូរស័ព្ទបងសំឡាញ់កុំតម្លាក់លេខទូរស័ព្ទបងសំឡាញ់ណាខ្លាចចោលតាក់ទោសទៅបងប្អូនណាបងណាឈុត100លក់តែ9ថ្ងៃបងលក់តែ9ថ្ងៃបងសំឡាញ់លឿនលឿនអ្នកគ្នាណាប៉ុន្តែឈុត100បើសិនជាបងប្អូនយកទៅប្រើប្រាស់ធ្វើទុកណាតើបតែទិញរួចឈុត100ហ្នឹងកុំអីទិញទៀតហើយសំលុយអត់ទាន់គ្រប់អរគុណសុកណៃឃើញអត់អាទេជនដែលគាត់ធ្លាប់ប្រើឈុត100ហើយគឺគាត់ទិញទៀតហ្វូមមុខដោះហើយទុនមុខទុនមុខអត់អីគេឡើងខ្លាញ់ទេអូអរគុណសុផាន់មីមីសំណប់ចិត្តហ្វូមហើយនឹងអូលីវគឺឯកទេសមិនបាក់ខ្លាញ់មុខបងណាអោបងប្អូនឃើញសរោបខ្ញុំទាំងអស់នោះមាញ់ខាងក្រៅហ្នឹងគឺសិតតរោបខ្ញុំទិញមកទាំងអស់ខ្ញុំមិនដឹងថារោបណាដែលខ្ញុំត្រូវដាក់លេងហ្គេមទៀតទេអារោបដែលមើលឃើញមែនពណ៌ផ្កាជុកមាញ់ហ្នឹង100ជាងអត់ត្រូវតែអត់ដឹងថាលេងហ្គេមឬអត់ទេល្អប្រាទាំងអស់បងស្មៃអូឈុត100ធានាជូនណាឈុត100ធានាជូនបងប្អូនចាឈុត100ធានាជូនបងប្អូនសំណាប់ចិត្តតោះអូខេអញ្ចឹងខ្ញុំបញ្ជាក់ជូនណាឈុត100លក់ជូនបងប្អូនតែ9ថ្ងៃទៀតទេណាលក់ជូនតែ9ថ្ងៃទៀតទេបងសំឡាញ់លឿនលឿនទាំងអស់គ្នាសម្រុកទាំងអស់គ្នាណាសម្រុកទិញទាំងអស់គ្នាសម្រុកទិញទាំងអស់គ្នាតាឥឡូវខ្ញុំសុំសៀសិនសៀបងសៀចូលមើលសៀ20ដងផងណាចូលមើលសៀ20ដងផងឃើញលើមកឈ្នះរង្វាន់បងសំឡាញ់ណាបងប្អូនដែលចូលមើលនឹងសៀ20ដងផងឃើញលើបានឈ្នះរង្វាន់បងណាចាសៀ20ដងចោលបងសៀ20ដងចោលបងសំឡាញ់គីឡូឈ្នះរង្វាន់អូហឺគីឡូបានឈ្នះរង្វាន់កាបូបបងណាចាចូលមើលសៀ20ដងចោលផងគីឡូបានឈ្នះរង្វាន់កាបូបណានេះសៀ20ដងចោលផងបងសំឡាញ់គីឡូបានឈ្នះកាបូបនេះតោះសៀ20ដងចោលផងគីឡូបានឈ្នះរង្វាន់កាបូបបងណាកុំមើលលេងកុំមើលលេងសៀចោលវិញណាកុំមើលលេងបងសំឡាញ់កុំមើលលេងសៀចោលសៀចោលណានេះរង្វាន់កាបូបគ្រាន់តែបងប្អូនសៀគ្រាន់តែបងប្អូនសៀបងណាគ្រាន់តែបងប្អូនសៀគឺអាចឈ្នះរង្វាន់កាបូបនេះណាអញ្ចឹងបងមើលកុំមើលចោលសៀ20ដងផងសៀ20ដងចោលបងសំឡាញ់នេះសៀ20ដងចោលដើម្បីឈ្នះរង្វាន់កាបូបបងណាកុំភ្លេចតោះសុំពេល2នាទីប្រាប់បងប្អូនចាខ្ញុំទិញឈុត152ហើយល្អប្រើហ្មងអអារីនអរគុណអារីនទិញទៅប្រផាសម្រាប់ធម្មជាតិល្អគ្រប់មុខអរគុណសុកណៃសំណប់ចិត្តអូយសំណប់ចិត្តអរគុណសុកណៃអរគុណចាតោះសូមពេល2នាទីណែនាំប្រាប់បងប្អូនរបៀបឈ្នះរង្វាន់កាបូបណាអត់ប្រហែលទេបងបងចូលមកមើលខ្ញុំឡាយបងសៀខ្ញុំ20ដងណាបងសៀខ្ញុំ20ដងបងអាចជាអ្នកឈ្នះកាបូបឯណាសៀខ្ញុំ20ដងផងបងបងសៀខ្ញុំ20ដងបងអាចនឹងឈ្នះកាបូបហ្នឹងឯងណាសៀអូន20ដងបងអាយនឹងខ្លាចជាអ្នកឈ្នះរង្វាន់កាបូបបងណានេះរង្វាន់កាបូបមាសក
ក៏បងប្រាក់នឹងអាចខ្លាយទៅជារបស់បងប្អូនគ្រាន់តែសែ20ដងចោល20ដងចោលអេរិចសែ30ដងទេសំណប់ចិត្តអរគុណបើមានមានអ្នកខ្លះសែឲ្យខ្ញុំ30ដងទៀតណា20ដងក៏បាន30ដងក៏បានបងណាចា20ដងក៏បាន30ដងក៏បានបងសម្លាញ់សែបងណាសែចោលសែចោលបងណាមើលខ្ញុំឡាយសែ20ដងសិនមុននឹងទិញផលិតផលណាមើលខ្ញុំឡាយបងសែ20ដងសិនមុននឹងទិញផលិតផលបងសម្លាញ់ប្រាប់ហើយប្រាប់ទៀតណាមុននឹងទិញផលិតផលឬក៏មើលលេងឬក៏អីក៏ដោយបងសែ20ដងសិនណាបងសែ20ដងសិនបងនឹងអាចខ្លាចជាអ្នកឈ្នះកបពណ៌មាសនេះណាអូហូសែរួចហើយចាសំណប់ចិត្តណាមុននឹងបងចាក់ចេញពីខ្ញុំបងណាមុននឹងបងចាក់ចេញពីការឡាយបងសែអូន20ដង30ដងសិនណាមុននឹងទៅណាមុននឹងបងទៅដើរលេងមុននឹងបងទៅហូបបាយមុននឹងបងទៅមុជទឹកមុននឹងបងគេងណាមុននឹងបងទៅបន្ទប់ទឹកណាបងសែអូន20 30ដងចោលសិនអរគុណពិសីណាអរគុណអរគុណយូរីតណាអរគុណបតីចាមុននឹងបងទៅចោលខ្ញុំអរគុណយុទ្ធចាអរគុណយុទ្ធមុននឹងបងទៅចោលខ្ញុំបងសែខ្ញុំ20 30ដងសិនបងណាបងសៀខ្ញុំ20 30ដងសិនបងអាយនឹងខ្លាចជាអ្នកឈ្នះកាបូបហ្នឹងណាកាបូបនេះអាយនឹងខ្លាចទៅជារបស់បងប្អូនខ្ញុំមិនដឹងថាកាបូបមាសឬក៏កាបូបប្រាក់ទេណាជាកាបូបមាសឬក៏កាបូបប្រាក់ណាជាកាបូបមាសឬក៏កាបូបប្រាក់ខ្ញុំមិនដឹងទេណាឲ្យតែបងសៀ20ដង30ដងចោលណាកុំខ្វល់កុំគិតសៀចោលសៀចោលទៅថ្ងៃស្អែកថ្ងៃស្អែកលេងហ្គេមឈ្នះកាបូបខ្ញុំផ្ទាល់ណាថ្ងៃស្អែកលេងហ្គេមឈ្នះកាបូបខ្ញុំផ្ទាល់នេះគឺជាកាបូបរបស់ខ្ញុំផ្ទាល់ណាដែលខ្ញុំកាន់បាន2ដងណាថ្ងៃស្អែកឈ្នះកាបូបខ្ញុំប្រើខ្លួនឯងផ្ទាល់តែម្ដងប្រើបាន2ដងមកសម្លាញ់ណាគឺកាបូបនេះតែម្ដងចាអូខេកាបូបនោះតែម្ដងឥឡូវបងមកមើលឈុតពិសេសចូលស្តុកហើយលេលៀបខ្លួនឲ្យសោះតោះលេទឹកអប់ចូលស្តុកបងសម្លាញ់ណាលក់បញ្ចុះតម្លៃពិសេសនេះលេទឹកអប់ចូលស្តុកបងសម្លាញ់ណាលេទឹកអប់ចូលស្តុកសៀបងសៀមុននឹងចាក់មុននឹងទៅចាក់អូនសៀអូនសិនណាក្រៃលោឈ្នះរង្វាន់រោបបងមិនរោបទេក៏កាបូបដែរណារោបនេះក៏ឈ្នះដូចគ្នាណារោបនេះក៏ឈ្នះដូចគ្នាដែរចំនួន10នាក់ណាចំនួន10នាក់អូខេឥឡូវសូមបង្ហាញឈុតពិសេសជូនបងប្អូនលេទឹកអប់ចូលស្តុកបងសម្លាញ់ណាលេទឹកអប់ធានាជូនជាប្រភេទដែលមានច្បាប់ពីក្រសួងសុខាភិបាលជាប្រភេទលេចិញ្ចឹមស្បែកឲ្យសបាល់សហាក់ងាយខ្មៅវិញឯងផលិតផលនេះពេលដែលបងប្អូនលាបហើយសត្រូវកម្ដៅថ្ងៃហើយมันងាយខ្មៅវិញឯងណាទោះជាត្រូវកម្ដៅថ្ងៃក៏អត់ឆាប់ខ្មៅដែរលេនេះបើសិនជាបងប្អូនលាបហើយសគឺសធានាជូនតែមួយទៀតបញ្ជាក់ជូនសបន្តិចបន្តិចសអន្សឹមសឹមបើសិនជាបងប្អូនចង់សលឿនសូមខាត់ជាមួយរាជនីស្បែកសណាបើបងប្អូនចង់សលឿនសូមខាត់ជាមួយរាជនីស្បែកសធានាថាសលឿនទាន់ចិត្តតែបើបងប្អូនលាបតលែងចាំរៀងយូរបន្តិចតែបើបងប្អូនខាត់រាជនីស្បែកសមកប្រាលេរឹតតែសលឿនណាអញ្ចឹងខ្ញុំសូមសាក់លេបងប្អូនមើលណាលេនេះ150ដុល្លារបងលេ150មកដល់50លេបបាន2ខែមកដល់50លេបបាន2ខែចុះនៅសល់តែ30ដុល្លារបងណាលេខ្លួនចុះតម្លៃនៅសល់តែ30ដុល្លារបងសម្រាប់ខ្ញុំលេបបងប្អូនមើលណាលេខ្លួន1សាក់150ចុះតម្លៃនៅសល់តែ30ដុល្លារទេលេបបងប្អូនមើលណាហើយនឹងជាប្រភេទលេទឹកអប់អត់បតាទេអត់បតាអត់ស្អិតទេចានិយាយចាំទៅលៀបទៅទុនស្បែកលៀបទៅសអបងណាអត់បតាអីបងសម្ដែងលៀបទៅចូលស្បែកលឿនហើយស្ងួតលឿនទៀតអត់ប្រហែលបងប្អូនលៀបគេងយប់ឯណាបងប្អូនខ្លះគាត់លៀបលេគាត់ថាប្រហែលលៀបគេងណាព្រោះអីលៀបទៅវាបតាវាស្អិតតែលេនេះគឺលៀបទៅមកស្ទុះចាប់ដើមចូលស្បែកអស់ហ្មងណាចាប់ដើមចូលស្បែកអស់
អត់ប្រហែលនឹងការលៀបទេគេងមកស្រឡាញ់គេងទាំងស្រស់ស្រាយតនីជូនថាលេនេះបងប្អូនលៀបទៅស្រស់ស្រាយណាតែប៉ុណ្ណឹងម៉ែអើយក្អូបម្លេះក្អូបណាស់លេទឹកអប់មកណាស់លេទឹកអប់នេះយ៉ាងណែសំណប់ចាត់អូយូរីស្ដីបងក្អូបណាស់មកណាស់ក្អូបជំនួសទឹកអប់លេនេះលៀបហើយមិនលៀបទឹកអប់ទេលេនេះលៀបហើយមិនលៀបទឹកអប់ទេលៀបនៅក្បែរប្តីប្តីស្រឡាញ់ងប់ចោលហ្មងណាលេនេះលៀបហើយទៅអប់ប្តីប្តីអត់លេងវិញទេតនីជូនតនីថាលៀបហើយក្បែរប្តីរហូតអោះច្រឡំប្តីក្បែររហូតចាលៀបហើយប្តីនៅក្បែររហូតព្រោះឯងក្អូបក្អូបបងណាក្អូបក្អូបមែនតើបងសំឡេងក្អូបមែនតើឥឡូវខ្ញុំលៀបមកខាងទៀតបងប្អូនមើលណាចាលេហ្នឹងអូហូក្អូបម្លេះចាលៀបទៅទាន់បានឡាយហ្នឹងចាំយប់ចាំឲ្យប្តីលៀបទៀតតែមិនដឹងថាយប់ហ្នឹងប្តីខ្ញុំលៀបលេខ្ញុំអត់ទេខ្លាចតែស្វឹងព្រោះអីយប់មិញស្វឹងយប់មិញស្វឹងនេះអាវ៉ាន់តពីតពីហ្នឹងប្តីខ្ញុំអ្នករើតាអាវ៉ាន់តពីតពីហ្នឹងប្តីខ្ញុំអ្នករើបោះចោលយប់មិញគាត់រើបោះចោលតាំងទូសັບទាំងឲ្យគាត់បោះចោលពេញនឹងគាត់គាត់ស្វឹងហើយគេអញ្ចឹងស្វឹងពេកស្វឹងច្រើនពេកយកមិញខ្ញុំថតរឿងបន្ទប់ក្រោយមកដល់បន្ទប់មុខវិញគាត់ដេកសមុកកខលហើយគាត់រើបោះចោលអវ៉ាន់ពេញនឹងទាំងអស់ចាំមើលយកណត់ឲ្យផឹកឯងនៅលៀបលេខ្ញុំលោកប្តីប្រើប្តីលៀបលេខឲ្យយកនឹងហាមផឹកប្រាប់ឲ្យហើយខាក់ឆាតប្តីសិនណាបងណាលេគឺលៀបចោលសាច់បងប្អូនល្អលៀបចោលសាច់បងប្អូនល្អហើយធានាជូនថាក្អូបណាបងណាលេនេះលៀបហើយមិនបាច់បាញ់ទាំងអស់ទេឆាទៅរកប្តីសិនយប់នឹងហាមផឹកនៅលៀបលេឯប៉ុនទៅរកប្តីសិនប្រាប់ប្តីថាយប់នឹងហាមឲ្យផឹកឯនៅលៀបលេឯប៉ុនលៀបបន្ថែមទៀតណាលៀបបន្ថែមទៀតអាលោកប្តីយប់ណត់ឲ្យផឹកណាហាមស្វឹងនៅលៀបលេឯប៉ុនបានអញ្ចឹងបាយបាត់បាញ់យាយច្រើនលៀបត្រង់ទៀតលៀបត្រង់ទៀតបងប្អូនណាលៀបត្រង់ទៀតលេចូលស្តុកហើយចូលតម្លៃពិសេសបងចូលតម្លៃពិសេសក្អូបម្លេះក្អូបណាបងណាចាក្អូបលេនឹងក្អូបបងសម្លាញ់ព្យាយាមគុកបានសម្រេចព្យាយាមឲ្យគេបងព្យាយាមឲ្យគេបងព្យាយាមសេះមែនបងសេះបងសេះបងសម្លាញ់ណាសេះបងសេះសេះគេលោឆ្នាំរង្វាន់បងណាសេះបងប្អូនចូលមើលខ្ញុំឡាយកុំមើលតទេបងណាសេះ20ដង30ដងចោលបងសេះ20ដង30ដងចោលតែបងណាគេលោបានឈ្នះកបោបងណាគេលោបានឈ្នះកបោបងសំឡាញ់ណាបងណាកុំមើលចោលកុំមើលចោលបងសំឡាញ់មើលសេះមើលសេះមើលសេះបងណាសេះ20ដងចោល30ដងចោលទៅគេលោឈ្នះរង្វាន់ណាបងណាអូហូចោលអស់លេងបងណាចោលខ្លួនអស់លេងចាអីចោលខ្លួនចោលស្បែកអស់លេងអត់បតាទេអត់ស្អិតទេណាបងណាអត់បតាអត់ស្អិតទេគឺស្រួលមែនតើចាវាស្រួលលៀបបងណាហើយសំខាន់វាមានទឹកអប់ចូលណាគឺមានទឹកអប់គឺមេទឹកអប់ទៀតលេហ្នឹងគឺលេប្រភេទមេទឹកអប់ហ្មងលេទឹកអប់ណាកាចម្លឹងចាបងរត់តាមមិនលៀបឲ្យដឹងឲ្យត្រូវហ្នឹងហើយបើមិនលៀបឲ្យនឹងត្រូវឲ្យគាត់លៀបលេខ្នងឲ្យអញ្ចឹងណាចាលេប្រមោសិនណាអត់មានការថែប៉ុន្តែការចោះតម្លៃចានសំណប់ចិត្តណានេះអត់មានការថែមទេប៉ុន្តែមានការបញ្ចុះតម្លៃពិសេស150បងណា150ចុះអសរ30ដុល្លារបងសំឡាញ់លេនេះគឺមានច្បាប់ពីក្រសួងសុខាភិបាលជាប្រភេទលេចិញ្ចឹមស្បែកឲ្យសឲ្យស្អាតណាឲ្យក្មេងជាងវ័យឲ្យសាច់ចាស់មិនងាយចាស់ចាជាប្រភេទលេបំបត្តិស្នាមចាជាប្រភេទលេជំនួយសាច់ជំនួយស្បែកណា150ចុះអសរ30បងសំឡាញ់ណាប
ងខ្ញុំបាត់ពីជំងឺរមាស់សាច់អុចអុចអស់រលីងហ្មងខ្ញុំញ៉ាំខូស៊ីអស់មួយកំប៉ុងមនុស្សកំសាររហូតសុស្ដីអរគុណសំណាប់ចិត្តថតមួយនៅស្ងៀមថតមួយសំណាប់ចិត្តសំណាប់ចិត្តថតមួយញឹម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 អរគុណសំណាប់ចិត្តអរគុណប៉ាមេតោះប៉ាម៉ោសិនឡេបងណាអត់មានការថែប៉ុន្តែការចុះតម្លៃច្រើនណាចុះតម្លៃច្រើនបងសំឡាញ់ណា150នេះយ៉ាឡេនេះយ៉ាណែតសំណាប់ចិត្តអាស៊ូស្ដីណាឡេនេះ150ចុះចុះ20ឡាសល់30បងណានេះ150បងណា150ចុះ20ឡាសល់តែ30ឡាបងអ៊ុក្រុមឆែតទឹកអូហូនិយាយថារូបរាងស្អាតម្លេះណារូបរាងប្រអប់បងណាបងមើលប្រអប់ណាណាបងមើលប្រអប់មើលការឌីហ្សាញគ្រាន់តែកាន់ឡេនេះក៏ស្រឡាញ់ដែរបងណាគ្រាន់តែកាន់ឡេគ្រាន់តែកាន់ប្រអប់ឡេក៏ស្រឡាញ់ដែរណា150ចុះនៅតែ30ចុះនៅសល់តែ30ដុល្លារបងណា1នៅសល់តែ30ដុល្លារបងលឿនលឿនណាបងណាលឿនលឿន1តែ30ដុល្លារទេបងសំឡាញ់លៀបបាន2ខែណាលៀបតិចលៀបច្រើនតាមបងប្អូនណាលៀបឆាប់អស់លៀបយូរអស់ហើយស្រេចតែបងប្អូនណាតាមបងប្អូនលៀបទេណាចា1ដប50ចុះនៅសល់តែ30ដុល្លារបងណាលឿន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 បង1ដប30អាមកដប50មួយដបធំនេះ50ដុល្លារ50ដុល្លារចុះនៅសល់តែ30ឯងកន្លះគីឡូបងតែបើឆ្លងទាំងអស់នេះ1គីឡូណាចំណុះកន្លះគីឡូ500ចា500ឯគេមើលសិន500មីលីលីត្របងណា500មីលីលីត្របងសំឡាញ់500មីលីលីត្របងសំឡាញ់ណាចា150ណាបងណា150ចុះនៅសល់តែ30ដុល្លារបងសំឡាញ់ចុះនៅសល់តែ30ដុល្លារលឿនលឿនបងសំឡាញ់ណាចាឥឡូវបងមកមើលរាជនីស្បៃសសម្រាប់បងប្អូនដែលចង់លៀប Play ឲ្យសលឿនប្រារាជនីស្បៃសតនីសលឿនឡេនឹងដាក់ជាកដោជូនមនុស្សជាស្រឡាញ់កាន់អលណាស់ត្រូវអូយត្រូវម្លេះណាដាក់ជាកដោជូនមនុស្សជាស្រឡាញ់ត្រូវណាជូនមនុស្សជាទីស្រឡាញ់ចាថ្ងៃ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 អឺអីគេគ្រីស្មាស់ណោះចាដាក់ចងបងបន្តិចមករួចណោះដាក់ចងលបងបន្តិចមករួចចាជូនមនុស្សជាទីស្រឡាញ់ឲ្យគាត់សសម្រាប់បងប្អូនដែលចង់បានស្បៃសលឿនប្រើជាមួយរាជនីស្បៃសខ្ញុំតនីតបងសលឿនណាប្រើជាមួយរាជនីស្បៃសតនីតស្អាតលឿនសលឿនអរគុណបងណែតចានេះអញ្ចឹងរាជនីស្បៃសក៏មានប្រម៉ូសិនជូនបងប្អូនដែរឥឡូវបងមើលដល់គ្នាណារាជនីស្បៃសក៏មានប្រម៉ូសិនជូនបងប្អូនដែរតែបងប្អូនដែលចូលមើលមានបានសេះនៅបងប្អូនដែលចូលមើលមានបានសេះនៅប្រយ័ត្នឲ្យបានរង្វាន់មកណាសេះអូន20 30ដងសិនប្រយ័ត្នឲ្យបានរង្វាន់បងណាបងប្អូនដែលចូលមើលនេះដែលកំពុងចូលមើលនេះមានសៀនៅសៀ20 30ដងចោលសិនបងណាសៀ20 30ដងចោលសិនប្រយ័ត្នអត់បានរង្វាន់ណាមើលគេឡាយខាតណាគេមើលអ្នកផ្សេងមើលឡាយចំណេញបានកដោណាអញ្ចឹងបងកុំឲ្យខាតសៀខ្ញុំ20ដងសិនបងណាសៀ20ដងសិនចូលមើលហ្នឹងណាចូលមើលហ្នឹងសៀ20ដងសិនគ្រីលោបបិទឡាយគេឲ្យឆ្នាំរង្វាន់បិទឡាយទីបងជាអ្នកឈ្នះរង្វាន់កាបូបមាសអូបងជាអ្នកឈ្នះរង្វាន់កាបូបមាសសូមបងមកយករង្វាន់កាបូបដល់ក្រុមហ៊ុនអាយ៉ាណាអញ្ចឹងមិនថាចូលមើលសៀផងបងណាចូលមើលសៀ20ដងផងណាបងណាចូលមើលសៀ20ដងផងលេខបិទឡាយសៀខ្ញុំ20ដងគាត់សៀខ្ញុំ20 30ដងបិទឡាយពឹបតឹងបងជាអ្នកឈ្នះរង្វាន់កាបូបប្រាក់ណែតែនតែនតែនឃើញអត់លេខបាត់ឡាយចាបងជាអ្នកឈ្នះរង្វាន់កាបូបប្រាក់ចាប់បដ ாய் សូមបងជ័យមយននៅក្រុមហ៊ុនសេវាធម្មជាតិឃើញអត់អ
អឺគ្រាន់តែមើលឡាយក៏ឈ្នះរង្វាន់ដែរបងបងណាគ្រាន់តែមើលឡាយក៏ឈ្នះរង្វាន់ដែរចាំការបងអ៊ូយស្រួលម្លេះអីក៏ស្រួលម្លេះណាស្រួលស្រួលងាយងាយសៀឡាយសៀឡាយមកសៀឡាយបងណាចាសៀ20 30ដងបងណាសៀ20ដង30ដងចោលណាចូលមើលឡាយមុននឹងចេញទៅផ្ទះមុននឹងចេញពីឡាយរបស់ខ្ញុំមុននឹងចូលបន្ទប់ទឹកមុននឹងទៅប្រគុនសៀ20 30ដងសិនចាំទៅបងណាសៀ20ដង30ដងសិនចាំចេញពីឡាយបងណាសៀ20 30ដងសិនចាំចេញពីឡាយបងសម្លាញ់តោះហើយនៅសៀហើយនៅអូដាដាមង្គលបរិយក៏ថាសៀហើយអូស្រីនិចខឿនក៏ថាសៀហើយខ្យត់ចាខ្យត់មុននឹងទៅចោលញោមណាបងណាមុននឹងទៅចោលអូនមុននឹងចេញចោលពីអូនបងសៀអូន20 30ដងសិនណាសៀ20ដងក៏បាន30ដងក៏បានស្រីមុំដីសៀ20 30ដងបាត់ឡាយទីបងជាអ្នកឈ្នះរង្វាន់កាបូបពពណ៌ប្រាក់អើដល់កខែការផងខែការផងជារង្វាន់កាបូបណាតែអូខេអត់លក់ទេសំណាប់ចិត្តអូននិតសំណាប់ចិត្តគឺទុកជូនអ្នកសៀអត់លក់ទេសំណាប់ចិត្តអត់លក់ទេកាបូបដល់អត់លក់ទេទុកជូនបងប្អូនអ្នកសៀចាបងប្អូនអ្នកសៀគឺទុកជូនបងប្អូនខ្ញុំឲ្យឈ្នះរាល់ថ្ងៃពោះរាល់ពេលខ្ញុំឡាយរាល់ពេលខ្ញុំឡាយឲ្យឈ្នះទាំងអស់គ្នាណាប៉ុន្តែសូមដោមុខអ្នកឈ្នះអ្នកដែលធ្លាប់ឈ្នះហើយឲ្យឈ្នះទៀតទេណាអ្នកដែលធ្លាប់ឈ្នះហើយឲ្យឈ្នះទៀតទេអូខេអញ្ចឹងតោះមកមើលរូបមន្តពិសេសសម្រាប់អ្នកចង់បានស្បែកសណាចង់បានស្បែកសអត់មានស្នាមអត់មានក្រិនលេទឹកអប់ជួយបានលេទឹកអប់ជួយបានប្រម៉ូសិនថែមអើប្រម៉ូសិនចុះតម្លៃជួយបងលេទឹកអប់ប្រម៉ូសិនមកចុះតម្លៃជួយបងប្អូនមកហើយតម្លៃពេញ50តម្លៃពេញ150បងណាតម្លៃពេញ150ដុល្លារចុះជួនបងអសល30ទេបងណាចុះ20ដុល្លារចុះ20ដុល្លារជួនបងនៅសល់តែ30ដុល្លារបងណានៅសល់តែ30ដុល្លារតនីជួនថាបងលេបហើយគឺស្រឡាញ់ស្បែកតនីជួនថាបងលេបហើយក្អោបម្លេះតនីជួនថាបងលេបហើយគឺស្រឡាញ់លេទឹកអប់លេទឹកអប់លេបប្រាគូជាមួយរាជនីស្បែកសតនីតសតនចិត្តណាសនសំសំសនតិចតិចគឺសដោយសុវត្ថិភាពណាសុំទៅបងប្អូនអត់មានលេ3ថ្ងៃសទេអរគុណបងណែតឈុតមុខមានតាសំណាប់ចាត់ឈុតមុខមានប៉ាមៀខ្ញុំញ៉ាំគូស៊ីឲ្យល្អណាស់គេលក់ស្រួលអរគុណសំណាប់ចាត់អរគុណបងអត់បានអានពីបេបងប្អូនទេរវល់ឥឡូវកំពុងតែរីករាយជាមួយផលិតផលថ្មីហ៎ចាតោះជំរាបជូនបងប្អូនផលិតផលលេលេខ្លួនរបស់ខ្ញុំអត់មានលេ3ថ្ងៃសទេបើសិនជាបងចង់បានសខ្លាំងសលឿនតាន់ចិត្តខ្ញុំអត់មានលក់ទេប៉ុន្តែខ្ញុំមានតែលេចិញ្ចឹមស្បែកណាលេចិញ្ចឹមស្បែកឲ្យសរហូតហ្មងណាសរហូតខ្ញុំអត់មានលេអាលៀបទៅលឿនដូចផ្ទះទេបងណាអត់មានទេប៉ុន្តែបើលេលៀបចិញ្ចឹមឲ្យស្អាតរហូតគឺខ្ញុំមានណាលៀបទៅមកជីវិតគឺស្អាតហ្មងណាលៀបហើយសុខភាពល្អអត់បំផ្លាញគ្រឿងក្នុងទៀតណាលៀបហើយស្បែកស្អាតសុខភាពល្អអត់បំផ្លាញគ្រឿងក្នុងជាប្រភេទលេដែលមានច្បាប់ពីក្រសួងចេញណាជាប្រភេទលេដែលមានច្បាប់ពីក្រសួងសុខាភិបាលអស់មួយអរគុណសម្រាប់ចិត្តណាជាប្រភេទលេដែលមានច្បាប់ពីក្រសួងសុខាភិបាលចូលឡាបូតេស្តគុណភាពត្រឹមត្រូវណាលេទាំងអស់សម្រាប់ចិត្តណាលេទាំងអស់សម្រាប់ចិត្តចាអបងប្អូនកុំតលាក់លេសម្រាប់ចិត្តណាកុំតលាក់លេសម្រាប់ចិត្តខ្លាចចោលតាក់តងទៅចាអញ្ចឹងប្រម៉ូសិនមកចោលតម្លៃជូនបងប្អូនណាលឿនលឿនបង
លឿនលឿនបងណាបញ្ចុះតម្លៃជួយបងប្អូនលឿនលឿនតោះលឿនលឿន150ចុះ30ឯងបង150ដុល្លារចុះតម្លៃនៅសល់តែ30ដុល្លារបងណាលឿនលឿនទាំងអស់គ្នាខ្ញុំសូមសៀខ្លួនឯងសិនដើម្បីក្រែងដើម្បីឈ្នះរង្វាន់នេះគ្នាណាខ្ញុំសូមសៀខ្លួនឯងសិនគីឡូបានត្រូវរង្វាន់ដូចបងប្អូនដែរខ្ញុំសៀសិនបងប្អូនណាចាលេ150ចុះសល់30លឿនលឿនបងណាលេ150ចុះសល់តែ30ដុល្លារឯងបងណាជាប្រភេទលេអញ្ចឹងខ្ញុំតានីជួយបងប្អូនថាលេនេះបងប្អូនប្រើហើយគឺចង់ថាទទួលបានស្បែកស្អាតដោយសុវត្ថិភាពណាស្អាតដោយសុវត្ថិភាពបងសម្លាញ់ស្អាតដោយសុវត្ថិភាពស្អាតដោយទំនុកចិត្តស្អាតដោយអត់មានស្នាមណាស្អាតដោយចង់ថាសុខភាពល្អណាប្រភេទលេនេះអត់មាននិយាយចាំទៅអត់មានជាតិកាត់ទេណាអត់មានជាតិកាត់ទេប៉ុន្តែអត់សោះលឿនទេតែសោះម្ដងតិចម្ដងតិចម្ដងតិចណាសូមចិញ្ចឹមស្បែកបងប្អូនណាខ្ញុំសូមលក់លេចិញ្ចឹមស្បែកបងប្អូនប៉ុន្តែអត់មានលេលៀបទៅលឿនដូចផ្ទះបាញ់អត់មានទេណាលេសលឿនដូចផ្ទះបាញ់អត់មានលក់ទេណាអរគុណបងណៃលេដែលសដូចផ្ទះបាញ់អ្នកលក់អត់មានលក់ទេប៉ុន្តែបើសដល់ចិញ្ចឹមម្ដងតិចម្ដងតិចអ្នកលក់មានលក់ណានៅក្រុមហ៊ុនសម្បត្តិធម្មជាតិគឺមានជូនបងប្អូនអញ្ចឹងសូមបញ្ជាក់ថ្លៃម្ដងទៀតបងណា150ចុះសល់30ឯងបង150បងលីកាគេមួសំណាប់ចាត់តោះកងជ័យលៀបបានអូនអត់អីទេលេនេះតងុនក៏លៀបបានខ្ញុំលៀបពេលតងុនអត់អីទេតែខ្ញុំថាលៀបបានលេ20ទេព្រោះខ្ញុំលៀបខ្លួនឯងពេលតងុនអត់អីទេអាលេនេះអត់ដូចលេមុនមុនទេធានាជូនធានាជូនមកណាមិនបាច់ភ័យថាលៀបទៅជាតាមប្រស័យឈាមផ្លែគ្រឿងក្នុងមិនបាច់ភ័យទេណាមិនបាច់ភ័យបងសំឡាញ់អោអោសាតោអូនជាប់ហើយតោះយូគ្នាឯងនឹងតោះយូគេឲ្យជាប់អ្នកដែលសៀគ្នាឯងនឹងកុំសង្ឃឹមតែគេឲ្យឈ្នះហោះណានេះចូលមើលញឹមឡាយសៀផងបងសៀសៀគីឡូខ្លាយជាឈ្នះកបអ្នកឈ្នះកបនេះណាចូលមើលញឹមឡាយកុំភ្លេចសៀអូន20ដង30ដងផងណាក្រុមអានីក្រុមហ៊ុនផ្លូវ271ចូលមើលញឹមឡាយបងណាចូលមើលខ្ញុំឡាយកុំភ្លេចសៀ20 30ដងផងកុំភ្លេចណាចូលមើលខ្ញុំឡាយកុំភ្លេចសៀខ្ញុំ20 30ដងផងក្រៃលោឈ្នះរង្វាន់កាបូបប៉ុន្តែគ្នាឯងកុំសង្ឃឹមតែគេឲ្យឈ្នះនេះដូចស្រីមូដូចទេពអើបុផាអត់ដូចស្រីពៅដូចទេពពីកាពិសីណានៃគ្នាឯងនេះសៀទៅគ្នាឯងសៀទៅប៉ុន្តែកុំគិតថាគ្នាឯងគេឲ្យឈ្នះគេឲ្យឈ្នះទេខ្ញុំមិនឲ្យគ្នាឯងឈ្នះទេបងប្អូនមិត្តភក្តិអ្នកដែលស្គាល់គ្នាឲ្យឈ្នះទេខ្ញុំឲ្យអ្នកដទៃឈ្នះណាបញ្ជាក់ជូនអញ្ចឹងចូលមើលខ្ញុំឡាយកុំភ្លេចសៀខ្ញុំ20 30ដងផងណាសៀ20 30ដងចោលទៅក្រែងលោខ្លាជាអ្នកឈ្នះរង្វាន់កាបូបនេះណាក្រែងលោអាចឈ្នះកាបូបនេះបងណាចាក្រែងលោអាចឈ្នះកាបូបហ្នឹងណាកុំទៅចោលខ្ញុំមុននឹងទៅចោលខ្ញុំសៀខ្ញុំ20 30ដងសិនណាមុននឹងទៅចោលខ្ញុំសៀខ្ញុំ20 30ដងផងបងសំឡាញ់ណាតោះអូខេតោះឥឡូវមកមើលប្រម៉ូសិនរាជនីស្បែកសរាជនីស្បែកសបងណារាជនីស្បែកសខ្ញុំធានាជូនបងថាខាត់ហើយគឺសធានាជូនបងបានដែរនឹងតយូចដូនមួយខ្ញុំបកកើតតយូប្រគេឲ្យវ៉ាណេតសម្រាក់សិនទៅចដូនមួយកុំសង្ឃឹមតែគេឲ្យឈ្នះរង្វាន់អោះឲ្យតែសាច់ដតៃអ្នកដែរស្គាល់គ្នាឲ្យឈ្នះហើយតរាជនីស្បែកសអត់បានទិញទេបានជួយសៀអឺអរគុណសំណាប់ចាត់រាជនីស្បែកសធានាជូនអរគុណលីងហេងបងប្អូនខាត់លើកទី1គឺឃើញស្បែកបងប្អូនសហើយណាខាត់លើកទី1ខ្ញុំតានីជូនថាបងប្អូនទទួលបានស្បែកសបន្ទាប់បងលាបឡេបន្ថែម
ណាបន្ទាប់មកបងលាបលេបន្ថែមតនីថាស្អាតលឿនតនចិត្តណាសស្អាតបាត់ស្នាមបាត់សង្វាសស្អាតបាត់ស្នាមបាត់សង្វាបាត់ក្រិនប្រើជាគូអញ្ចឹងណាខាត់វិជនីស្បាយសមកលាបលេខាត់វិជនីស្បាយសឲ្យលាបលេរាជនីស្បាយសមកឈុត25ដុល្លារបងណារាជនីស្បាយសមួយឈុត25ដុល្លារប្រើបាន4ដងទៅ6ដងម្ដងទៀតបងណារាជនីស្បាយសមកឈុត25ដុល្លារប្រើបាន4ដងទៅ6ដងលេទឹកអស់1ដប50ចុះរសល់30ណាអត់ថ្លៃទេបងលេទឹកអស់1ដប30ដុល្លារចុះអាមកដប50 1ដប50ដុល្លារចុះរសល់30ឯបងណាមកដប50ចុះរសល់30រាជនីស្បាយសមកឈុត25តើបងចង់ចំណេញតោះឥឡូវបងចង់ចំណេញបងយកចេះបងញ៉ាំប្រម៉ូសិនរាជនីស្បាយសជូនបង10ថ្ងៃទៀតអស់9ថ្ងៃទៀតម៉ែអ្ហ៎ញ៉ាំប្រម៉ូសិនរាជនីស្បាយសជូនបង9ថ្ងៃទៀតមកឈុត25បងណាមកឈុត25ដុល្លារអរគុណលើម៉ាក់អើពើលើម៉ាក់រាជនីស្បាយសមកឈុត25តើបងយក3ឈុតតែ50ទេបងណារាជនីស្បាយសបង50សំណាប់ចិត្តអូនសូយ៉ារាជនីស្បាយសណាបងសមាលីសៀហើយតើអូនបងសមាលីអ្នកខានកាត់ដេរតាពាំងព្រីងសៀបងសំឡាញ់តោះរាជនីស្បៃសមកឈុត25តែបងទិញ3ឈុតតែ50ទេបងនេះ3ឈុតនេះតែ50ដុល្លារបងសំឡាញ់យកបងប្រម៉ូសិន9ថ្ងៃបងណាប្រម៉ូសិនជូនបងប្អូនតែ9ថ្ងៃតែប៉ុណ្ណោះណាបងយករាជនីស្បៃសបងយកប្រម៉ូសិនលេទាំងអស់ទៅប្រើបងដឹងតសហ្មងណាដឹងតសបាត់ស្នាមកាត់បន្ថយសង្វាណាសបាត់ស្នាមកាត់បន្ថយសង្វាផលិតផលនេះសបាត់ស្នាមកាត់បន្ថយសង្វាបងសំឡាញ់នេះរាជនីស្បាយស3ឈុត50លេទឹកអស់មកដប30ណាតម្លៃពេញ50អានេះតម្លៃពេញ75អានេះតម្លៃពេញ75ចុះរសល់50អានេះតម្លៃពេញ50ចុះរសល់30ណាលេទឹកអស់នៅសល់តែ130ទេរាជនីស្បាយស3ឈុតតែ25ដុល្លារទេបងតោះលឿនលឿនលក់9ថ្ងៃទៀតបងប្រម៉ូសិនជូនបងប្អូន9ថ្ងៃទៀតបងសំឡាញ់ណា9ថ្ងៃទៀតបងលឿនលឿនថ្ងៃ28ខែ12ចាប់ប្រម៉ូសិនថ្ងៃ28ខែ12ចាប់ប្រម៉ូសិនតោះប្រម៉ូសិន9ថ្ងៃប្រម៉ូសិន9ថ្ងៃបងសំឡាញ់ណា9ថ្ងៃឥឡូវនេះសូមបង្ហាញឈុតឈុតព្យាបាលជ្រួញតោះមិនបាត់មិនយកលុយទេតនីជូនតនីជូនណាបងណាមុននឹងអ្នកលក់តនីជូនណាអ្នកលក់តែហើយឯងតែតោះសូមប្រាក់បងប្អូនមួយកំពុងលេងហ្គេមតោះកំពុងតែលេងហ្គេមឈ្នះកាបូបខ្ជូតខ្ជូតអូយខ្ជូតម្លេះលោកអូយអីក៏ស្អាតម្លេះហើយស្អាតម្លេះណូនាងឯនាងតោះបងកំពុងមើលខ្ញុំឡាយបងសៀននៅសេរ៉ូមសាច់ចាំលៀបហើយបាត់មុនអូយសេភៈសំណប់ចិត្តអរគុណសេរ៉ូមសាច់ចាំផ្លាស់ប្ដូររូបរាងស្អាតជាងមុនសំណប់ចិត្តសេភៈបងសំឡាញ់ចិត្តអូនអញ្ញាមបងសេរ៉ូមសាច់ចាំលៀបហើយបាត់មុនអស់អរគុណបងសេភៈសំណប់ចិត្តអូនអរគុណអ្នកអោហ្វីតបេបងសំឡាញ់ណាសេរ៉ូមសាច់ចាំផ្លាស់ប្ដូររូបរាងថ្មីស្អាតជាងមុនតោះឥឡូវសូមសួរបងប្អូនចូលមើលខ្ញុំឡាយនេះសៀននៅសៀននៅបងសៀននៅប្រយ័ត្នអត់បានឈ្នះរង្វាន់ណាចូលមើលខ្ញុំឡាយសៀនខ្ញុំ20ដងសិនបង
ម៉ាក់សារាយបិទទុក30នាទីសំណប់ចិត្តចូលមើលខ្ញុំឡាយសែខ្ញុំនៅប្រយ័ត្នអត់បានឈ្នះរង្វាន់ណាបងណាស្ដាយហើយកូនម្ដាយនេះក៏ស្អាតម្លេះណាហើយកូនម្ដាយទាំងពីរកូនស្អាតម្លេះកូនអូយម៉ែស្រឡាញ់កូនណាស់ម៉ែស្រឡាញ់មាសបងប្អូនស្រឡាញ់ប្រាក់ណាសែហើយហើយចាញ់ផាផាអរគុណសំណប់ចិត្តសែចាញ់ជាងគេសែហើយខ្ញុំអត់ចូលមើលខ្ញុំឡាយសែ20ដង30ដងផងហើយខ្ញុំមិនមែនលេងថ្ងៃហ្នឹងទេណាស្អែកលេងទៀតពេលដែលខ្ញុំឡាយគឺខ្ញុំដាក់ហ្គេមឈ្នះឲ្យបងប្អូនរហូតណាពេលដែលខ្ញុំឡាយខ្ញុំឲ្យបងប្អូនឈ្នះរង្វាន់រហូតឥឡូវអ្នកណាគេជាម្ចាស់កាបូបមាសអ្នកណាគេជាម្ចាស់កាបូបប្រាក់ឥឡូវនេះចូលមើលខ្ញុំឡាយសៀ20ដងចោលចាំចេញទៅវិញប្រយ័ត្នខាតគ្រាន់តែបាត់ឡាយទីងអាខោនបើមេឆាទៅបងជាម្ចាស់កាបូបប្រាក់អូចាប់បដហើយបងជាម្ចាស់កាបូបមាសទៅណាទៅយើងណាឲ្យស្អាតយ៉ាងនេះបងហួយស្អាតឬស្អាតយ៉ាងនេះលុយលោកអូយកូនមានម្ដាយប្រាក់ក៏ស្អាតមាសក៏ស្អាតណាមាសក៏ស្អាតមើលខ្ញុំឡាយកុំឲ្យខាតណាមើលខ្ញុំឡាយកុំឲ្យខាតសៀវ20ដងចោលបងសៀវ20ដងចោលបងកុំឲ្យខាតបងណាសៀវ20ដងចោលឈ្នះរង្វាន់មែនតែនណានេះសៀវ20ដងលេងលេងសោះលេងឈ្នះមែនតែនហើយអ្នកឈ្នះរង្វាន់ដោមុខរងៃអត់យកមុខតដែរទេបងណាដោមុខអ្នកឈ្នះល្អណាស់អញ្ចឹងអ្នកដែលធ្លាប់ឈ្នះរង្វាន់មិនឲ្យឈ្នះទៀតទេកុំខឹងអ្នកលក់អ្នកឈ្នះរង្វាន់ហើយអត់ឲ្យឈ្នះទៀតទេសូមដោអ្នកឈ្នះណាមានមិនដឹងប្រាក់មិនដឹងខ្លាយទៅជារបស់បងប្អូនណាមានមិនដឹងទេប្រាក់ក៏មិនដឹងដែរអាច្រឡំមានក៏មិនដឹងដែរប្រាក់ក៏មិនដឹងទេដែលអ្នកណាដែលជាម្ចាស់របស់គាត់អូសៀអូន20 30ដងចោលបងសំឡាញ់ណាចាតោះឥឡូវមកមើលឈុតជាបាជ្រួញមិនបាត់មិនយកលុយបងមិនបាត់មិនយកលុយបងមិនបាត់ជួយឲ្យជេបាត់ទៅមិនសោះឲ្យជេណាបាត់ភ្លាមសោះភ្លាមនេះតែនតែនតែនលក់ថែមលក់ថែមបញ្ចុះតម្លៃបញ្ចុះតម្លៃឲ្យថែមណា140ចុះដល់សល់30ទិញមួយថែមមួយ30ដុល្លារបាន2លក់9ថ្ងៃទៀតណាលក់9ថ្ងៃទៀតបងសំឡាញ់ប្រម៉ូសិនជូនបងប្អូនណាផ្លូវ2ជាមួយសំណាប់ចិត្តណាម៉ាក់សារាយព្យាបាលជ្រួយវិធីប្រើស្ដាប់អ្នកលក់និយាយសិនបងសំឡាញ់ឥឡូវបងអូនសូមណែនាំការប្រើជូនបងប្អូនសិនបងណាកុំតន់ទៅណាណាសៀអូនសិនញ៉ាំទៅសៀឲ្យអូនសិនញ៉ាំទៅប្រយ័ត្នខាតតោះឥឡូវនេះអ្នកលក់សូមណែនាំពីរបៀបបិទម៉ាស់ដើម្បីបាត់ជ្រួយគាត់សួរថាមីអូនហើយមីអូនបិទម៉ាស់បាត់ជ្រួយកូនចាម៉ាក់មីសំណាប់ចិត្តឥឡូវក្មួយប្រាក់ម៉ាក់មីណាម៉ាក់មីលាងមុខឲ្យស្អាតពេលយប់មុននឹងចូលគេមុននឹងចូលសម្រានណាមុនម៉ាក់មីចូលសម្រានម៉ាក់មីលាងមុខឲ្យស្អាតបន្ទាប់មកម៉ាក់មីយកម៉ាស់សារាយហែកខ្វាក់យកម៉ាស់សារាយបិទមុខម៉ាក់មីបិទទុក30នាទីបិទទុក30នាទីម៉ាក់មីដកចេញដកម៉ាស់ចេញម៉ាក់មីនឹងឃើញមុខម៉ាក់មីសស្គូម៉ាក់មីនឹងឃើញមុខម៉ាក់មីសស្គូបន្ទាប់ទឹកនៅក្នុងម៉ាស់ដែលសល់ណាទឹកនៅក្នុងម៉ាស់ដែលសល់នៅក្នុងម៉ាស់នៅសល់ទឹកណាម៉ាក់មីងយកទឹកម៉ាស់មកលាបពេញមុខលាបឲ្យម៉ាសាជារង្វង់លាបឲ្យម៉ាសាជារង្វង់ម៉ាសាជារង្វង់ឲ្យទៀះតក់ទៀះតក់បន្តិចបន្តិចបន្តិចរហូតដល់ទឹកម៉ាស់ណារហូតដល់ទឹកម៉ាស់បំលែងខ្លួនទៅជាលេណា
ហើយពិសីចាផ្ទះតបផ្ទះតបរហូតដល់ទឹកម៉ាស់បំលែងខ្លួនទៅជាលេចាម៉ាក់មីងអាចសម្រាប់អាចគេងបានណាអាចសម្រាប់បានអាចអាចសម្រាប់បានប៉ុន្តែបើសិនជាម៉ាក់មីងបានលាបសេរ៉ូមខូឡាជែនទៀតម៉ាក់មីងបានលាបសេរ៉ូមខូឡាជែនទៀតក្មួយធានាថាបាត់ជ្រួយលឿនណាណាបាត់ជ្រួយលឿនហើយបន្តសាច់មុខបានទៀតបាត់ជ្រួយហើយបន្តសាច់មុខបានទៀតណាតែសម្រាប់អ្នកដែលមានមុខខ្មោចមុខប្រហោងរំរងធំធំ3នេះ4នេះណាអ្នកដែលមានមុខខ្មោចមុខប្រហោងរំរងធំធំហ្វូមកាកឡាតសេរ៉ូមសាច់ចាំងម៉ាស្ក្រាយឡេមេជីក4នេះឯកទេសបដោះណា4មុខនេះឯកទេសបដោះសាច់មុខណាបន្តឹងសាច់មុខបំបត្តិជ្រួយបំបត្តិរំរងធំធំណាពូកាយលេខ1ចាអញ្ចឹងបងប្អូនបានស្ដាប់ហើយមិញបានស្ដាប់ពីការណែនាំនៃការប្រើប្រាស់ម៉ាស្ក្រាយដើម្បីព្យាបាលជ្រួយណាឥឡូវនេះសូមប្រម៉ូសិនម៉ាស្ក្រាយណាម៉ាស្ក្រាយ140ចូលរសល30 30ទិញ1ថែម1បាន2ណា30ទិញ1ថែម1បាន2ណាបងប្អូនណានេះ30ទិញ1ថែម1បាន2ឥឡូវបងមើលឈុត109ថ្ងៃឯងតោះស្អែកបើគិតពីថ្ងៃស្អែកទៅតា8ថ្ងៃឯងបងណា8ថ្ងៃឯងបងណាតែ8ថ្ងៃទៀតទេគឺបងចាប់ប្រម៉ូសិនឈុត100ឯងណាប្រម៉ូសិនឈុត100ចិត្តចាប់បងសម្លាញ់ណាអត់លៀងមុខឯងលីកែសំណប់ចិត្តអត់លៀងមុខឯងបើមានឥឡូវនេះខ្ញុំប្រម៉ូសិនឈុត100ប៉ុន្តែខ្ញុំបញ្ជាក់ជូនបងប្អូនកុំតន់ទៅណាណាសៀឲ្យខ្ញុំ20ដងសិនខ្ញុំទៅប្រយ័ត្នឲ្យបានជារង្វាន់បងណាមុននឹងទៅចៅខ្ញុំមុននឹងចេញពីការឡាយសូមសៀឲ្យខ្ញុំ20 30ដងសិនណាសៀឲ្យខ្ញុំ20 30ដងសិនចាំទៅណាសុដីសកុនគីម៉ាក់គីម៉ាក់កូនម៉ាក់សុដីសំណាក់ចិត្តអរគុណជឿគ្មានអ្នកដឹងណាបងប្អូនម្ដងទៀតណារាជនីស្បៃសខាត់ហើយផ្លៃហ្មងបងអារិនសំណាក់ចិត្តរាជនីស្បៃសតនីជូនណាថាខាត់ហើយគឺស្រឡាញ់ម៉ែស្រឡាញ់ឯងណាអរគុណអារិនសំណាក់ចិត្តក៏ថារាជនីស្បៃសខាត់ហើយឡើងផ្លៃអូខេតោះបងប្អូនកុំតម្លាក់លេខទូរស័ព្ទណាតម្លាក់លេខយកទទួលទេរតនាតម្លាក់លេខចាទទួលទេណាអត់ទទួលគាត់ត្រូវបើចោលតែកតងទៅបងបើម៉ាក់ញោមជ្រួញហើយចង់ប្រើតែសរុបបានសំណប់ចិត្តបានសំណប់ចិត្តប៉ុន្តែបើចង់លឿនប្រើម៉ាស់ម៉ាស់នឹងសរុបអូលៀបគូចូលគ្រាបាត់ជ្រួញលឿនណាបើណាម៉ាស់នឹងសរុបពីរនេះម៉ាស់ស្រ័យនឹងសរុបខូឡាជែនប្រើគូជាមួយគ្នាបាត់ជ្រួញលឿនណាតោះឥឡូវខ្ញុំសូមបញ្ជាក់ជូនបងប្អូនដែលកំពុងតែមើល live កុំឲ្យខាតណាមើល live កុំឲ្យខាតសៀអូនសិនតើអត់សៀខាតទេខាតតែខ្លួនឯងមិនខាតខ្ញុំទេតោះរូបនេះរូបនេះណាបងប្អូនណាជារង្វាន់នេះគ្នាបងប្អូនដែលមើលក្នុង live សៀឲ្យខ្ញុំ20 30ដងណាសៀឲ្យខ្ញុំ20 30ដងអាចជាអ្នកឈ្នះរង្វាន់រូបនេះណាឈ្នះរង្វាន់រូបនេះបងសំឡាញ់ណារូបនេះរូបហ្នឹងបន្តមកគឺអាចជាអ្នកឈ្នះរង្វាន់កាបូបញ៉ាំការកាបូបពណ៌ប្រាក់ឬក៏ពណ៌មាសណាអញ្ចឹងមុននឹងបងទៅពីក្នុងចេញពីក្នុង live ណាបងណាសួស្ដីចានីមុននឹងបងចេញពីក្នុង live មុននឹងបងឈប់មើលខ្ញុំ live បងសៀឲ្យខ្ញុំ20 30ដងសិនខ្ញុំចេញណាមុននឹងបងចេញពីក្នុង live មុននឹងបងជ្រេញខ្ញុំមុននឹងបងឈប់មើលខ្ញុំណាមុននឹងបងបិទទូរស័ព្ទបងសៀអូន20 30ដងសិនត្រូវអត់ឆាយគំលែងសំណប់ចិត្តចាកាបូបស៊ីការស្អាតឯមួយណាអញ្ចឹងមុននឹងបងទៅចោលខ្ញុំបងសៀខ្ញុំ20 30ដងសិនណាបងប្អូនគឺ
ជាអ្នកឈ្នះណាខ្ញុំមិនដឹងថាអ្នកណាអ្នកឈ្នះតែខ្ញុំដឹងថាឲ្យតាសាក់ដឹងនៅក្នុងនោះមានអ្នកឈ្នះហើយណាចាសរងសាច់ចាំដោដោរុករៀងបងសុខុនដោរុករៀងបងសំឡាញ់ណាអញ្ចឹងមុននបងចេញទៅចោលខ្ញុំណាមុននបងចាក់ចោលខ្ញុំបងសៀឲ្យខ្ញុំ20 30ដងសិនណាសៀឲ្យខ្ញុំ20 30ដងសិនចាំបងចេញបងនឹងអាចខ្លាយជាអ្នកឈ្នះអូយសៀចូលគ្រប់ទៀតអរគុណសិលាអរគុណប៉ាមៀកបានចូលគ្រប់ទៅល្អណាសៀចូលគ្រប់ក៏បានដែរបងសៀចូលគ្រប់ដងបងណាតែកុំសៀច្រើនក្នុងគ្រប់ប្រយ័ត្នគេប្លុកខោនក្នុងគ្រប់សៀតែ5ដងបានហើយណាសៀខ្លួនឯង10ដង20ដងទៅតែសៀចូលគ្រប់តែ5ដងបានហើយណាខ្ជិលកាន់ញ៉ាំកាសិនអូឧស្សាហ៍សម្បចិត្តឧស្សាហ៍ស្ដីឧស្សាហ៍ខ្ជិលកាន់ញ៉ាំកាសិនកាបោបញ៉ាំកាស្អាតលេខ1ស្អាតម៉ែស្អាតបងណាកាបោបញ៉ាំកាស្អាតម៉ែស្អាតបងសម្លាញ់ឲ្យស្អាតម្លេះណាសៀបងសៀ20 30ដងមកណាសៀ20 30ដងបងអាចខ្លាយជាអ្នកឈ្នះកាបោបមាសម្ដងប្រាក់ម្ដងណាកាបោបមាសកាបោបប្រាក់គឺជារបស់បងប្អូនឲ្យតែសៀខ្ញុំ20 30ដងណាសៀ20 30ដងបងចូលមើលបងណាអត់លួចបងមាសអត់លួចសៀអូនសៀអាចឈ្នះរង្វាន់ហ្មងបើអត់លួចឯងអត់លួចសំណប់ចិត្តអត់លួចឯងអត់លួចឯងអត់លក់ទេសំណប់ចិត្តចែណាអត់លក់ទេសៀបើសៀចែ30ដងបើណាសៀឲ្យចែ30ដងអូនបាត់ឡាយអាយអូនជាអ្នកឈ្នះហើយណាបាត់ឡាយអូនអាចនឹងជាអ្នកឈ្នះបើមាសសៀបើសៀ20 30ដងមុននឹងចាញ់ណាខ្ជូតស្លាប់បងស្រីមាសអស់ស្រីអូនអើខ្ជូតស្លាប់បើមាសខ្ជូតស្លាប់បើមាសហើយខ្ជូតណាស់ណាសៀបងសៀ20 30ដងណាអាចនឹងខ្លាចជាអ្នកឈ្នះកាបូបនឹងមុននឹងចាញ់ណាមុននឹងចេញពីក្នុងឡាយណាសេរ៉ូមសាច់ចាំអូយសេរ៉ូមសាច់ចាំឡេមេជីកអ្នកតងុនលាបទៅស្អាតណាបងណាសេរ៉ូមសាច់ចាំអ្នកតងុនណាអ្នកតងុនលាបស្អាតណាបងសំាញ់ណាអ្នកតងុនអ្នកកូនខ្ចីលាបទៅស្អាតណាបងណាសេរ៉ូមសាច់ចាំហើយឡេមេជីកបងណាអញ្ចឹងបងឃើញហើយកាបូបមិញស្អាតប៉ុណ្ណាអូសែចូលគ្រប់អាចារ្យយ៉ានីអាចារ្យរបួដងទេប៉មៀអគុណប៉មៀណាស្រឡាញ់ម៉ាក់បិទមុខណាស់ឲ្យ feedback ចែតិចមកសំណប់ចិត្តឲ្យ feedback ចែតិចមកថាម៉ាក់បិទមុខល្អយ៉ាងម៉េចឲ្យ feedback ចែតិចមកឲ្យម៉ាក់ថាម៉ាក់បិទមុខល្អយ៉ាងណាបិទទឹកបាក់ជ្រួយមិនសល់យ៉ាងម៉េចប៉មៀឧស្សាហ៍ឲ្យលឿនមកតោះអូខេឥឡូវសូមមើលឈុត100បងអញ្ចឹងណាបងណាបងចូលមើលខ្ញុំឡាយបងកុំចាក់ចោលខ្ញុំបងណាកុំចាក់ចោលខ្ញុំបងសំឡាញ់ណាបងសៀបងសៀបងសំឡាញ់ណាសៀ20 30ដងបងណា20 30ដងអាចខ្លាចជាអ្នកឈ្នះហ្នឹងបងណាក៏បោកញ៉ាំការតនីថាបងប្អូនស្រឡាញ់តាអ្នកលក់ក៏ស្រឡាញ់ខ្ញុំបងណាតាអ្នកលក់ក៏ស្រឡាញ់ខ្ញុំបងសំឡាញ់តោះឥឡូវបងមើលឈុត100ខោស្មិចតិចតម្លៃតែ100ដុល្លារទេទាំងអស់មាន8មុខគិតទៅមួយមុខ210ដុល្លារ5កាក់210ដុល្លារ5កាក់12ដុល្លារ5កាក់ណាអឺសូរិយាវនសូរិយាសេវាតាមខេត្តម៉ាត់បងសំណប់ចិត្តឆាតចូល21ប៉ើមានណាតោះឥឡូវបងមើលខោស្មិចតិច12ដុល្លារ5កាក់បងតោះខោស្មិចតិច12ដុល្លារ5កាក់បងសំណាញ់តោះ12ដុល្លារ5កាក់12ដុល្លារ5កាក់ធ្វើយ៉ាងម៉េចណោះបងណោះបងហើយខោស្មិចតិចហើយក៏ធូរផ្សាយមែនបងស្រោមសាច់ចាំហ្មង12ដុល្លារ5កាក់ហើយចុះមេជីកហ្មង12ដុល្លារ5កាក់ហើយម៉ាសរ៉ៃហ្មង12ដុល្លារ5កាក់ហើយចុះរេជនីស្បាយសោះ12ដុល្លារ5កាក់ណា12ដុល្លារ5កាក់ទាំងអស់ប៉ើមាស12ដុល្លារ5កាក់ទាំងអស់សំណប់ចិត្តចែអូយសំណប់ចិត្តអូន
អូយសំណប់ចាត់ម៉ាក់មីង12លាក់5កាក់លុះត្រាតែបងប្អូនទិញ8មុខណាបងទិញឈុត100ឲ្យតែបងទិញឈុត100បងបានឈុតបងបានតម្លៃ12លាក់5កាក់ទេណា100លាក់ចៃ8 12លាក់5កាក់ត្រូវអត់អូខ្ញុំបកកាយចៃលេខណាណាwaiting love waiting love សុំសុំអឺសុំឈុតលឿងនឹងបានអត់ឈុតលឿងនឹងសែបើណានេះឈុតលឿងនេះក៏ឈ្នះរង្វាន់នេះគ្នាដែរសែបងសែអូន20ដងអាចនឹងឈ្នះឈុតពណ៌លឿងនឹងរស្មីរស្មីម៉ាស់បិទមុខល្អណាអូនចាជំរាបសួរបងសំឡាញ់បងបិទល្អមិនប្រាក់អូនតិចមកបងបិទល្អមិនប្រាក់អូនតិចមកបងសំឡាញ់រស្មីរស្មីម៉ាស់បាត់មុខល្អណាអូនចាបងសម្លាញ់ម៉ាស់ម៉ាស់បាត់មុខនេះគឺឯកទេសបាត់ជ្រួញសម្រាប់បងប្អូនដែលជ្រួញតោះឥឡូវតោះឈុន100 12លា5កាក់នឹងមិនទេចែចែហេតុអីក៏តម្លៃធូរថ្លៃម៉េះម៉ាស់សារាយ12លា5កាក់ផលិតផលបងប្រាទាំងអស់បងស្រីអូយពិសេសសំណប់ចាត់ពិសេសសំណប់ចិត្តផលិតផលបងល្អប្រើទាំងអស់បងស្រីអរគុណពិសេសសំណប់ចិត្តតោះឥឡូវសំណួរសួរថាបងមិនក៏12លា5កាក់អញ្ចឹងស្អីខ្លះ12លា5កាក់ម៉ាស់សារាយ12លា5កាក់1សេរ៉ូមខូឡាជែនសេរ៉ូមសាច់ចាំ1 12លា5កាក់ដូចគ្នាហ្វូមកាកាឡាបដាច់ហ្វូមហ្មងណា1ក៏12លា5កាក់ដូចគ្នា BB cream ក៏1 12លា5កាក់ដូចគ្នាបងកាក់សបូលេ12លា5កាក់លឿនថ្លៃហើយលេមេជីកលេជាបាមុខប្រភេទ12លា5កាក់ដូចគ្នាក្រែមអកនិក1ដើម30នៅសល់12លា5កាក់ដូចគ្នារាជនីស្បៃស125ចុះនៅសល់12លា5កាក់ដូចគ្នាតោះឥឡូវបងប្អូនសូមមើលឈុត100ហើយគុណម្ដាយខ្ញុំសៀមមិនបងសៀមប៉មិះសៀមចោសៀមចោសៀមចោប៉មិះសុំមើលឈុត100ចាសិភ័ក្រសំណប់ចិត្តតោះឥឡូវខ្ញុំលើកឈុត100ជួយបងប្អូនមើលណាខ្ញុំលើកឈុត100ជួយបងប្អូនមើលមានអីខ្លះទី1ម៉ាស់សារាជាបាជ្រួញ1ម៉ាស់បងឡវិតឌីអរគុណសំណប់ចិត្តម៉ាស់បងឡចាសំណប់ចិត្តម៉ាស់នឹងល្អណាស់សំណប់ចិត្តអើយម៉ាស់នឹងល្អណាស់តោះសែសិនសែបងសែដល់បានឈ្នះហើយតោះដល់មានឈ្នះកបោមានជាឈ្នះរោមានឈ្នះរាជនីស្បៃសតោះឥឡូវសូមលើកបង្ហាញឈុត100ជួយបងប្អូនមានខ្លះម៉ាស់សារាយ1 40ឡាចុះនៅសល់12ឡា5កាក់បូករាជនីស្បៃស1 25ឡាចុះនៅសល់12ឡា5កាក់ទី3សេរ៉ូមខូឡាជែនសេរ៉ូមសាច់ចាំណា180ចុះនៅសល់12ឡា5កាក់ទី3ទី4ហ្វូមកាកាឡា120ឡាចុះនៅសល់12ឡា5កាក់ទី4ទី5 BB cream កាពេលម្ដងថ្ងៃចំនួនម្សៅត្រោតចំនួនម្សៅផាត់បាន130ចុះនៅសល់12ឡា5កាក់1 2 3 4 5ទី6ក្រែមអកានិក1ដើម30ចុះនៅសល់12ឡា5កាក់ទី7សាប៊ូអូលីវលើថ្លៃឯង10ឡាឡើងដល់12ឡា5កាក់វិញចុងក្រោយលេមេជីកណាចុងក្រោយលេមេជីក150ចុះនៅសល់12ឡា5កាក់ដូចគ្នាសរុបឈុតនេះគឺតែ100ឡាបងណាឈុតនេះតម្លៃតែ100ដុល្លារបងណាតម្លៃពេញចូល300ឯងណាតម្លៃពេញចូល300ដុល្លារជិត300ដុល្លារឯងបងណាតែចុះជូតបងនៅសល់តែ100ដុល្លារទេបងសំឡាញ់ច
ជាឈុតដែលបងប្អូនស្រឡាញ់ជាងគេណាជាឈុតដែលបងប្អូនស្រឡាញ់ជាងគេគឺឈុត100ដុល្លារនឹងហើយអាតុយសំណត់ចិត្តណាម៉ាក់បងល្អប្រាណណាអូយផូលីសំណត់ចិត្តឲ្យ feedback តិចមកប៉ាមីអរគុណសំណត់ចិត្តណាឈុត100បងលក់8ថ្ងៃទៀតបងថ្ងៃនឹងគឺយកໄປលក់8ថ្ងៃបងណាថ្ងៃ28ចាប់ប្រម៉ូសិនថ្ងៃ28ចាប់ប្រម៉ូសិន8ថ្ងៃទៀតបងសំឡាញ់ម៉ាក់បងល្អប្រាណណាសំណត់ចិត្តចាអរគុណប៉ាមីអាចរួយបកាទៅបងពីមុនមកបងខ្មៅតែឥឡូវបងប្រើទៅបាត់ជ្រួញហើយសតទៀតម៉ាសរាយអរគុណបងរស្មីអូយឃើញអត់ហោះមើលសិនឃើញអត់បងរស្មីក៏ថាមុខបងពីមុនខ្មៅណាស់ឥឡូវបងប្រើម៉ាសរាយទៅបាត់ជ្រួញហើយមុខសតទៀតជំរាបសួរហើយក៏អរគុណបងសម្ដែងរស្មីដែលឲ្យ feedback បងណាចាអញ្ចឹងបងប្អូនមើល feedback បើជឿជាក់ក៏តែញើប្រើប្រាស់បងណាចាបាទជិះអឺបងឥឡូវអូនទិញសារាយពីកំប៉ុងទៀតអូសំណាប់ចិត្តមីបាយស្លុយប្រហែលជា10ថ្ងៃទៀតបាត់ដាច់ស្តុកប៉ាមីប្រហែលជា10ថ្ងៃកន្លះខែទៀតបាត់ដាច់ស្តុកប៉ាមីអត់ដាច់ទេប៉ៅសាប៊ូអូលីវបងល្អណាស់ដោះមុខលោកដោះស្បែកខ្លួនមុខដោះស្បែកខ្លួនឡើងភ្លឺអរគុណលីនដាអូអូលីវស្ដាច់សាប៊ូប៉ៅអូលីវស្ដាច់សាប៊ូប៉ាមីស្ដាច់សាប៊ូឲ្យសំណាប់ចិត្តហេតុអ្វីបងប្រម៉ូសិនស្រាប់ពេលអូនដាច់លុយអូយគីមួយនីមសំណាប់ចិត្តអូយបើមាសអូកុំចឹងដឹងតែល្អហើយប្រាហើយជាប់ចិត្តចង់ប្រោទៀតធានាថា 100% អរគុណសុភ័ក្រឈុត100មែនឈុតអីឲ្យ feedback ឈុតអីឈុត100មែនសំណាប់ចិត្តឲ្យ feedback ឈុត100មែនបើមាសអរគុណអរគុណសំណាប់ចិត្តបងម៉ាក់ចាំតិចខ្ញុំកលែងនេះស្អែកឲ្យគេដឹកកវ៉ាន់ខ្ញុំផងបងណាបងម៉ាក់ខ្ញុំស្អែកខ្ញុំប្រញាប់យកកាបូបមកចែកហ្វ្រីជូនអតិថិជនខ្ញុំអបងប្អូនដែលមើលខ្ញុំឡាយទៀតបងម៉ាស្អែកគិតគូកាបូបខ្ញុំផងតោះទិញកាបូបមកឲ្យបងប្អូនលេងហ្គេមតោះអសុភ័ក្រជឿនសុភ័ក្រដឹងតែល្អហើយប្រហែលជាប់ចិត្ត 100% សំណប់ចិត្តឲ្យ feedback ឲ្យច្បាស់តិចមកតោះជាប់ចិត្តមួយណាបើជាប់ចិត្តផលមួយណាបើមាសអាចរួយជួយបានបងជួមឈាមជួមឈាមមេជីកហើយសរុំជួយបានបងណាលេបលេបស្រ័យថែមទៀតប៉ាកែអរគុណណាដែលបានជួយទិញកាបូបអរគុណបងម៉ាស្អែកចាំអូនផងស្អែកអូនលេងហ្គេមឆាកាបូបទៀតណាបងណាស្អែកដឹកឲ្យមករៀងពេលព្រឹកតិចមកតិចទៀតខ្ញុំតម្លាក់លេខឲ្យបងណាបងម៉ាដឹកទៅក្រុមហ៊ុនបាធំជាកបានឯងបងសាប៊ូអូលីវប្រើឲ្យសបាត់ជ្រួញផ្ទៃមុខតឹងល្អណាអរគុណបងសំឡាញ់អរបងម៉ាបងឯងអាចឲ្យគេដឹកកាបូបទៅក្រុមហ៊ុនសម្រាប់ធម្មជាតិឥឡូវក៏បានដែរពួកអីស្អែកខ្ញុំត្រូវការកាបូបថ្ងៃស្អែកណាកុំឲ្យយូរមកណាបងសំឡាញ់កុំឲ្យយូរអូនត្រូវការស្អែកស្អែកខ្ញុំឲ្យបងប្អូនលេងហ្គេមចែកកាបូបហ្វ្រីទៀតបុគ្គលិកចែកគ្រប់គ្នាអស់ហើយកាបូបញ៉ាំការបុគ្គលិកមានគ្រប់គ្នាអស់ហើយឥឡូវដល់វគ្គចែកហ្វ្រីជូនបងប្អូនដែលមើលខ្ញុំឡាយបងម៉ាក៏ថាសាប៊ូអូលីវល្អប្រាណាស់បាត់ជ្រួញផ្ទៃមុខឡើងតឹងល្អណាស់អរគុណបងសំឡាញ់តោះបងប្អូនមើលខ្ញុំឡាយកំតើណាខ្ញុំជាពីរឿងដងបានហើយតែចង់ហូបទៀតមូនីវ៉ាន់សំណាប់ចិត្តញ៉ាំខុសស៊ីជាពីរឿងដងបានហើយចាអរគុណសំណាប់ចិត្តចាចង់ប្រាប់ថាអ្នកមានសង្វាខាត់រាជនីស្បែកអូយ៉ាសុភ័ក្រអរគុណសំណាប់ចិត្តថតមួយចង់ប្រាប់ថាអ្នកមានសង្វាខាត់រាជនីស្បែកសចិត្តពិតជាបាត់មែន 90% អរគុណ
សំណប់ចាសុភ័ក្រឥឡូវមកឈុតសង្វាឈុតសង្វាគឺមានប៉ុណ្នេះនេះនេះឈុតសង្វាណាឥឡូវខ្ញុំសូមបង្ហាញជូនឈុតសង្វាតើអ្នកតើមានលក់អីអត់តាន់មានលក់អីទេអានេះអានេះប្រេងស្បែកស្អាតណាយកប្រេងហ្នឹងទៅលាងស្បែកហើយគេមកយកទៅទៅភ្លឺស្អែកដល់ស្បែកបងភ្លឺស្អាតណាទុនលោអត់មានសង្វាអត់មានអត់មានក្រិនទេអត់មានប្រៃទេអ្នកដែលមានស្បែកខូចគាត់លាបនេះមកយកគេងស្បែកស្អាតណាព្យាបាលស្បែកឡើងវិញប៉ុន្តែប្រេងនេះអត់មានលក់ទេប្រេងនេះអ្នកតងន់លាបអត់មានសង្វាទេអ្នកដែលមានស្បែកស្អាតលាបនឹងស្បែកស្អាតណាស់ប៉ុន្តែអត់ចេញលក់ទេប្រេងសង្វាខែ1មានដំណឹងល្អជួយបងប្អូនខែ1មានដំណឹងល្អជួយបងប្អូនប្រេងសាច់ស្អាតតើឥឡូវខ្ញុំសូមបង្ហាញឈុតសង្វាមានខ្លះជឿនសុភ័ក្រគាត់ថាចង់ប្រាប់ថាអ្នកមានសង្វាខាត់រាជនីស្បែកសពិតជាបាត់មែន 90% មិនខ្ញុំថនហើយណាឥឡូវខ្ញុំសូមបង្ហាញឈុតសង្វាជូនបងប្អូនមេខ្លះអាយ៉ាសិពើអូនលីអគុណពើមេតោះឈុតសង្វាគឺមានហ្វូមកាកឡាបរាជនីស្បែកសលេទាំងអស់3នេះតែបើបានអានេះមួយទៀតព្រេងព្រេងស្បែកស្អាតទៀតតែអានេះអត់ទេបោះចោលខែ1បានបញ្ចេញគ្រាន់តែបើហើបទេអត់បញ្ចេញទេរីសុវណ្ណដាម៉ាស់បងបិទហើយឡើងរលងស្រឡាញ់ណាអូយសំណប់ចិត្តអរគុណពៅមីតោះឥឡូវសូមមើលបង្ហាញឈុតសង្វាសង្វាកូនខ្ចីពូកែលេខ1ណាសង្វាកូនខ្ចីពូកែលេខ1បងស្រឡាញ់កុំថាអ្នកលូចេះនិយាយណាជីពៅសំណប់ចិត្តជីពៅសែចាយផងសែ20ដងគ្រាន់លោជីពៅអាចឈ្នះរង្វាន់ណាជីពៅសែ20ដងសិនគ្រាន់លោឈ្នះរង្វាន់ជីពៅតោះឈុតសង្វាហ្វូមកាកឡារាជនីស្បៃសលេទឹកអប់សង្វាកូនខ្ចីពូកែលេខ1ធានាជូនសង្វាកូនខ្ចីឲ្យតែប្រាធានាថាបាត់តែបាត់ប្រមាណ%មិនដឹងតែខ្ញុំធានាថាបាត់ណាបាត់20% 40% 60% 90%ធានាថាបាត់ណាតើអ្នកលោកធានាបាត់ប្រើទៅមិនភ័យទេហ្វូមកាកឡាបរាជនីស្បៃសលេទឹកអប់សង្វាកូនខ្ចីពូកែលេខ1អានេះ150ចុះអក្សរ30ណាលេទឹកអប់150ចុះអក្សរ30រាជនីស្បៃសមកឈុត25ហ្វូមកាកឡាប120ឡាមានប្រម៉ូសិនទាំងអស់អូអាយ៉ាថតម៉ាស់សារាយមួយសិនសំណប់ចិត្តម៉ាស់សារាយល្អណាស់បិទហើយមុខឡើងតឹងស្រឡាញ់មុខខ្លួនឯងណាអរគុណសំណប់ចិត្តអរគុណខ្ញុំញ៉ាំសារាយគូស៊ីហើយច្រមុះសាច់ច្រមុះបានធូរច្រានហើយអរគុណសូយ៉ាសំណប់ចិត្តថតមួយអរគុណអរគុណអរគុណតោះប្រយ័ត្នផ្លិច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 សៀយករង្វាន់សៀយករង្វាន់ញ៉ាំទឹកសិនសៀញុំ20ដងសិនណាខែងយកខៃឡូបងប្អូនបានរង្វាន់តិចអ្នកលក់ទៅញ៉ាំទឹកសិនហើយអ្នកលក់កម៉ៅវិញដែរអូអ្នកលក់មកវិញហាហ៊ានទៅណាឆ្ងាយទេខ្លាចបងប្អូនទៅបាក់ចោលខ្ញុំតោះសៀឲ្យអ្នកលក់20ដងសិនបងបងសៀឲ្យខ្ញុំ20ដងក៏បាន30ដងក៏បានស្រេចទៅបងចង់សៀពេលដែលបិទឡាយគេឆាតទៅបងទីងបងឈ្នះរង្វាន់កបោបមាសបងម៉ាអង្ម៉ាកបោបនេះខ្ញុំទិញគឺច្រើនណាខ្ញុំមិនដឹងថាម៉ែឯងលក់កបោបនេះខ្ញុំទិញគឺច្រើនមែនតែនម៉ែខ្ញុំយកកបោបនេះមកលក់ផងបងខ្ញុំយកមកចែក
ហ្វ្រីលេងហ្គេមឲ្យអតិថិជនជាទីស្រឡាញ់របស់ខ្ញុំទៀតខ្ញុំយកមកលេងហ្គេមចាយហ្វ្រីជូនបងប្អូនដែលជា friend ក្នុង Facebook របស់ខ្ញុំទៀតណោះអូយស្រឡាញ់បងប្អូនណាស់ share អស់20ដងផងបងជាបុនលេងអ្នកលោកស្អាតក៏អូយជំរាបសួរបងបុនលេងអរគុណបងបុនលេងចាអញ្ចឹងបងប្អូនកុំភ្លេច share ផងបងណាឃើញលោកបងឈ្នះរង្វាន់មកសម្ដែងណា share បងឃើញលោកបងឈ្នះរង្វាន់ណាអញ្ចឹងបងកុំខ្វល់កុំគិតច្រើនគ្រាន់តែបង share ហើយបងទៅណាក៏ទៅទៅបង share ហើយបងទៅណាទៅតែងអត់ខ្វល់ទេបង share ហើយសិនញ៉ាំទៅណាបង share 20ដងសិនញ៉ាំបងទៅបើមិនទាន់ share កុំទាន់ទៅចុច share 20ដងសិនបងចាំចេញពី live ចុច share អូ20ដងសិនចាំចេញអូនណាបងចង់ស្អប់បងចង់ខឹងបងសេអញ្ញោម20ដងសិនណាឃើញលោកបានឈ្នះរង្វាន់កបោបមាសមិនដឹងប្រាក់មិនដឹងមិនដឹងទេមាសមិនដឹងប្រាក់មិនដឹងមិនដឹងទេប្រាក់មាសអូជីប៉ៅអូអរគុណសម្រាប់ចិត្តមកណាអូមកម៉ាក់ចាំឆាតចុះ20បងចាំខ្ញុំឆាតបិទឡាយឆាតទៅបងអូយបងប្អូនអើយមានទៀតហើយខ្ញុំនឹងទិញអាកបោបនេះឲ្យបងប្អូនលេបានច្រើនមានតិចព្រោះឯងខ្ញុំក៏ស្រឡាញ់កបោបនោះដែរខ្ញុំនិយាយម៉ែបងប្អូនស្រឡាញ់កបោបនោះណានេះបងមើឥឡូវបងប្អូនស្រឡាញ់អត់កបោបនេះស្រឡាញ់អត់ខ្ញុំស្រឡាញ់ខ្លាំងហើយណាសម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់កបោបនឹងខ្លាំងមែនតើតែខ្ញុំឲ្យបងប្អូនមកខ្ញុំទុកខ្លួនឯងមួយខ្ញុំទុកខ្លួនឯងមួយមកឲ្យបងប្អូនអស់ហេខ្ញុំដឹងតែទុកមួយខ្លួនឯងហើយអត់ឲ្យបងប្អូនអស់ហេខ្ញុំមិនអាចបាត់វាបានទេខ្ញុំអាចអត់វាបានទេខ្ញុំស្រឡាញ់វាខ្លាំងណាអូយខ្ញុំស្រឡាញ់វាខ្លាំងណាស់នេះស្រឡាញ់ឲ្យបងប្អូនស្រឡាញ់អត់ស្រឡាញ់អត់បងប្អូនមាសហាមាសហាបើស្រឡាញ់សៀ20ដងមកបើស្រឡាញ់សៀ20ដងផងបងសម្លាញ់ស្អាតអត់ស្អាតអូយសុភីអូនឯងទៅបាបចាយសុភីចាយមានណាឲ្យបងប្អូន friend Facebook ទៅហើយចុះប្រាក់ស្រឡាញ់អត់ចុះប្រាក់ប្រាក់នេះស្រឡាញ់អត់ចុំប្រាក់នេះស្រឡាញ់អត់ចុះប្រាក់ស្រឡាញ់អត់ចុះស្រឡាញ់ប្រាក់អត់ចុះបើស្រឡាញ់សៀ20ដងមកបើស្រឡាញ់សៀ20ដងមកស្រឡាញ់ហេបើស្រឡាញ់សៀ20ដងមកណាស្រឡាញ់សៀ20ដងមកស្រឡាញ់សៀ20ដងទៅបងស្អែកឈ្នះអឺនេះវិញម្ដងតោះឥឡូវមើលរង្វាន់ថ្ងៃស្អែកណាមើលរង្វាន់ថ្ងៃស្អែកសិនតោះនេះនេះរង្វាន់ថ្ងៃស្អែកតែនតែនតែនប្លែកខ្មៅคลิกហ្មងខ្មៅคลิกហ្មងណាខ្មៅคลิกហ្មងមកសម្លាញ់អត់មានសមមិនតិចទេណាខ្មៅคลิกហ្មងបងសម្លាញ់ណាណែមើលឃើញទេបងខ្មៅជួមហ្មងមកណាខ្មៅជួមតែនតែនតែនអាខ្មៅជួមនេះទុកថ្ងៃស្អែកអាខ្មៅជួមទុកថ្ងៃស្អែកបងណាអាខ្មៅជួមនេះថ្ងៃស្អែកណាបងណាទុកកំឡុងសៀងថ្ងៃស្អែកផងកុំសៀកុំសៀលើសពី30ដងមកណាសៀតែ30ដង20ដង30ដងបានហើយ30ដងទៀតទុកថ្ងៃស្អែកទុកមួយខ្មៅនេះបងណាបងណាសៀសៀឲ្យសៀសៀ20 30ដងបានបងសម្លាញ់ណាសៀ20ទៅ30ដងបានទេបងណាទុកកម្លាំងសៀអាខ្មៅថ្ងៃស្អែកអាខ្មៅនៅឲ្យបងប្អូនថ្ងៃស្អែកមួយថ្ងៃទៀតណាអាខ្មៅនេះនៅថ្ងៃស្អែកមួយថ្ងៃទៀតបងស្លាញ់អត់អាខ្មៅនេះណាសៀស
កុំភ្លេចបងកុំភ្លេចណាសែបងសែ20ទៅ30ដង20ទៅ30ដងមកណាបងមើលអាខ្មៅបងពេញចិត្តអាខ្មៅបងទុកកម្លាំងសែងឲ្យស្អាតទៀតណាទុកកម្លាំងសែងឲ្យស្អាតផងបងសម្លាញ់កុំសែកុំសែលើសពេកណាកុំសែលើសពី30ដងទុកឲ្យស្អាតបងផាសានអូស្អាតសានណាបងចម្រាញ់យកអាសាស្អាតជូតបងណាចម្រាញ់យកចម្រាញ់យកបងអើយស្អាតណាស់ឲ្យស្អាតឲ្យស្អាតថ្ងៃនេះតែនតែនតែនអូបិជាតែនតែនតែនថ្ងៃនេះ20 30ដងបងអាចបានអានេះណា20 30ដងបងបាក់បងបានអានេះបងណាតែនតែនតែន20 30ដងបងបានអានេះថ្ងៃស្អែកបានកាបូបផ្សេងទៀតណាបងម៉ាក់រៀបចំកាបូបឲ្យខ្ញុំផងមកណាឲ្យលឿនឲ្យលឿនឲ្យលឿនបងឥឡូវបងម៉ាក់ខ្ញុំទៅទៅម៉ាតិចបងម៉ៃលើទូរស័ព្ទខ្ញុំណាតម្លាក់ខ្ញុំតម្លាក់លេខទូរស័ព្ទបងឯងជួយដឹកឲ្យក្រុមហ៊ុនឥឡូវស្អែកខ្ញុំត្រូវការខ្ញុំត្រូវការស្អែកបងណាខ្ញុំត្រូវការស្អែកត្រូវការស្អែកបងណាដើម្បីចែករង្វាន់ជូនបងប្អូនក្នុង Facebook ទៀតសៀវបងណាខ្ញុំទៅទៅអ្នកលក់សិនឥឡូវនេះអ្នកលក់កាបូបក្នុងអនឡាញខ្លាយទៅជាម៉ូយខ្ញុំច្រើនណាបងឥឡូវបានម៉ូយពិសេសបងម៉ាក់ឈប់ទិញពីគេទៀតហើយទិញពីបងម៉ាក់ឥឡូវបងម៉ាក់លើកទូរស័ព្ទខ្ញុំមួយឥឡូវបងមកឯងកត់លេខទូរស័ព្ទបងអូនខ្ញុំដឹកកាបូបឲ្យខ្ញុំឥឡូវបានណាបងអូខេសូមចិត្តកត់27 28 26ក្រុមហ៊ុនសម្បត្តិធម្មជាតិភូភាបងក្រុមហ៊ុនសម្បត្តិធម្មជាតិផ្លូវ271បងណាអូគ្នាឯងបងដឹកឥឡូវបងចាំបាត់ឡាយខ្ញុំតាក់ទៅម៉ៃរឿងកាបូបស្អាតស្អាតទេបងទិញមកចែក friend ក្នុង Facebook ចាឥឡូវបងអរគុណបងសម្លាញ់បាយបងស្រឡាញ់មាសស្រឡាញ់មាសសំណាប់ចិត្តស្រឡាញ់មាសស្រឡាញ់មាសបើណស្រឡាញ់មាសសែបើអីយ៉ាស្រឡាញ់មាសសែស្រឡាញ់មាសសែយកមាសស្រឡាញ់ប្រាក់សែយកប្រាក់បងស្រឡាញ់មាសសែយកមាសស្រឡាញ់ប្រាក់សែយកប្រាក់ណាស្រឡាញ់ណាស់មិនដឹងជាមានសំណាសែបងណាកុំគិតបើមិនឈ្នះថ្ងៃនឹងឈ្នះថ្ងៃស្អែកបើមិនឈ្នះថ្ងៃស្អែកឈ្នះថ្ងៃខាងស្អែកបងមកបាសាប៉ុនធ្វើម៉ូតសក់ណាស់អើខាងសាឡុងគេធ្វើឲ្យបងម៉ូយគេធ្វើឲ្យអូហូដាក់ចេះមកលុយម្លេះចាម៉ូតសក់បីប្រពន្ធមិនសាច់គោម៉ូតសក់ប្រពន្ធមិនសាច់គោបងណាតោះអញ្ចឹងខ្ញុំសុំលក់ណាលក់10នាទីខ្ញុំឲ្យបងប្អូនលេងហ្គេមទៀតអូយសក់អូននីមសំណាប់ចិត្តអញ្ញើមួយចេះថតម៉ាក់ខ្ញុំប្រើឲ្យល្អណាស់ឥឡូវខ្ញុំឲ្យបងប្អូនទិញសារាយទៀតហើយអរគុណសំណាប់ចិត្តអូហូឲ្យបងប្អូនទិញសារាយបានម៉ាស់បាត់ម៉ាក់ខ្ញុំប្រើឲ្យល្អណាស់ឥឡូវខ្ញុំឲ្យបងប្អូនទិញសារាយទៀតហើយដើម្បីបានម៉ាស់ប្រើអូហូឆាក់ម្លេះឆាក់ម្លេះឆាក់ម្លេះអរគុណបងសៀតទៅតាឥឡូវដល់វគ្គសារាយអេសារាយសារាយសមត់គូស៊ីចិត្តអស់ស្តុកហើយតោះមើលប្រម៉ូសិនបងមើលប្រម៉ូសិនសារាយសមត់គូស៊ីសិនបងណាពុកម៉ែដែលមានជំងឺអូយកុំសៀលើសបងសៀ30ដងទុកកម្លាំងសៀងឲ្យស្អាតទៀតណាបងណាសៀ30ដងបានហើយផ្កាស្មៅសំណប់ចិត្តបងតុលាកន្ធាបងសំឡាញ់សុដីសតសុខខេអសុកលឹមសំណប់ចិត្តស្លាញ់នឹងគ្នាប៉មីភ័យនឹងជាភ័យបងតបប៉មី
់ទេអសៃសៃថែនអឆេងសៃថែនភ័យបងផ្ទាល់បើមានសំណាប់ចិត្តភ័យបងអត់តដោះឈ្មោះភ័យបងតែតដោះឈ្មោះតោះសំណាប់ចិត្តតោះសៀ30ដងបានហើយបងសៀ30ដងបានហើយទុកកម្លាំងថ្ងៃស្អែកសៀទៀតណានេះបងសៀ30ដងបានហើយបងទុកកម្លាំងថ្ងៃស្អែកសៀយកអាខ្មៅបងណាសៀ30ដងបានហើយបងទុកកម្លាំងថ្ងៃស្អែកសៀយកអាខ្មៅណានៅអាខ្មៅនៅអាមាសនៅអាផ្សេងផ្សេងទៀតមកកណោនៅមកកណោកបោកមកកណោទេបងសម្លាញ់អញ្ចឹងកុំសៀលើពី30ដងបងណាកុំឲ្យហត់សៀ30ដងសម្រាប់ចាំថ្ងៃស្អែកសៀទៀតបងណាចាតោះសាប៊ូអូលីវសៃធំមកសៃតុំសាប៊ូអូលីវដំមុខទៅសអឲ្យបាត់មុនទៀតចាសំណប់ចិត្តអញ្ញឹមមួយហត់មួយអញ្ញឹមអូលីវល្អណាស់ស្ដាច់សាប៊ូស្ដាច់សាប៊ូមកអាហ្នឹងហ៎អូលីវល្អម៉ែល្អអូហូល្អម្លេះកាបោកហៅម៉ាច់ស្អីមកសំណប់ចិត្តអត់លក់ទេបើកាបោកចាយទុកចាយជូនសម្រាប់ friend facebook កាបោកអត់លក់ទេសំណប់ចិត្តអត់លក់ទេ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 កាបោកទុកចាយជូនអ្នកដែលแชร์អ្នកដែលแชร์បងប្អូន friend facebook តោះយកម៉ាស់ពីប្រអប់ទៀតបងសំណប់ចិត្តអរគុណនាងវិកឌីសំណប់ចិត្តវិកឌីអរគុណសំណប់ចិត្តឆាចូលផេសំណប់ចិត្តយកម៉ាស់សរាយពីប្រអប់ទៀតគេត្រូវចិត្តគេណាតោះឥឡូវបងមើលប្រម៉ូសិនសរាយសម្រាប់គូស៊ីអ្នកលក់ហូបជួយបងមើលតោះអានេះឆ្នាំជំរាបសួរម៉ាក់មីងធីតាច័ន្ទជំរាបសួរម៉ាក់មីងសៃណាសំណប់ចិត្តនៅដល់គ្នាចង់បានម៉ាក់ក្មេងស្ទីលដូចអូនចង់បានម៉ាក់សៀតកូននេះមែនសរាយសម្រាប់គូស៊ីណាបងប្អូនមើលម្ដងទៀតឥឡូវខ្ញុំញ៉ាំសរាយសម្រាប់គូស៊ីបងប្អូនមើលតែនេះគឺខ្ញុំញ៉ាំពេលយប់អូនេះថ្នាំសម្រាប់ស្ត្រីថ្នាំសម្រាប់ស្ត្រីដែលចិត្តអស់រដូវនិងអស់រដូវហើយជួយឲ្យស្អាតជួយឲ្យក្មេងមានចំណុចពិសេសចាំពេលចេញលក់ខ្ញុំប្រកាសជូនបងប្អូនតែខ្ញុំញ៉ាំហើយខ្ញុំឲ្យសមាជិកខ្ញុំញ៉ាំហើយបានគុណភាពអស់ហើយឥឡូវកំពុងរត់ច្បាប់ចូលក្រសួងសុខាភិបាលចូលឡាបូតេសគុណភាពហើយចេញលក់ជាផ្លូវការតែនមិនមែនគូស៊ីទេតែខ្ញុំដាក់ក្នុងហ្នឹងម៉ាក់មីងធីតាច័ន្ទជំរាបសួរម៉ាក់មីងខ្ញុំកើតគីឈាមដៃស្បូនអញ្ចឹងហើយឲ្យបងអូនទិញឲ្យអ្នកផ្ទះប្រើទាំងអស់អូសំណប់ចិត្តអូននេះមិនអាចប្រើបានផលនៅពេលមានតោះឥឡូវខ្ញុំញ៉ាំសារ៉ាយសម្រាប់គូស៊ីបងប្អូនមើលសិនតោះញ៉ាំសារ៉ាយសម្រាប់គូស៊ីបងប្អូនមើលសិនដល់ពេលប្រម៉ូសិនសារ៉ាយសម្រាប់គូស៊ីលុយ8ថ្ងៃទៀតទេបងប្រម៉ូសិន8ថ្ងៃទៀតចាប់ប្រម៉ូសិនទេបងតោះ8ថ្ងៃទៀតចាប់ប្រម៉ូសិនទេបងណាឆ្នាំពុកញ៉ាំធូរហើយតើលេទៀតអត់អូយបងនេះជំរាបសួរបងឲ្យគាត់ហូបទៅបងហូបបន្តរងងាយសុខភាពគាត់ល្អងាយឈឺឯងបងបើពុកហូបធូរឲ្យគាត់ហូបជាដាច់ជាដាច់គាត់ហូបតិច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 ជាប្រចាំថ្ងៃកុំឲ្យគាត់ឈឺទៀតបងណាចាខ្ញុំទិញសារ៉ាយសមុទ្រឲ្យពិសាគាត់កាត់រឹសដងបាត់ឲ្យលើបានធូរហើយអាយ៉ាជាតាសំណប់ចិត្តអញ្ញាមួយដល់ពេលសារ៉ាយសមុទ្រគូស៊ីសុំ feedback បងសំឡាញ់តោះខ្ញុំទិញសារ៉ាយសមុទ្រឲ្យពុកពិសាឥឡូវគាត់បានធូរឬដងបានហើយសំណប់ចិត្តអរគុណប៉ាមី
សៃលេនសៃលេនសំណប់ចិត្តសុដៃអោអត់តលបើកផងហ្នឹងអាណារបស់ខ្ញុំបើកហើយអានេះអានេះអានេះវាអាលុយវិញ្ញោមបាត់វាអត់តន់ញ៉ាំអាណាគេទៅនេះមែនទេនេះឆ្នាំស្ត្រីអានេះដឹងបើកនេះសិនអូអានេះបើកចឹងបងប្អូនណាលុយវិញ្ញោមបាត់ចិត្តតោះខ្ញុំមួយទៀតកំប៉ុងផ្សេងទៀតអាកំប៉ុងរបស់ខ្ញុំញ៉ាំស្អាប់ហ៎មិនសមខ្ញុំយកទៅក្រុមទៅបាត់បាត់ពីណាយកបាត់ទីនេះតោះកុំភ្លេចបងណាស្អាប់20ដង30ដងបងសៀម20 30ដងមកណាមុននឹងចាក់ចេញពីខ្ញុំអូឃើញហើយតែនតែនតាអរគុណហុងគីម6គ្រាប់នេះបងណាល្មោះចមោះពីណានិយាយដើមអូន6គ្រាប់បងសំណាញ់ណាអ្នកលក់ញ៉ាំ6គ្រាប់អាយ៉ាបងគង់ផល្លាជំរាបសួរបងអរគុណបងគង់ផល្លាមើលអនឡាញសៀអូនផងជីពៅជីពៅសំណប់ចិត្តសៀជីពៅគីឡូឈ្នះរង្វាន់រោគនេះ6គ្រាប់បងណា6គ្រាប់ពេលយកខ្ញុំឡាយម្ដងទៀតខ្ញុំញ៉ាំអាឆ្នាំឆ្នាំសម្រាប់កមុំកមុំញ៉ាំចាស់ចាស់ឲ្យបងប្អូនមើលទៀតណាចា6គ្រាប់សួរថាស្រ័យសមុទ្រជួយខ្លះបើសិនជាយើងញ៉ាំទៅជាពីជំងឺអស់ហើយឬក៏សួរថាខ្ញុំអត់ឈឺទេខ្ញុំអត់ឈឺទេខ្ញុំញ៉ាំស្រ័យបានអត់បានជំនួយសក់ជំនួយកញ្ចក់ដុសកញ្ចក់លឿនណាដុសកញ្ចក់លឿនកញ្ចក់ដុសវែងលឿនសក់ដុសបានល្អភ្នែកភ្លឺច្បាស់ម៉ាក់មីងធីតាច័ន្ទជំរាបសួរម៉ាក់មីងឥឡូវខ្ញុំសូមនិយាយថាប្រយោជន៍ពីឆ្នាំស្ត្រីសិនណាជួយឲ្យឆ្អឹងរឹងមាំសម្រាប់ស្ត្រីដែលអស់រដូវហើយឬក៏ជាអស់រដូវជួយសុខភាពគាត់ល្អជួយឲ្យសាច់ស្អាតជួយឲ្យដើមទ្រូងមូលខ្លាំជួយឲ្យទ្វារមាសតឹងជួយព្យាបាលក្លាក់សរកម្រិតធ្ងន់តែអត់តាន់ចេញលក់ទេចាំច្បាប់ក្រសួងចេញសិនបានបញ្ជីការទើបចេញលក់ជាផ្លូវការជួយបងប្អូនចាអរគុណគ្រាន់តែប្រហើបទេតែអស់ហើយតែយូរហើយជោគជ័យបានរត់ក្រសួងចាកណាចាកូនលៀមពងកហូបគូស៊ីបានបងខ្ញុំផ្ទាល់ខ្ញុំលៀមពងកតែខ្ញុំញ៉ាំមួយឆ្នាំមិនជាណាខ្ញុំប្រាប់ត្រង់ខ្ញុំមកលៀមពងកបងណាខ្ញុំមកលៀមពងកខ្ញុំញ៉ាំគូស៊ីមួយឆ្នាំមិនជាបងខ្ញុំអ្នកលក់ប្រាប់ត្រង់ហ្មងតែពេលខ្លះបងអាលៀមពងកបងញ៉ាំគូស៊ីតែ3កំប៉ុងបងជាហើយតែខ្ញុំមួយឆ្នាំមិនខ្ញុំជា2ដល់10កំប៉ុងអូណូ5 10 5 10 6 10កំប៉ុងមកខ្ញុំជាពួកខ្ញុំញ៉ាំច្រើនបានម៉ាក់មេងធីតាចានអស់10ឆ្នាំប្រាប់បានអាយ៉ាសោសូយ៉ានៅស្ងៀមអញ្ញឹមអញ្ញឹមអាឆាប់បកចែថតសូយ៉ាអញ្ញឹមអញ្ញឹមចែថតតោះអញ្ញឹមសូយ៉ាម៉ាក់ញោមទឹកនោមផ្អែមគាត់បានធូរចានឲ្យបងអរគុណសំណប់ចិត្តអញ្ញឹមចែថតសោសូរ៉ាម៉ាក់ខ្ញុំទឹកនោមផ្អែមគាត់បានធូរច្រើនហើយបងអរគុណបងអរគុណសំណប់ចាតអូសុំ feedback ទៀតមកបងប្អូនអើយមិនលក់មិនដូរទេតោះតោះត
អូខេ BB សំណាប់ចាតអូខមមិនចាបើអីបងបងឡាយទូសັບច្រើនបើមាសចាសុកសុកលឹមសាក់សៀបើមាសសាក់សៀទៅខ្លាចត្រូវណាអូនណាគីឡូអូនត្រូវបើមាសសំណាប់ចាតសៃដាសម្រាកូនឬក៏តងន់ហូបស្រ័យគូស៊ីល្អណាស់បើមាសណាសម្រាកូនឬក៏តងន់នឹងអីហ្នឹងហូបស្រ័យគូស៊ីល្អណាស់បងប្រដែខ្ញុំលេបបាន3ថ្ងៃធូរបងអូយនីសាកូនឆ្លាតរបស់ម៉ាក់ធូរលឿនម្លេះបើមាសសំណប់ចិត្តអញ្ញើមួយចាថតបងប្រដែខ្ញុំហូបបាន3ថ្ងៃធូរហើយធូរអីគេបើមាសក៏ធូរបញ្ហាអីណាខ្ញុំញ៉ាំរាល់ព្រឹកល្ងាចអីយ៉ាថាម៉េចបើមាសខ្ញុំញ៉ាំរាល់ថ្ងៃព្រឹក2ថ្ងៃ2បាត់ធ្លាក់សោះហើយអរគុណអារិនសំណប់ចាតបើមាសអញ្ញឹមចាថតនៅស្ងៀមអញ្ញឹមអញ្ញឹមចាថតព្រះជាអស់ហើយខ្ញុំឡាយទូរស័ព្ទពីបងប្អូនណាអញ្ចឹងខ្ញុំមើលបងប្អូនខមមិនអស់ហេអារិនក៏ថាខ្ញុំញ៉ាំព្រឹក2ថ្ងៃ2បាត់ធ្លាក់សោះហើយបងអរគុណសំណប់ចាតអាយ៉ាសៃសោះសៃអាចារ្យ30ដងកុំ30ដងបានហើយណាទុក30ដងទៀតស្ៀងឲ្យស្អាតយកអាខ្មៅយកអាកបោខ្មៅតោះអាន feedback ទៀតសិនបងហើយអឺចែស្ពឹកដៃស្ពឹកជើងបកាយណាបងណាបងណាស្ពឹកដៃស្ពឹកជើងបកាយណាបងសំឡាញ់អូហូម៉ាក់មេងធីតាចាំងក៏ថារលាកអំពងកតំពីកាត់ slash ជាលឿនណាស់ក្មួយចាអរគុណម៉ាក់មេងគាត់ជាអតិថិជនប្រចាំឆ្នាំរបស់ក្រុមហ៊ុនវត្តធម្មជាតិអញ្ចឹងគាត់ដឹងរបៀបហូបច្បាស់ណាស់អរគុណម៉ាក់មីងធីតាចាំគាត់ដឹងរបៀបហូបច្បាស់ណាស់គាត់ប្រាប់យើងថាអាលៀមកំពង់កហ៎តាពីហូបទៅគឺជាលឿនល្អអញ្ចឹងណាអតីតជនគាត់តែងតែប្រាប់មកវិញពីរបៀបហូបឲ្យបានឃើញផលលឿនអញ្ចឹងណាចាតោះសារ៉ាសមគូស៊ីអាលៀមស៊ីជាមួយបកាយបងលើឈាមហូបបានប៉ាមីដោះសាញ់កំពង់កបកែអូនីសាកូនឆ្លាតប្តីអូនបានធូរពីបញ្ហាដោះសាច់ច្រមុះអរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តថតមួយញឹមបើញឹមនីសាកូនឆ្លាតរបស់ម៉ាក់ប្តីគាត់ហូបសារ៉ាគូស៊ីបានធូរពីបញ្ហាដោះសាច់យ៉ាម្ដងទៀតដោះសាច់ច្រមុះចាដោះសាច់ច្រមុះដោះសាច់ច្រមុះខេខេដោះសាច់ច្រមុះដោះសាច់ច្រមុះតោះអូខេបងប្អូនផលិតផលបងពិតជាល្អមែនណាបងអរគុណសុកលីនសំណប់ចិត្តចាតោះឥឡូវបងប្អូនដោះសាច់ច្រមុះដោះសាច់កំពង់កឈឺក្បាលរហ័លរហាយអស់កម្លាំងសាគុកចោលរៀងរដូវជក់ពោះពេលមករដូវឈឺក្បាលរហ័លរហាយឬក៏ស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងណាសារ៉ាយសម្បត្តិគូស៊ីជួយបានបងសារ៉ាយសម្បត្តិគូស៊ីជួយបានបងសំឡាញ់ជួយបានតោះតោះអូខេម្ដងទៀតបងណារីដងបាទឆ្នាំនោះល្អណាស់ចាអឺអានីអរគុណអានី FC អរគុណសំណាប់ចិត្តអរគុណអានី FC សំណាប់ចិត្តបើមាសតោះឥឡូវបងប្អូនអានីក៏ថាឆ្នាំនោះល្អណាស់ចាល្អមិនបើមាសឯងហូបបានធូរមែនតោះបងប្អូនសុំប្រម៉ូសិនសម្រាប់សម្បត្តិគូស៊ីហើយសុំមកលេងហ្គេមកុំភ្លេចណាសែអូនសែ20ដងយកកាបូបសែ20ដងយកកាបូបកុំតន់ទៅណាសែ20ដងយកកាបូបតោះសារ៉ាយសម្បត្តិគូស៊ីសម្រាប់ពុកម៉ែបងប្អូនប្រម៉ូសិនលក់ជូនបងប្អូនដល់សោះ8ថ្ងៃទេបងណាចាសៃម៉ងសំណប់ចិត្ត
ព្យាយាមណាអូនដើម្បីឲ្យយើងជាសុខភាពល្អសុខស្អាតគ្មានជីវិតងាយចាស់ចំនួនសក់ចំនួនកញ្ចក់ទំពីឲ្យបៀមមើលស្ទូចាំផឹកទឹកចាអរគុណម៉ាក់មេងធីតាច័ន្ទម៉ាក់មេងធីតាច័ន្ទទាំងគ្រូសាស្ត្ររបស់គាត់ជាអតីតជនសារ៉ាសុរគូស៊ីអញ្ចឹងគាត់មានតិចនេះក្នុងការហូបណាគាត់ដឹងទាំងអស់ហូបយ៉ាងម៉េចហូបយ៉ាងម៉េចសុខភាពល្អយ៉ាងម៉េចហូបទៅគុណភាពម៉េចគាត់ដឹងទាំងអស់ចាម៉ាក់មេងពូកែណាតោះឥឡូវបងប្អូនមកសិនសារ៉ាសុរគូស៊ីលោកជូនបងប្អូន8ថ្ងៃទៀតថែមប៊ីប៊ីគ្រីម8ថ្ងៃទៀតបងណាអាយ៉ាម៉ាក់គឹមថាងប្តីខ្ញុំដោះសាច់ច្រមុះគាត់ញ៉ាំបានប្រមាណកំប៉ុងជាអត់ដឹងទេសំណាក់ចិត្តដឹងតែជាបើមាសមិញអីគេនីសាកូនម៉ាក់ប្តីគាត់ហូបតែ3ថ្ងៃចាប់ដើមធូរហើយណាតោះគ្រាន់តែសេះសេះអូនសេះឲ្យគេចាប់ឈ្មោះចាប់ឈ្មោះអញ្ចឹងណាតោះម្សៅវិញក៏ល្អដែរខ្ញុំប្រាប់ឲ្យបងអានេះអេស៊ីនិយាយចាំអូនប្រើទាំងគូស៊ីអូនប្រើទាំងយូលីនមិនមែនបើមាសអកូនសំណាក់ចិត្តឬដងបានប្រមាណឆ្នាំក៏បាត់ដែរបើតោះសារាយសំណាក់គូស៊ី2កំប៉ុង76ដុល្លារបងយកអាមានលេខជីកាងផ្សាយវិញនេះលេខជីកាងនេះមានលេខជីកាងតោះសារាយសំណាក់គូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែថែមហើយ BB ក្រែមការពីដំណើរថ្ងៃប្រើទាំងប្រុសទាំងស្រីបានមួយតាមបងណាយាយបងនៅស្រុកលែងពាក់វ៉ែនតាហើយញ៉ាំសារាយអស់មួយកំប៉ុងកន្ទុយខ្លែងភ្នែករលាយបាត់ឲ្យអូនចាអរគុណបងម៉ាអរគុណបងសំឡាញ់អរគុណបងថតមួយកន្ទុយខ្លែងបកកែណាបងណាបងម៉ាក៏ថាយាយបងនៅស្រុកលែងពាក់វ៉ែនតាហើយញ៉ាំសារាយគូស៊ីអស់មួយកំប៉ុងកន្ទុយខ្លែងភ្នែកចាប់ដើមរលាយអរគុណបងសំឡាញ់ម៉ាក់មេងហួរខ្ញុំការរើដងបាត់ធ្លាក់សញ៉ាំអស់ពីកំប៉ុងបានធូរឲ្យបងស្រីអរគុណបងស្រីអូនអរគុណម៉ាក់មីហួរអស់ម៉ាក់មីហួរសំណប់ចិត្តឲ្យញឹមមួយថតចាបងម៉ាក៏ថាយាយគាត់បាក់កន្ទុយខ្លែងម៉ាក់មីហួរក៏ថារិទ្ធដងបាត់ធ្លាក់សគាត់ញ៉ាំពីកំប៉ុងបានធូរច្រើនហើយអញ្ចឹងឯណាអានេះតន្ត្រីសម័យសំណប់ចិត្ត069ក្រេ399ពើមាស069ក្រេ399ពើមាសតោះឥឡូវមើលប្រម៉ូសិនបងណាអាឡិកស៊ីជាមកត្រូវប៉ាមាសតោះសារាយសមាគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែថែមថែម BB ក្រែមជូនបងប្អូនមួយប្រម៉ូសិនលក់8ថ្ងៃទេបងណា8ថ្ងៃទៀតចាប់ប្រម៉ូសិនមកយកព្រៃជួយបានបើមកយកបកកែបើសារាយសមាគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB ក្រែមមួយឥឡូវបងមើល4កំប៉ុងវិញបងណាបងមើលប្រម៉ូសិន4កំប៉ុងនេះសារាយសមាគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារបងណា4កំប៉ុង152ដុល្លារបងសំឡាញ់4កំប៉ុង152ហូបបាន4ខែទៅ6ខែណាហូបបាន4ខែទៅ6ខែថែមសូមមើលការថែមវិញ BB cream ថែមជូនបង1 moisturizer សម្រាប់ថែមជូនបង1 សាប៊ូអូលីវថែមជូនបង1 ហ្វូមការកាឡាថែមជូនបង1ណាអានេះគឺរបស់រថែមបងសម្លាញ់ណាគឺ4អញ្ចឹង4មុខហ្នឹងណា4មុខហ្នឹងគឺរបស់រថែម BB cream 1សាប៊ូអូលីវ1ម៉ាស្ការ៉ាព្យាបាលជ្រួញ1ហ្វូមការកាឡា1ណាហ្វូមការកាឡាស្ដាច់ដាច់សាប៊ូហ៊ូហ្វូមទឹកបងឯងហ្វូមទឹកដោះបាត់មុនបាត់ស្នាមហើយដោះបាត់សង្វាទៀតម៉ាស្ការ៉ាឯកទេសព្យាបាលជ្រួញពូកែលមួយមុខសស្គុំសាប៊ូអូលីវស្ដាច់សាប៊ូបងបាត់បញ្ហាផ្សេងផ្សេងតាមដងខ្លួនតាមផ្ទៃមុខណា baby cream ការពារកុំឲ្យឡើងអីរួយថ្ងៃណាគ្រប់ពូកែមួយចំនួនម្សៅតំណប់ចំនួនម្សៅផាត់ការពារកុំឲ្យថ្ងៃបានល្អណាហ្នឹងគឺរបស់រថែមលក់រយៈពេល8ថ្ងៃណា
8ថ្ងៃបងសំឡាញ់តោះតែនតែនតែនមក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 មើលកបោមកមើលកបោប្រយ័ត្នផ្លិចបងណាប្រយ័ត្នផ្លិចបងសំឡាញ់មើលអូនឡាញផ្លិចលេងហ្គេមមើលអូនឡាញផ្លិចសៀផ្លិចសៀខាតបងប្អូនមិនមែនខាតខ្ញុំទេណាអ្នកដែលខាតគឺបងប្អូនទេតើបងប្អូនផ្លិចសៀណាឲ្យតែបងប្អូនផ្លិចសៀគឺបងប្អូនអ្នកខាតតែបើមើលក្នុងឡាយបងសៀអូន20ដងណាចាន់ធឿនខុនអូគ្នាឯងទេឆាតចុះភ័យសំណាប់ចិត្តចាន់ធឿនសំណាប់ចិត្តឆាតចុះភ័យគ្នាឯងទេគ្នាឯងទេឆាតចុះភ័យសំណាប់ចិត្តអញ្ចឹងបងប្អូនមើលខ្ញុំឡាយកុំភ្លេចសៀ20ដងបងណាតោះធីងអញ្ញឹមធីងនងធីងអញ្ញឹមនងធីងน้องเทงញោមថត1បងពីមុនមករដូវនិយាយពីថាចុកបងน้องเทงជំរាបសួរបងសំឡាញ់បងน้องเทงបងពីមុនមករដូវនិយាយពីថាចុកពោះគេយំឥឡូវឈប់ហើយបាត់ធ្លាក់សទៀតបាត់ធ្លាក់សទៀតហើយក៏ពះពវៀនក៏បាត់ដែរឬដងបាត់ជាបាន 70% ហើយបងតើបតែញ៉ាំអស់4កំប៉ុងទេអរគុណបងសំឡាញ់អូយបងน้องเทงអស់ត្មងបងបាត់អស់ត្មងម៉ាក់វិជ្ជការដោះសាច់ច្រមុះជាហើយចាបងសំឡាញ់ម៉ាក់វិជ្ជការញោមបងញោមអូនថត1ញោមបងបងម៉ាក់សារាយ3គ្រាប់ទឹកខ្មុំ1ស្លាបព្រាបាយយ៉ាអួ1ស្លាបព្រាលាយចូលគ្នាលាបលើមុខបាត់ជាប់បាត់ជ្រួយលឿនណាអូកូនបងសំឡាញ់អូយសាហាវបងម៉ាក់និយាយថើសារាយបិទមុខបាត់ជាប់ថើបាត់លេបបាត់លេបបាត់ជាប់លឿនលេបលៀបមេជីកទៀតបាត់លឿនណាស់អរគុណបងម៉ាអរគុណម៉ាក់វិជការអរគុណបងน้องធីអរគុណបងសំឡាញ់បងខ្ញុំទេអត់មានលេខបញ្ជីការបងអីអសុខសុខហ៊ុនបងឯងសួរនំអ្នកលក់ពៅមេហេតុអីអត់មានលេខបញ្ជីការពៅមេសំណប់ចិត្តបងឯងសួរនំអ្នកលក់ពៅហេតុអីក៏អត់មានលេខបញ្ជីការពៅមេហើយលេខបញ្ជីការអឺបុគ្គលិកក្រុមហ៊ុនត្រូវរៀបចំឲ្យអស់អត់មានឲ្យខ្វះឲ្យគេទេទៅហើយអាយ៉ាបងម៉ាក់7ថ្ងៃដឹងលទ្ធផលលឿនណាស់ខ្ញុំសាក់ខ្លួនឯងផ្ទោះអរគុណបងអរគុណបងម៉ាក់តោះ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 ឥឡូវមកមើលលេងហ្គេម5នាទីសិន5នាទីមានប្រយោជន៍ណូ5នាទីមានន័យតោះបងប្អូនមើលរូបរូបនេះបងណា5នាទីមានន័យសុំពេល5នាទីលេងហ្គេមណាបងណាបងមើលរូបនេះបើបងឆ្លាញ់រូបបងអាចShare យករូបបានណាបើបងឆ្លាញ់រូបបងអាចShare យករូបបើបងឆ្លាញ់កាបូបបងអាចShare យកកាបូបណាបងឆ្លាញ់រូបបងShare យករូបបងឆ្លាញ់កាបូបបងShare យកកាបូបណាបងណាឆ្លាញ់រូបយករូបឆ្លាញ់កាបូបយកកាបូបโอเคខ្ញុំ share ដូចគ្នាខ្ញុំ share យកកាបូបណាចេះលេងអីតែបងប្អូនខ្ញុំក៏ចេះលេងដែរណាខ្ញុំក៏ចេះលេងដែរខ្ញុំក៏ share យកកាបូបដូចគ្នាដែរណានេះកំប៉ុងបងកំប៉ុងសារាយសមាគូស៊ីបងប្អូនទិញប្រយ័ត្នខុសបងណាបងមើលឲ្យច្បាស់ដោយសារតែមានជនខលខូចណាបលំឈ្មោះសម្រាប់ធម្មជាតិបលំឈ្មោះស្រីអូនអូអាហ្នឹងអាហ្នឹងអាហ្នឹងផលិតផលរបស់ស្រីអូនវាដូរកំប៉ុងអូនដូរកំប៉ុងក្បាលឯងស្អីអាមុខហេចេះម៉ាក់អាចេះ
បងសំអាងការបងសំអាងការតៃតៃរបស់ស្មីចាសំណប់ចិត្តឆាតចុះផេកបងកុំតម្លែងបងណាឆាតចុះផេកអបកាច់វាប្រាប់ភៀវថាសរាយសមុទ្រឃូស៊ីដូរកំប៉ងហើយអត់មានដូរទេបងឃូស៊ីប្រេនឃូស៊ីបងណាគ្មានថ្ងៃដូរឈ្មោះទេនៅលើពិភពលោកមានឈ្មោះតែមួយគត់គឺឃូស៊ីបងណាអញ្ចឹងអត់ដូរឈ្មោះបងកំជឿវាអសោះបើអបកាច់មានបកាច់ណាប្រាក់បងថាឃូស៊ីដូរកំប៉ងបងកំជឿវាហើយបើសិនជាវានិយាយថាឃូស៊ីដូរកំប៉ងបងថោះសលេងវាទុកឲ្យខ្ញុំបងយកលេខទូរស័ព្ទវាខ្ញុំខ្ញុំចាប់វាណាបងណាខ្ញុំចាប់វាឬដងម៉ាត់ខ្ញុំបាត់ 30% បងមិនតាត់ដល់មួយកំប៉ុងផងទេអរគុណជីលីសំណាប់ចិត្តហត់មួយអូនអរគុណសំណាប់ចិត្តអរគុណណាអញ្ចឹងបងប្អូនកុំយកច្រឡំប្រយ័ត្នអបកាច់មានបកាច់មួយចំនួនវានិយាយប្រាប់បងប្អូនថាឃូស៊ីដូរកំប៉ុងណាឃូស៊ីអត់ដូរកំប៉ុងទេបងបើដូរក៏នៅឈ្មោះដដែលដែរខែក្រោយដូរដូរដាក់កម្រពណ៌ខៀវវិញបងណាខែក្រោយដូរដាក់កម្រពណ៌ខៀវអះត្រូវហើយខែក្រោយដូរកម្រពណ៌ខៀវវិញប៉ុន្តែបងមើលរូបរាងមានដូរបងណាបើអាបកាច់មានបកាច់នោះវាប្រាក់បងណាដូរបងប្រាក់វាវិញទៅអាបោកមីបោកណាបងបងថតសលេងវាអះផ្ញើលេខទូរស័ព្ទឲ្យខ្ញុំវិញ COSEA លេខបញ្ជីការបងណាផលិតផលសំណង់ធម្មជាតិមានច្បាប់ពីក្រសួងសុខាភិបាលមិនលក់លោតឆានទេបងណាមិនលក់លោតឆានទេបងសំឡាញ់គឺមានច្បាប់ពីក្រសួងទាំងអស់គ្រប់ក្រសួងទាំងអស់គឺសំណង់ធម្មជាតិមានច្បាប់ទាំងអស់ណាអត់មានលក់ខុសច្បាប់ទេអត់មានលក់ខុសច្បាប់ទេបងសំឡាញ់ណាគ្រប់ផលិតផលតែប្រមាណមុខគឺចូលລະបោតេសគុណភាពទាំងអស់មានលេខបញ្ជីការគ្រប់ផលិតផលទាំងអស់មានសូម្បីតែមួយណាអត់មានលក់10អត់មានលក់10ប្រភេទចូលបញ្ជីតែមួយតែពីរទេបងណាលក់ប្រមាណប្រភេទចូលបញ្ជីទាំងអស់មានក្រសួងទាំងអស់មានច្បាប់ពីក្រសួងខាងបានទាំងអស់ណាបងណាចាអញ្ចឹងបងមើលរូបរាងច្បាស់ឃូស៊ីមិនទាន់ដូររូបរាងទេណាពេលដែលដូររូបរាងបានខ្ញុំប្រាប់បងប្អូនណាពេលដែលដូររូបរាងខ្ញុំបង្ហាញជូនបងប្អូនថាដូរមិនអញ្ចឹងបងកុំចាញ់បោកពួកអបកាច់មានបកាច់ហ្នឹងទៀតតែបើថាបងទិញវាប្រាប់បងថាអូប្រផាស័យអូនឃូស៊ីដូររូបរាងបងបងទិញវាបងបើបងទិញវាបងឲ្យវាដឹកវាមកបងឲ្យដឹកមកបងដាក់ក្បាលវាទៅបងទៀះកំភ្លៀងវាទៅហើយប្រាក់វាថាថ្ងៃក្រោយកម្រោស៊ីបោកគេទៀតណាបងទៀះកំភ្លៀងវាបងប្រាក់វាថាថ្ងៃក្រោយកម្រោស៊ីបោកគេទៀតអាបោកវាបោកហ៊ុយខឹងមែនតាបងខឹងខ្លាំងហ្មងណាជីលៀងសំណប់ចាតបាត់ឬដងបាត់ 30% ហើយញ៉ាំអស់តែម៉ានកំប៉ុងនេះញ៉ាំតែមួយកំប៉ុងទេសំណប់ចាតអរគុណសំណប់ចាតខឹងមែនតាខឹងត្រង់អាចេះកុហកភញោប្រាប់ថារឺដោរូបរាងហ្នឹងណាខ្ញុំញ៉ាំមួយថ្ងៃប្រមាណក្របអូនអបមកការញ៉ាំมันអាចកំណត់ជូនបងបានទេតាមសុខភាពបងមកណាបងស៊ីមុំតាមសុខភាពបងប្អូនអញ្ចឹងបងមើលរូបរាងច្បាស់មកសម្លាញ់ណាកុំឲ្យទិញចាញ់មកគេទៀតតោះអាណិតភញោមានភញោប្រមាណអ្នកដែលទិញចាញ់មកគេហើយប្រើមិនត្រូវគាត់មកប្រាប់ក្រុមហ៊ុនវិញពួកអបកាត់ខឹងមែនតាខ្ញុំញ៉ាំឃូស៊ីអត់ធ្វើទុកទេឬដងម៉ាត់ជាបាន 50% ហើយលីងអើសំណាប់ចាស់អរគុណលីងអើថតមួយយកសក់បាំងមកតើឲ្យថតឃើញលីងអើថតមួយ
លីងអើគាត់ថាគាត់ញ៉ាំគូស៊ីឲ្យធ្វើទុកទេគាត់ញ៉ាំបានជារដូវបាន 50% ហើយសំណប់ចិត្តអរគុណសំណប់ចិត្តពិសីពិសីសំណប់ចិត្តអរគុណពិសីតោះឥឡូវសុំពេល5នាទីលេងហ្គេមសិនបងណាសុំពេល5នាទីលេងហ្គេមជាមួយបងប្អូនឈ្នះកបោកអានេះ FC មកសើលៀបបងអខប់ខប់មែនណប់ចិត្តគេប្រាជ្ញាណាបងអរគុណសំណប់ចិត្តលេមេជីកអរគុណសំណប់ចិត្តលេមេជីកផត1មេជីកមេជីកនឹងព្យាបាលមុខតែវាធ្វើទុកបងណាមេជីកនឹងធ្វើទុកណាប៉ុន្តែផុតវាធ្វើទុកគឺមុខបងប្អូនស្អាតហើយតោះឥឡូវសូមបង្ហាញលើកាបូបយូបងប្អូនមើលសិនណារោបនេះបងបងស្រឡាញ់រោបបងសៀអាចរោបណាបងមើលខ្ញុំឡាយកុំឲ្យខាតបងមើលអនឡាញបងកុំខាតណាមកណាអញ្ចឹងបងមើលខ្ញុំឡាយបងសៀ5អឺ15ដង20ដង30ដងណាសៀ20ដងក៏បានដែរណាបងមើលខ្ញុំឡាយបងសៀ20ដងណាបងមើលខ្ញុំឡាយបងសៀ20ដងណាបិទឡាយអាចនឹងលោតទីងអូយបងឈ្នះរោបហើយនេះរោបណាបិទឡាយអាចឈ្នះរោបបិទឡាយអាចឈ្នះកាបូបនេះយើជាប់ជើងជាប់ដៃនេះបងមើលបងណាអូយល្មមច្មោមម៉ែពីណាញ៉ាំដើមខ្ញុំតោះ3នេះបងណាកបោពណ៌មាសកបោពណ៌ប្រាក់និងរោពណ៌លឿងរោពណ៌សមួយទៀតរាជនីស្បែកស6រង្វាន់ថ្ងៃហ្នឹងណារង្វាន់ថ្ងៃនេះគឺមានរោបលឿង1រោពណ៌ស1កបោប្រាក់1កបោកបោប្រាក់1កបោមាស1ចាំបងសំមុំឆាតចុះផៃបងរាជនីស្បែកសចំនួន6បងណាបងស្ដាប់បងច្បាស់ណាក៏រង្វាន់ថ្ងៃនេះបងសៀ20ដងសិនបងសៀ20ដងចាំនិយាយគ្នាណាសៀ20ដងចាំនិយាយគ្នាបងសំឡាញ់រង្វាន់ថ្ងៃនេះមានអីខ្លះមានរោប1រោបពណ៌លឿង1រោបពណ៌ស1កបោមាស1កបោប្រាក់1ណាកបោពណ៌ប្រាក់1កបោពណ៌មាស1និងរាជនីស្បែកស6ឈុតណារាជនីស្បែកសចំនួន6ឈុតអូយតាម៉ាប់ឲ្យវាអំត្រូវទេអញ្ចឹងនេះគឺជារង្វាន់បងប្អូនណានេះគឺជារង្វាន់សៀ20ដងបងបងមើលខ្ញុំឡាយបងសៀ20 30ដងបងណាកុំឲ្យខាតមិនបាច់សៀច្រើននេះសៀ20ដងក៏បានដែរណាមិនបាច់សៀច្រើនទេបងកុំឲ្យខាតទប់កម្លាំងសៀឲ្យស្អាតទៀតណាកុំសៀច្រើនសៀ20ដងបានទេបងសៀ20ដងបានកុំសៀច្រើនបងណាកុំសៀច្រើនសៀ20ដងបានបងទុកកម្លាំងសៀ20ដងថ្ងៃស្អែកទៀតថ្ងៃស្អែកឈ្នះកបោបខ្មៅម្ដងណានេះថ្ងៃស្អែកកបោបនេះម្ដងនេះកបោបណាបងណាបងមើលកបោបណាកបោបស្អាតស្អាតស្អាតបងណាបងសៀ20ដងបងណាសៀ20ដងបានបងសម្លាញ់កុំសៀច្រើនពេកទុកកម្លាំងសៀថ្ងៃស្អែកទៀតណាទុកកម្លាំងសៀថ្ងៃស្អែកទៅបងសម្លាញ់ណាសៀបងសៀឡៃផៃក៏បានបងណា20ដងបានបងសម្លាញ់20ដងបានមកច្រើននេះរោពណ៌លឿង1រោពណ៌ស1កបោប្រាក់1កបោមាស1រាជនីស្បែកស6ឈុតណារាជនីស្បែកស6ឈុតអញ្ចឹងបងបិទឡាយខ្ញុំអត់ដឹងថាបងឈ្នះកបោមាសម្ដងកបោប្រាក់ម្ដងរោបលឿងម្ដងរោបសម្ដងរាជនីស្បែកសអត់ដឹងទេណាអញ្ចឹងបងកុំឲ្យខាតបងសៀបងបងមើលខ្ញុំឡាយបងសៀ20ដងបងសម្លាញ់ណា
បងមើលអូនឡាញបងសៀ20ដងបងសំឡាញ់សៀអូកុំសៀច្រើនម៉ារ៉ាសំណប់ចិត្តមិនច្រើនទេអូនសៀ20ដងបានទេបើមាសសៀ20ដងបានទុកកម្លាំងសៀថ្ងៃស្អែកទៀតកបោបខ្មៅនេះគឺទុកសៀថ្ងៃស្អែកណាថ្ងៃស្អែកគឺបានកបោបខ្មៅថ្ងៃនេះបានប្រាក់ហើយនឹងមាសណាបានមាសនឹងប្រាក់ថ្ងៃស្អែកបានអាខ្មៅវាអាខ្មៅនេះស្អាតម្ល៉េះណោះអាខ្មៅស្អាតបងអើបងបងមើលមួយណាស្អាតឥឡូវនេះប្រាក់មាសស្អាតអត់មាសមាសស្អាតអត់មាសមើលមាសមើលមាសស្អាតអត់មើលស្អាតអត់មើលមាសស្អាតអត់ហើយចុះប្រាក់នេះស្អាតអត់មើលប្រាក់នេះស្អាតអត់ចុះប្រាក់នេះស្អាតអត់ប្រាក់នេះស្អាតអត់មើលហើយចុះខ្មៅស្អាតទេខ្មៅមើលខ្មៅស្អាតអត់ខ្មៅវាស្អាតអត់អត់លក់ទេកាបូតមិនលក់ទេគឺទុកជូន fan Facebook ទុកជូន fan page របស់ខ្ញុំណានេះខ្មៅពណ៌ខ្មៅណាពណ៌ខ្មៅស្អាតទេពណ៌ខ្មៅស្អាតអត់ពណ៌ខ្មៅមួយណាស្អាតខ្ញុំស្រឡាញ់មាសបងប្អូនស្រឡាញ់ពណ៌ណាបងប្អូនស្រឡាញ់ពណ៌ខ្មៅឬក៏ស្រឡាញ់ពណ៌ប្រាក់ឬក៏ស្រឡាញ់ពណ៌មាសនេះស្រឡាញ់ពណ៌មាសពណ៌ប្រាក់ឬក៏ពណ៌ខ្មៅខ្ញុំពណ៌មាសនេះអេអូមានអ្នកស្រឡាញ់រ៉ូបទៀតរ៉ូបចាស់រ៉ូបស្អាតអត់ចាស់ស្រឡាញ់អត់ចាស់រ៉ូបស្រឡាញ់រ៉ូបអត់ចាស់រ៉ូបនោះសាច់ធម្មតាមកណាសាច់ធម្មតារ៉ូបនោះសាច់ធម្មតាទេស្រឡាញ់រ៉ូបអត់ចាស់ហេបាទស្រឡាញ់សៀ20ដងបងបាទស្រឡាញ់សៀ20ដងមកសំឡាញ់ណាសៀ20ដងមកសំឡាញ់ចាសៀ20ដងមកសំឡាញ់ណាអាបាត់ទូរស័ព្ទទៅណាទេបាទស្រឡាញ់បងសៀ20ដងបងណាបាទបងស្រឡាញ់បងសៀ20ដងបងណានេះកុំឲ្យខាតមុននឹងបងចេញពីក្នុង live ណាបងឈប់មើល live ហើយបងថាអូខ្ជិលមើលពី live ណាមុននឹងបងចេញពីខ្ញុំមុននឹងបងចាក់ចេញពីជីវិតខ្ញុំបងសៀឲ្យអូន20ដងសិនបងណាបងសៀឲ្យអូន20ដងសិនបងសំឡាញ់ចាំបងចាក់ចេញពីជីវិតអូនណាមុននឹងបងចាក់ចេញបងសៀឲ្យអូន20ដងសិនចាំបងចេញចាក់តាំងចឹងបងខាតទេណាបើបងចូលមើលឡាតសៀបងខាតទេណាបើបងចូលមើលអ្នកលក់ឡាយហើយអត់សៀបងខាតអញ្ចឹងមុននឹងបងចាក់ចេញពីជីវិតខ្ញុំបងសៀសិនបងណាឥឡូវខ្ញុំសៀខ្លួនឯងដែរណាស្អាតទាំងអស់អូយបងសវាងអរគុណបងសំឡាញ់អរគុណបងសវាងអូខេអូខេបងចឹកដឹកអវ៉ាន់ឲ្យគេណាបងណាលុយចាំខ្ញុំបាញ់តាម AVA វិញបងណាអូយកបោស្អាតណាស់ចាអ្នកលក់អូយរំភើបលេសទេឥឡូវនេះអ្នកលក់សៀយករង្វាន់ដែរអ្នកលក់ក៏អាចមានសិទ្ធសៀដែរអ្នកលក់ក៏អាចមានសិទ្ធឈ្នះដែរបងប្អូនកុំថាអីថាបានណាតិចបងប្អូនថាហីវាមិនដែរស្អាតខ្មៅស្អាតក្មួយអូមកមីស្រាញ់ខ្មៅអូជីវិតក្មេងខ្មៅសំណប់ចិត្តអូមានបងប្អូនខ្លះគាត់និយាយថាវាមិនដែរអ្នកលក់ឡាយខ្លួនឯងសៀខ្លួនឯងយករង្វាន់ឯងបានបងអត់ខុសទេបងឥឡូវណាបងមើលចាំមើលថាខ្ញុំថាមែនឬអត់ឥឡូវខ្ញុំសៀយករង្វាន់ឯងចាំមើលខ្ញុំសៀបងណាខ្ញុំសៀយករង្វាន់ឯងវាអត់ទាស់ខុសអីទេបងគ្រាន់តែសៀយករង្វាន់ខ្លួនឯងបង
គ្មានពីណាទៅហាមគាត់យើងបានទេគ្មានណាហាមគាត់ដំណើរផ្លូវរ៉ាប់ដើរបានទេហូតារ៉ារៀបលិចតោះញុំសៀហើយអូខេបងអូនសៀ20ដងដូចគ្នាតែសៀ20ដងបានហើយមិនសៀច្រើនពេលបងណាទុកពេលសៀថ្ងៃស្អែកទៀតទុកកម្លាំងសៀថ្ងៃស្អែកទៀតបងតោះទុកកម្លាំងសៀថ្ងៃស្អែកស្អែកយកអាខ្មៅម្ដងស្អែកអាចមានអាខ្មៅហើយអាខ្មៅមួយទៀតអាខ្មៅមួយទៀតក៏ស្អាតដែរបងអាខ្មៅមួយទៀតក៏ស្អាតដែរណាស្អែកមានខ្មៅ2ណាស្អែកមានខ្មៅ2ជួយបងប្អូនមើលណាខ្មៅនេះមួយអាខ្មៅមួយទៀតណាស្អែកមានខ្មៅ2ដែលត្រូវឲ្យបងប្អូនឈាមវាន់ណាសុកលិនអកូនសំណប់ចិត្តសុកលិនអូលិនលិនក៏ថាអូខេហ្នឹងហើយអូខេខ្ញុំសៀតែ20ដងទេចាយខ្ញុំទុកកម្លាំងសៀថ្ងៃស្អែកយកខ្មៅម្ដងហូហូអូខេតោះដល់វគ្គអ្នកលក់លក់ម្ដងអញ្ចឹងបងប្អូនដឹងហើយសរាយសមត្ថគូស៊ីខ្ញុំតែងតែស្រេះកោកកោកថាប្រម៉ូសិនលក់តែ8ថ្ងៃទៀតទេបងណាប្រម៉ូសិនសរាយសមត្ថគូស៊ីលក់ជូនបងប្អូនតែ8ថ្ងៃតែប៉ុណ្ណោះលឿនលឿនមកណាប្រម៉ូសិនសរាយសមត្ថគូស៊ីលក់ជូនបងប្អូនតែ8ថ្ងៃទៀតទេសម្រាប់បងប្អូនដែលមានជំងឺឬដងបាទណាសម្រាប់បងប្អូនដែលមានជំងឺឬដងបាទចាឬដងបាទអូស្រឡាញ់រោបស្រឡាញ់ពណ៌មាសអត់ស្រឡាញ់រោបទេចាអស់ស្រឡាញ់រូបទេអីរូបក៏ឈ្នះដែរនេះរូបក៏ឈ្នះដែរអត់មានអ្នកណាស្រឡាញ់ចង់អត់មានអ្នកណាស្រឡាញ់រូបទេអីខ្ញុំសួរតោះស្អីអូនកាន់តែស្អាតឬរីកអរគុណម៉ាក់មីងធីតាចានម៉ាក់មីងក៏គូឲ្យស្រឡាញ់ដែរគូឲ្យគោរពម៉ាក់មីងស្អាតចាចាតោះសារាយសមត្ថគូស៊ីដោះស្រាយបានបញ្ហាជំងឺក្នុងរាងកាយឡើងទៅអស់ស្មោះតែមួយអូអាហ្វាសែ40ដងលឹះឲ្យពើមាសទុកកម្លាំងសែឲ្យស្អាតអាហ្វាសារាយសមត្ថគូស៊ីឬដងបាទមែនឬដងបាទចាឬដងបាទដោះសាច់ច្មោះដុំគីឈឺក្បាលលះហិតលះហៃកោះខ្យល់អស់កម្លាំងស្ពឹកដៃជើងណាបងណាចាស្ពឹកដៃជើងរាំងរដូវចុកពោះពេលមករដូវបងណាចុកពោះពេលមករដូវចាឬក៏ទាស់រិញរៃឈឺសន្លាក់បងណាទាស់រិញរៃឈឺសន្លាក់សារាយសមគូស៊ីពូកែគិះគ្រប់ប្រភេទអូបងប្អូនណាខ្លះស្គាល់អផ្លយតោះឥឡូវបងប្អូនមើលអផ្លយមួយកុំភ្លេចសៀ20ដងមកណាតោះឥឡូវបងប្អូនណាខ្លះស្គាល់អផ្លយមើលអផ្លយស្គាល់ដឹងថាអផ្លយឈឺអីខ្លះអផ្លយជាពីអីអូអផ្លយញ៉ាំគូស៊ីជាបងណានេះនេះគឺអផ្លយញ៉ាំគូស៊ីមកកំប៉ុងជាដល់ឥឡូវមកកំប៉ុងឯណាបងណាអាតូចចំការខាងជើងស្ដីបើនេះអផ្លយមានបញ្ហាគិតទឹកពីកំណើតញ៉ាំគូស៊ីមួយកំប៉ុងជាដល់ឥឡូវមួយឆ្នាំកន្លះហើយអផ្លយជាបានមួយឆ្នាំកន្លះហើយណានេះរូបអផ្លយជាណាថយលើតិចភ្លឺតិចអផ្លយជាបានមួយឆ្នាំកន្លះហើយបងណានេះមួយឆ្នាំកន្លះអរគុណអញ្ញាភូមិរដ្ឋាភិបាលបើរូបស្អាតដែរណោះម៉ាក់រូនីសាស្ដីបងអផ្លយញ៉ាំគូស៊ីមួយកំប៉ុងជាបានដល់ឥឡូវណារូបនេះរុកនេះការអផ្លយ7ខែរុកនេះការអផ្លយ7ខែណា
អាផ្លោយ7ខែអាផ្លោយឈឺជំងឺដុំគីសគីសទឹកពីកំណើតណាអាផ្លោយកើតគីសទឹកពីកំណើតអូរោគស្អាតណាស់ចាអរគុណតូស៊ីនចាតាឥឡូវនេះអាផ្លោយញ៉ាំសារាយគូស៊ីជាបានមួយឆ្នាំកន្លះហើយណាមួយឆ្នាំកន្លះហើយដែរអាផ្លោយជាអាផ្លោយមានស្រុកកំណើតនៅភូមិកោងស្រែឃុំលូវេស្រុកស៊ីធោកណ្ដាលខេត្តព្រៃវែងអើឈ្មោះប៉ិតឈ្មោះមេងគួងឈ្មោះហៅក្រៅឈ្មោះអាផ្លោយអាផ្លោយចាត្រូវបានអ្នកភូមិហៅថាផ្លោយដើម្បីអាផ្លោយរស់អាផ្លោយកើតមកគឺមានគិសទឹកពីកំណើតនៅកអាយុ7ខែគិសទឹកគឺរីកឡើងធំវាកាត់ហើយកើតឡើងវិញបន្ទាប់មកអាផ្លោយញ៉ាំសារាយគូស៊ីអស់មួយកំប៉ុងជាដាច់ដល់ឥឡូវនេះគឺអាផ្លោយបានជារយៈពេល1ឆ្នាំកន្លះហើយណាមួយឆ្នាំកន្លះហើយដែរអាផ្លោយជាមករយៈពេលទៀតខ្ញុំនឹងទៅសម្ភាសអាផ្លោយផ្ទាល់ហើយវាចេះនិយាយអីវាចេះនិយាយទេតែខ្ញុំនឹងចុះទៅដល់ស្រុកស៊ីធោកណ្ដាលភូមិកោងស្រែចាភូមិកោងស្រែផ្ទាល់ដើម្បីសម្ភាសអាផ្លោយដើម្បីថតរូបជាមួយអាផ្លោយចាអញ្ចឹងណាចានេះចាទៅសម្ភាសអាផ្លោយផ្ទាល់ថាយីតើវាមិនចេះនិយាយទេតើសម្ភាសនិយាយតាវាទៅពីម៉ាក់អើវាទៅចាណាអញ្ចឹងអាផ្លោយជាដោយសារសារាយសមត្ថគូស៊ីចាអញ្ចឹងពុកម៉ែបងប្អូនដែលមានជំងឺក្នុងរាងកាយណាពុកម៉ែបងប្អូនដែលមានជំងឺគិសគិសសដន់គិសដៃស្បូនចាឬក៏បញ្ហាឬដោកបាតដោកសាច់ច្រមុះដោកសាច់ពងករលៀមពងករលាក់ស៊ីច្រមុះឬក៏បងប្អូនឈឺក្បាលជាប្រចាំរហិតលហើយអស់កម្លាំងឧស្សាហ៍កខ្ចោណាឬក៏បងប្អូនលើឈាមទឹកនោមផ្អែមទឹកនោមប្រៃមានបញ្ហាលើឈាមទឹកនោមផ្អែមទឹកនោមប្រៃក៏សារាយសមគុស៊ីជួយបានឬក៏បងប្អូនពុកម៉ែចាបងប្អូនពុកម៉ែដែលមានជំងឺដែលមានជំងឺរោគស្ត្រីធ្លាក់សរោគស្ត្រីធ្លាក់សចុកពោះពេលមករដូវតោះរីរៃអូយពូកែម្លេះស្រ័យសម្រាប់គូស៊ីពូកែម្លេះជួយបានបងណាជួយបានចាជឿចាំតែងມັນជឿអស់រំលងចោលកាបោកលក់ទេអូនកាបោកអត់លក់ទេសៀ20ដងទៅអាចនឹងឈ្នះកាបោកហើយណាសៀ20ដងចោលទៅអាចនឹងឈ្នះកាបោកហើយអត់លក់ទេចាអត់លក់ទេសំណប់ចិត្តកល្យាអត់លក់ទេសៀ20ដងអូនជួនកាអូនអាចនឹងឈ្នះរង្វាន់មិនបាច់ទិញទេគ្រាន់តែសៀទៅអាចឈ្នះហើយគ្រាន់តែសៀ20ដងគឺអាចឈ្នះរង្វាន់អត់លក់ទេតោះប្រម៉ូសិនលក់8ថ្ងៃទៀតបងណាប្រម៉ូសិនសារាយសមត្ថគូស៊ីលក់ជូនបងប្អូនតែ8ថ្ងៃតែប៉ុណ្ណោះណាលក់ជូនបងប្អូនតែ8ថ្ងៃតែប៉ុណ្ណោះរួមរាល់ទាំងអស់គ្នាបងលឿនលឿនណាលឿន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 សំណប់ចិត្តលឿនលឿនសំណប់ចិត្តលឿនលឿនសំណប់ចិត្តតោះគូស៊ីដោះស្រាយបញ្ហាជំងឺក្នុងរាងកាយបងប្អូនយ៉ាងងាយស្រួលដែលគ្រាន់តែញ៉ាំជារៀងរាល់ថ្ងៃដោះឆ្អឹងជាអត់ដោះឆ្អឹងអត់ដែរដឹងទេប្រាប់ត្រង់ប្រាប់ត្រង់វុទ្ធីបងអើយកុំតម្លាក់លេខបងសម្លាញ់អើយកុំតម្លាក់លេខបងប្អូនតម្លាក់លេខចោលតាក់តងទៅចាប់អើយកុំតម្លាក់លេខបងប្អូនណាហាមតម្លាក់លេខទូរស័ព្ទតោះអូខេអឺមកកំប៉ុង38ប៉ុមមានតែគេលក់2កំប៉ុង76ប្រម៉ូសិន2កំប៉ុង76ណាប៉ុណ្ណា
អប្រម៉ូសិន2កំប៉ុង76ដុល្លារចាតោះឥឡូវបងប្អូនសូមមើលរូបរាងសារាយសម្បត្តិគូស៊ីឲ្យច្បាស់បងណាចាដើម្បីកុំឲ្យទិញខុសកុំឲ្យជន់ខលខូចបោកប្រាស់ណាបងមើលរូបរាងឲ្យច្បាស់អត់ទាន់ដូររូបរាងទេតែពួកខលខូចវានិយាយថាសារាយសម្បត្តិគូស៊ីរបស់សៃអូនណារបស់ក្រុមហ៊ុនវត្តធម្មជាតិផ្លាស់ដូររូបរាងហើយវាបោកបងប្អូនហើយណាវាបោកប្រាស់ទេណាបងមើលរូបរាងឲ្យច្បាស់បើសិនជាវានិយាយថាដូររៀងបងប្រាប់ម៉ាក់បងកត់លេខទូរស័ព្ទបងថតសម្លេងវាឲ្យខ្ញុំណាបងថតសម្លេងវាឲ្យខ្ញុំបងកត់លេខទូរស័ព្ទណាបងផ្ញើឲ្យខ្ញុំខ្ញុំចាត់ការវាចេញណាម៉ាក់ក្មេងខ្ញុំក៏ញ៉ាំដែរគាត់បេះដូងតែឥឡូវបាត់ 80% ហើយក្នុងរយៈពេលអូវ៉ាវអរគុណប៉ាមីថតមួយសិនចាប់លឿនម្ល៉េះប៉ៅម៉ាក់ក្មេងខ្ញុំក៏ញ៉ាំដែរគាត់បេះដូងតែឥឡូវបាត់ 80% ហើយក្នុងរយៈពេល16ថ្ងៃទេចាអូយលឿនម្លេះប៉ាមីធូស៊ីនអរគុណប៉ាមីចាកូនត្រាស្ដីប៉ាមីអូយហូបសារាយគូស៊ី16ថ្ងៃទេណាស្លាញ់សក់ចាសំណប់ចិត្តអរគុណប៉ាមីសម្រាប់ខ្ញុំរូបមន្តពិសេសក្នុងការថែរក្សាសម្រាប់គឺសារាយសម្បត្តិគូស៊ីណាចាបន្ទាប់មកគឺប្រើសាប៊ូកក់សក់តែសាប៊ូកក់សក់ឥឡូវកំពុងតែរត់ការបញ្ចេញមកពីប្រទេសបារាំងចាខ្ញុំប្រើសាប៊ូកក់សក់ប្រទេសបារាំងបងប្អូនណាចាឥឡូវនេះខ្ញុំកំពុងប្រកាសរកក្រុមហ៊ុនដឹកជញ្ជូនពីប្រទេសបារាំងដែលមានតម្លៃធូរថ្លៃបន្តិចព្រោះអីក្រុមហ៊ុនដឹកជញ្ជូនឯកំពុងតាក់ទោសវាថ្លៃពេកឥឡូវនេះកំពុងប្រកាសរកក្រុមហ៊ុនដឹកជញ្ជូនពីខាងប្រទេសបារាំងមកដែលមានតម្លៃសមរម្យយើងអាចទទួលយកបានព្រោះអីត្រូវនាំចូលប្រផពីប្រទេសត្រូវនាំចូលប្រផពីប្រទេសបារាំងមកទៀតណាទាំងទឹកអប់និងសាប៊ូកក់សក់ចាអរគុណសីម៉ាតោះអញ្ចឹងរូបមន្តពិសេសក្នុងការថែរក្សាសម្រស់របស់ខ្ញុំគឺសាប៊ូកក់សក់ហើយនឹងសារាយសម្បត្តិគូស៊ីតែមួយទៀតគឺសក់ខ្ញុំពីកំណើតក៏វាស្អាតដែរអូអួតម្លេះអួតម្លេះមករយៈពេលហ្នឹងគឺខ្ញុំគៀបអាសាគៀបមូរួនគៀបសក់រាល់ថ្ងៃព្រោះខ្ញុំចង់ពីសក់សាប៊ូអញ្ចឹងណាពីមុនមកខ្ញុំអត់ងាយគៀបទេខ្ញុំមិនងាយគៀបសក់ទេតែឥឡូវខ្ញុំចង់ពីសក់សាប៊ូគឺខ្ញុំគៀបឲ្យនឹងមូរួយបានច្រើនដល់ពេលអ្វីដែលយើងទទួលបានគឺសក់យើងនៅតែមានទម្ងន់ហើយមួយទៀតណាបងណាសក់ខ្ញុំវាស្អាតពីកំណើតទេដោះក្រាស់វែងពីកំណើតតែប៉ុណ្ណឹងតែសារាយសម្បត្តិគូស៊ីខ្ញុំប្រើទៅអ្វីខ្ញុំទទួលបានគឺដោះវែងលឿនណាអាហ្នឹងខ្ញុំប្រាប់ត្រង់មិនមែនញ៉ាំសារាយគូស៊ីទៅសក់ស្អាតសក់ក្រាស់អត់ទេមានអ្នកខ្លះញ៉ាំគូស៊ីដោះសក់អ្នកខ្លះញ៉ាំក៏អត់ដោះដែរដដែលប៉ុន្តែខ្ញុំញ៉ាំសារាយគូស៊ីគឺដោះសក់វែងលឿនណាអាហ្នឹងជាអ្វីដែលខ្ញុំទទួលបានខ្ញុំប្រាប់បងប្អូនត្រង់តាមហ្នឹងតែឥឡូវនេះគឺខ្ញុំចាប់ផ្ដើមប្រើសាប៊ូកក់សក់របស់ប្រទេសបារាំងដែរអ្វីដែលទទួលបានគឺវារៀងអត់សូវជាប់ពាក់ហើយវារៀងទន់រលាស់ហើយវាមានទម្ងន់អញ្ចឹងណាអាហ្នឹងខ្ញុំមានប៉ុណ្ណាគឺខ្ញុំប្រាប់បងប្អូនតាមត្រង់ណាហើយក៏មានអ៊ីសាច់ថ្លៃខ្ញុំគាត់កក់អាសាប៊ូទៅគាត់ឈប់ជ្រុះសក់អញ្ចឹងណាប៉ុន្តែខ្ញុំប្រាប់បងប្អូនសាប៊ូខ្ញុំគឺអត់ផ្ដោតលើបដោះទេអត់ផ្ដោតលើបដោះអត់ផ្ដោតលើជ្រុះទេផ្ដោតលើសក់មានទម្ងន់ណាព្យាបាលសក់ដែលខូចចាព្រោះអីអារឿងជ្រុះសក់ហ្នឹងបើជ្រុះសក់ដោយសារសុខភាពវាងាយដុះហេវាងាយដុះហេអញ្ចឹងកុំឲ្យបងប្អូនថាខ្ញុំបោកអញ្ចឹងខ្ញុំអត់និយាយថារឿងបដោះហេអត់និយាយបដោះហេអឺម៉ាក់មីងធីតាច័ន្ទបើសាប៊ូកក់សក់ក្មួយអត់ផ្ដោតលើរឿងជ្រុះហេបដោះហេបើជ្រុះសក់ដោយសុខភាពដែលមានបញ្ហាលើសជាតិដែកឬក៏បញ្ហាសុខភាពផ្សេងៗមិនងាយនឹងកក់សក់ទៅដុះហេ
ក្នុងចំណោម10អ្នកមាន5អ្នកដោះ5អ្នកទៀតអត់ដោះអញ្ចឹងណាអញ្ចឹងខ្ញុំអត់ផ្ដោតរឿងដោះឯងកុំឲ្យអ្នកអត់ដោះគេថាខ្ញុំបោកគេអញ្ចឹងខ្ញុំអត់និយាយហ្មងទៅផាន់ថាវីផាន់ថាវីពនាងសក់មាសក្នុងរឿងព្រីទៀនអូថាវីចាំមើចាំអត់កាត់សក់ឯងចាំមើចែទុកសក់ធំជាកុងចែទុកសក់ធំជាកុងឲ្យវែងដូចក្នុងរឿងនេះទៀនអូខេតោះអញ្ចឹងខ្ញុំបញ្ជាក់ជូនអ្វីដែលខ្ញុំទទួលបានពីសារាយសមុទ្រគូស៊ីសម្រាប់សក់ណាខ្ញុំញ៉ាំសារាយសមុទ្រគូស៊ីដុសសក់វែងលឿនណាបងណាបងគិះខ្ញុំឥឡូវរួមតយហើយសុភាពលើសំណាក់ទេអកុនប៉ៅញ៉ាំប្រមាណកំប៉ុងអូនប្រាប់ផងប្រាប់ផងប៉ៅសុភាពលើក៏ថាគាត់ញ៉ាំសារាយគូស៊ីឥឡូវគិះគាត់រួមតូចហើយអរគុណសំណាក់ចាតជួយបញ្ជាក់ផងណាម៉ាំងកំប៉ុងអូនតោះអញ្ចឹងបញ្ហាគិះបញ្ហាគីបញ្ហាឈឺសន្លាក់បញ្ហារដូវបាតបញ្ហារះរដូវចុកពោះពេលមករដូវចាបញ្ហាទាស់រីរៃចាអរគុណម៉ាក់រ៉ូនីសាសំឡាញ់ចិត្តអរគុណបងចារិទ្ធីយ៉ាយ៉ាបាទខ្ញុំហូបគូស៊ីបានធូរពីជំងឺហើយបងពេលនេះអរគុណសំណាប់ចាត់ធូរពីយ៉ាងឯងបើប្រាប់ភ្លាមមកបើអាញឹមបើចាថតរិទ្ធីយ៉ាយ៉ាក៏ថាប៉ាគាត់ហូបគូស៊ីឥឡូវបានធូរបញ្ហាអឺបានធូរពីជំងឺហើយអូនអើយប្រាប់តិចមកបើមេះជំងឺអីគាត់បានធូរបើអូយដានីលីនអរគុណសំណាប់ចាត់អឺរមាស់ស្បែកអឺឆ្ងល់រមាស់ចំមករមាស់អីពីណាគេយាយដើមខ្ញុំយល់រមាស់ណាអឺរមាស់ស្បែកមានអ្នកហូបទឹកបាត់អញ្ចឹងណាចាហើយអឺគីខ្លាមមានអ្នកហូបឲ្យលទ្ធផលឲ្យធូរឲ្យបាត់ដែលបាត់គីហ្នឹងណាខ្ញុំដឹងតែពីអ្នកទេខ្ញុំដឹងពីហ្នឹងប្រាប់ពីអ្នកហ្នឹងបើខ្ញុំដឹងច្រើនប្រាក់ច្រើនហើយសម្រាប់បងប្អូនញោមភ្នែកញ៉ាំទៅដោះវ៉ែនតាចេញហ្នឹងក៏មានច្រើនដែរហើយបើកតុយឆ្នៃភ្នែកអូច្រើនណាស់ហើយបើឈឺស្លាប់អូច្រើនណាស់ហើយស្ពឹកដៃជើងអូច្រើនណាស់គិះអូគិះបកកាយណាស់សំណប់ចិត្តតូរីកានៅចាស់ក៏ហូបបានក្មេងក៏ហូបបានសំណប់ចិត្តរះរដូវបកកាយបងពីកំប៉ុងថែប៊ីប៊ីគ្រីមសំណប់ចិត្តចារតនាស្ដីប៉ើស្ដីចាយតោះសារាយសមគូសេ2កំប៉ុង76ដុល្លារម៉ាអារីតាខ្ញុំធ្លាប់ឃើញអ្នកសក់វ័យអស់ដីហើយខ្ញុំចង់រត់អត់ដល់អស់ដីបងខ្ញុំទឹកធំជាកងនេះខ្ញុំទឹកធំជាកងឯងបាយប្រវត្តិសាស្ត្រមួយទឹកប្របាយប្រវត្តិសាស្ត្រអញ្ចឹងណាទឹកបាយគូសេជួយឲ្យសក់វ័យលឿនមែនតែសក់ជ្រុះអាចមកពីសាប៊ូអញ្ចឹងហៅកំពុងតាមដានរកសបូចាម៉ាក់មេងធីតាចាំត្រូវម៉ាក់មេងចាចាត្រូវម៉ាក់មេងជួនកាអាចមកពីគាត់ឈឺជំងឺចានមុខដែរបងឥឡូវបានធូរហើយអូអរគុណប៉ាមានស្នាប់ចិត្តថតមកអញ្ញឹមជួយឲ្យជំងឺផងប៉ាមានណាជំងឺអីអាសង្ខេបចានតិចក៏បានដែរសង្ខេបមកថាប៉ាឈឺសន្លាក់ប៉ារដូវបាតប៉ាបានធូរពីសន្លាក់ពីរដូវបាតប៉ាបានធូរពីស្ពឹកប៉ាបានធូរពីបញ្ហាឈឺក្រពះចែសុំអញ្ចឹងណាប៉ើមានណាសុំអញ្ចឹងតោះអូខេសារាយសមុទ្រគូស៊ីលក់8ថ្ងៃទៀតបងណាលក់8ថ្ងៃទៀត
2កំប៉ុង76ដុល្លារបង2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែបងណាសារាយសមាគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1ណាបងណានេះថែម BB cream 1បងសម្លាញ់បងណានេះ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 សារាយសមាគូស៊ី2កំប៉ុង76ដុល្លារថែម BB cream 1លក់8ថ្ងៃទៀតទេបងណាលក់តា8ថ្ងៃទៀតទេបងសម្រាប់ចាក់ប្រម៉ូសិនណាបងណាថ្ងៃ28បិទប្រម៉ូសិនបងចាថ្ងៃ28បិទប្រម៉ូសិនបងសម្រាប់លឿនលឿនបងបងសាមគ្គី Guest ស្ដេចបងសម្រាប់ធូរអីខ្លះឲ្យបងសុខភាពដល់ណារណីឲ្យបងបងសុខភាពបងដល់ណាហើយបងសាមគ្គី Gang អូយអូនណាឈឺកាពះវល់មុខលឺខ្លាញ់នឹងបកកែណាបើណាឈឺកាពះពវៀនបកកែណាលះលះហើយអស់កម្លាំងសារក៏ខ្ចោះបកកែអូរឺដងបាត់បកកែណាប៉ៅមីរឺដងបាត់បកកែណាប៉ៅមីហើយបកកែណាបកកែណាចាអឺអាលេកស៊ីចំហអាលេកចំហអឺដងដងសាច់ចំហដងសាច់កំពង់កចាបកកែបងឈឺកាពះឈឺពវៀនចាឈឺសាឡាក់ស្ពុកដៃស្ពុកជើងហើយដៃហើមជើងបកកែបងណាបកកែញ៉ាំទៅជួយឲ្យសាច់ស្អាតក្មេងជាងវាក់ងាយចាស់បកកែណាបងណាសំខាន់ជួយឲ្យសាច់ស្អាតក្មេងជាងវាក់ងាយចាស់ទេມັນងាយចាស់មុនអាយុអត់ងាយចាស់មុនអាយុបងណាខ្លះសបកកែបើខ្លះសបកកែតោះខ្ញុំមកបរិຫານជួយមើលជួយបងប្អូនសិនខ្លះសបកកែបងណាខ្លះសបកកែចាអញ្ចឹងខ្ញុំប្រមូលសិនជួយបងប្អូនហើយខ្ញុំបរិຫານជួយមើលជួយបងប្អូនតោះសារាយសមាគូស៊ី2កំប៉ុង76បងនេះសុដៃបងសាមគ្គីហ្គាំងបងសុខភាពរណាបងសម្លាញ់តោះនេះស្ពឹកដៃជើងកែបើសារាយសមាគូស៊ី2កំប៉ុង76ដុល្លារបងណានេះ2កំប៉ុង76ដុល្លារហូបបាន2ខែ3ខែខែ B21 3មុខនេះ76ណា2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1ឥឡូវបងមើល4កំប៉ុងវិញណាសារាយសមាគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារបងណា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែណា4កំប៉ុងហូបបាន4ខែទៅ6ខែតម្លៃ152ដុល្លារថែមនេះថែមបងណាថែមសាប៊ូអូលីវថែមជូតម្ដងទោះរីងដៃបកកែបង BB cream ថែមជូត1ម៉ាស្ការ៉ាសម្រាប់ព្យាបាលជ្រួញថែម1ហ្វូមការកាឡាថែមជូតបង1បងណាអូបងបើចោះជាតិខ្លាញ់កំចាត់ជាតិខ្លាញ់បកកែបងណាលើសខ្លាញ់លើអាស៊ីតបកកែលើសជាតិស្ករបកកែបកកែបងណាចាលើសជាតិពុលបកកែជាតិពុលខ្លាំងបកកែបងណាចាអញ្ចឹង152ថែមប៉ុណ្ណឹងបងណាគឺថែមប៉ុណ្ណឹងបងសម្ដែងលក់តែ8ថ្ងៃទៀតទេបងណាអឺលក់តែ8ថ្ងៃទៀតទេបងសម្ាញ់8ថ្ងៃទៀតចាប់ទេបងណាបញ្ជាក់ជូនបងប្អូនចា8ថ្ងៃទៀតចាប់ប្រម៉ូសិនទេបងណាចាប់ប្រម៉ូសិន8ថ្ងៃទៀតចាតោះឥឡូវបងប្អូនមកមើលរោបវិញប្រម៉ូសិនតោះមើលរោបបងណារោបអើមែនប្រម៉ូសិនរោបវិញច្រឡំអឺលេងហ្គេមយូរ៉ូបណាសៀយូរ៉ូបកុំភ្លេចសៀ20ដងយូរ៉ូបបងណានេះរ៉ូបនេះរ៉ូបចាតោះតោះតោះ
សៀ20ដងណាបងសៀ20ដងយករូបយកកបោបនៅណាចូលមើលឡាយកំភ្លេចណាតោះខ្ញុំប្រាប់លក្ខខណ្ឌនៃការឈ្នះកបោបសិនលក្ខខណ្ឌនៃការឈ្នះកបោបចាលក្ខខណ្ឌនៃការឈ្នះកបោបអង្គុយទៅវាសិចស៊ីយើងមិនចង់អង្គុយលក្ខខណ្ឌនៃការឈ្នះកបោបចាលក្ខខណ្ឌនៃការឈ្នះរោគលក្ខខណ្ឌនៃការឈ្នះរាជនីស្បៃសបងណានេះរាជនីស្បៃសមាន6បងណារាជនីស្បៃស6ឈុតសៀ20ដងសិនបងចាំខ្ញុំនិយាយប្រាប់ណាកុំភ្លេចបងណាកុំភ្លេចសៀ20ដងសៀ20ដងបានដើម្បីយករាជនីស្បៃសឬក៏យករោពណ៌សឬក៏យករោពណ៌លឿងឬក៏យកកបោពណ៌មាសឬក៏យកកបោពណ៌ប្រាក់ណាលក្ខខណ្ឌគ្រាន់តែបងសៀ20ដងសៀ20ដងមកសម្លាញ់ណាសៀ20ដងគ្រាន់តែបងសៀ20ដងចាគឺបងបានចូលលេងហ្គេមមួយខ្ញុំហ្នឹងណាចាបងសៀ20ដងបងសៀ20ដងចោលចាគឺបងបានលេងហ្គេមជាមួយសម្រាប់ធម្មជាតិហើយណាបិទឡាយសិលិតយកអ្នកឈ្នះចាបិទឡាយសិលិតយកអ្នកឈ្នះចាអ្នកដែលឃើញ account ពើមានឆាតទៅគឺអ្នកឈ្នះហើយណាអញ្ចឹងមុននឹងបងចេញពីក្នុងឡាយបងសៀ20ដងសិនណាបងកុំភ្លេចសៀ20ដងដើម្បីយករង្វាន់ណាអឺចាំអង្គុយចេះសៀ20ដងយករង្វាន់បងណាកាបូបក៏បានរោក៏បានរាជនីស្បៃសក៏បានណារាជនីស្បៃសខ្ញុំធានាជួយបងណាខ្ញុំធានាជួយបងថាបងខាត់ហើយគឺបងឆ្លាញ់ស្បៃខ្លួនឯងណារាជនីស្បៃសខ្ញុំធានាថាបងខាត់ហើយបងឆ្លាញ់ស្បៃខ្លួនឯងណាបងបាយសៀច្រើនមកសៀតែ20ដងបានហើយណាចាសៀ20ដងទុកខ្សែសៀទៀតណាស្អែកសៀឈ្នះរង្វាន់អាកបោកខ្មៅនេះកបោកខ្មៅនេះឈ្នះរង្វាន់ថ្ងៃស្អែកណាថ្ងៃស្អែកឈ្នះពណ៌ខ្មៅថ្ងៃស្អែកឈ្នះពណ៌ខ្មៅបងសម្លាញ់ណាថ្ងៃនៅឈ្នះពណ៌មាសនេះខ្មៅថ្ងៃស្អែកថ្ងៃនេះគឺពណ៌មាសបងសម្លាញ់ណាថ្ងៃនេះគឺពណ៌មាសសៀបងសៀ20ដងបងសម្លាញ់ណាថ្ងៃហ្នឹងគឺពណ៌មាសហើយពណ៌ប្រាក់ថ្ងៃនេះពណ៌មាសហើយពណ៌ប្រាក់បងសម្លាញ់ណាថ្ងៃនេះរង្វាន់របស់បងប្អូនទទួលបានគឺពណ៌មាសហើយពណ៌ប្រាក់អញ្ចឹងកុំឲ្យខាតបងសៀណាកុំឲ្យខាតបងសៀបងសម្លាញ់សៀ20ដងបងសម្លាញ់ណាសៀ20ដងណាសៀ20ដងចាំចេញចាសៀ20ដងមុននឹងចាក់ចេញពីអូនណាមុននឹងបងចាក់ចេញពីជីវិតអូនបងសៀ20ដងសិនបងសម្លាញ់ណាសៀ20ដងចាំចេញសៀ20ដងចាំចេញពីជីវិតអូនបងសម្លាញ់ណាកុំភ្លេចបងសៀ20ដងចាំចេញពីជីវិតអូនចាកុំភ្លេចបងណាសៀ20ដងកបោមិនដឹងរោមិនដឹងទេណាហ្វមការក្លាប់កាណាដកកាន់ហោចាសំណាប់ចាត់ឈ្មោះគាត់អញ្ចឹងហីបងណាឈ្មោះគាត់គឺហ្វមការក្លាប់កាណាដកកាន់អសហ្វមការក្លាប់កាណាដកកាន់អសខាត់ស្បែកកាណាខាត់កាន់អសខាត់ស្បែកបាត់សង្វាអាហ្នឹងគឺឈ្មោះហ្វមការក្លាប់ហ្វមការក្លាប់ដោះមុខកាណាដកកាន់អសខាត់ស្បែកកាណាខាត់កាន់អសខាត់ស្បែកបាត់សង្វាសង្វាពូកែលេខ1ណាចាសង្វាពូកែលេខ1បងសម្ដែងណាសង្វាពូកែលេខ1បងណាចាតោះឥឡូវនេះខ្ញុំបង្ហាញឈុតសង្វាឈុតសង្វាបងសម្ដែងតោះជុំយកឈុតសង្វាគឺមាន3នេះ
ណាឈុតសង្វារគឺមាន3មុខខ្ញុំលៀងមុខហ្វូមការក្លាមល្អណាស់សហើយបាត់អាចរុយទៀតបងអរគុណសៀវអេសំណាប់ចិត្តអូយសំណាប់ចិត្តឲ្យញឹមមួយញឹមខ្ញុំលៀងហ្វូមការក្លាមមុខល្អណាស់មុខខ្ញុំបាត់អីរុយទៀតអរគុណសំណាប់ចិត្តចាតោះនេះគឺឈុតសង្វារកងខ្ចីពូកែលេខ1ណាមានប្រម៉ូសិនទាំងអស់បងសំណាញ់លេទាំងអស់ហ្វូមការក្លាបរាជនីស្បៃសណាអាហ្នឹងគឺឈុតសង្វារដាវីតសំពៅលូនខ្ញុំកម្មអវ៉ាន់មិនសើមិនអត់តបានអវ៉ាន់ទេបងសំពៅលូនមួយថ្ងៃអត់តបានបងណា2ថ្ងៃបង2ថ្ងៃបានអវ៉ាន់បងរៀងយូរឆ្ងាយបងណាចាបងរាវីតសំណាប់ចិត្តឆាតបងមកតាក់ទងទៅអ្នកលក់បងសំណាញ់ណាបងទិញខាងណាបងតាក់ទងទៅខាងអ្នកលក់បងសំណាញ់ចិត្តអូនតោះហ្វូមការក្លាបរាជនីស្បៃសលេទាំងអស់អាហ្នឹងគឺឈុតសង្វារខ្ញុំធានាជូនសង្វារពូកែណាបងណាសង្វារពូកែបងសំណាញ់ណាសង្វារកងខ្ចីសង្វារថ្មីថ្មីពូកែណាសង្វារកងខ្ចីសង្វារថ្មីថ្មីពូកែណាបងសំណាញ់ណាហ្វូមការក្លាបរាជនីស្បៃសលេទឹកអប់ចាលេទឹកអប់រាជនីស្បៃសហ្វូមការក្លាប3ហ្នឹងអាហ្នឹងគឺឯកទេសសង្វារឯកទេសស្បៃសឯកទេសម្បត្តិស្នាមចាឯកទេសចិញ្ចឹមឲ្យស្បែកទន់ម៉ត់លោមចាចាបងដេវីតសំពៅលូនបងសម្លាញ់តាក់តងទៅអ្នកលក់ជាបន្តបងណាចាបងទិញខាងណាបងតាក់តងខាងគេបងសម្លាញ់ណាកុំទុកយូរនិយាយចាំទៅបងប្អូនអតិជនអវ៉ាន់បើសិនជា2ថ្ងៃមិនបានត្រូវតាក់តងទៅអ្នកលក់ជាបន្តហាមទុក15ថ្ងៃមួយអាទិត្យណាដាច់ខាតបងណាព្រមតែ2ថ្ងៃទេត្រូវទៅតាក់តងទៅគាត់ជាបន្តចាអរគុណបងដេវីតសំណប់ចិត្តអូនតោះអញ្ចឹងបងមើលរាជនីស្បៃសហ្វូមការក្លាផៃនឹងលេទឹកអប់ជាប្រភេទផលិតផលដែលជួយចិញ្ចឹមស្បែកបងអសណាអំបត្តិស្នាមអំបត្តិសង្វារសង្វារកូនខ្ចីពូកែមួយអញ្ចឹងកុំទុកឲ្យយូរបើបងឆ្លងទលេហើយបងមានសង្វារខ្មៅសង្វារក្រហមបងប្រើ3មុខហ្នឹងគឺសង្វារបាត់លឿនណាណានៅមុខទៀតតែអត់ទាន់បញ្ចេញឯមុខទៀតខែក្រោយបញ្ចេញប្រេងស្បែកស្អាតប្រេងពន្លៃស្បែកស្អាតចាំចេញខែមួយណាប្រេងហ្នឹងគឺស្បែកស្អាតណាចិញ្ចឹមសាច់ឲ្យចាំមកប៉ុន្តែខ្ញុំសូមបង្ហាញឈុត3មុខនេះដែរជាឈុតសង្វារបើបងឆ្លងទលេហើយមានសង្វារកូនខ្ចីអ្ហាបើបងឆ្លងទលេហើយកូនខ្ចីមានសង្វារក្រហមសង្វារខ្មៅណាសង្វារក្រហមសង្វារខ្មៅឈុតនេះពូកែណាបងណាបងប្រើឈុតនឹងបងសម្លាញ់សាមជាងពៅមាសណាបងប្រើឈុតនឹងពៅមាសអ្ហាបងប្រើឈុតនឹងបងប្អូនតឡានបងកំទុកចោលណាបើសិនជាបងកើតកូនហើយសង្វារក្រហមសង្វារខ្មៅបងអត់រយលៀបណាបងមិនរយលៀបអញ្ចឹងទុកឲ្យយូរទៅមិនងាយបាត់ទេសង្វារ2ឆ្នាំឡើងណាមួយឆ្នាំកន្លះ2ឆ្នាំឡើងខ្ញុំអត់ធានាជូនទេណាមួយឆ្នាំអីឡើងខ្ញុំអត់ចង់ធានាដែរតើបើមួយឆ្នាំចុះណាសង្វារមួយឆ្នាំចុះណា6ខែចុះអាហ្នឹងខ្ញុំហ៊ានធានាជូនឲ្យតែប្រើគឺដល់បាត់ហើយណាប៉ុន្តែមិនបាត់ 100% ទេអាស្នាមប្រេះគឺវានៅដដែលតែវាប្រែពណ៌ពីសពីខ្មៅពីក្រហមមកសណាគឺវាប្រែពណ៌ពីក្រហមពីខ្មៅមកសបងសំណាញ់ណាចានឹងសង្វារអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងណាសង្វារក្រហមសង្វារខ្មៅគឺបែបប្រែមកជាសវិញសង្វារកងខ្ចីជួយបានហាមទុកឲ្យយូរបងណាចាអាហ្នឹងហ្វូមការក្លាបរាជនីស្បៃសហើយនឹងលេទឹកអប់ជួយបានលេទឹកអប់ប្រម៉ូសិនបងលេទឹកអប់ប្រម៉ូសិនជូនបងប្អូនណាប្រម៉ូសិនជូនបងប្អូន150ជូនអសរ30បងបញ្ជាក់ណា
លេទឹកអប់បងសំណាញ់លេទឹកអប់150ចុះតម្លៃនៅសល់តែ30ដុល្លារបងណាម្ដងទៀតបងសំណាញ់ណាលេទឹកអប់150ចុះតម្លៃជូនបងនៅសល់តែ30ឯបងលឿនលឿនបងណាប្រម៉ូសិនបើបងចង់សល់លឿនបងប្រាគូជាមួយរាជនីស្បៃសបងណាបងប្រាគូជាមួយរាជនីស្បៃសនឹងសល់លឿនណាចាអញ្ចឹងលេទឹកអប់បងណាលេទឹកអប់150ចុះនៅសល់30លេទឹកអប់150ចុះនៅសល់តែ30ដុល្លារបងលឿនលឿនបងសំណាញ់ណាលឿនលឿនបងកំទុកយូរបងស្រឡាញ់ស្បៃសបងចង់បានស្បៃសបងអាចប្រើលេទឹកអប់បានគូជាមួយរាជនីស្បៃសតនីជូនណាអញ្ចឹងប្រម៉ូសិនបងណាសូយ៉ានេះបានអូនលេទឹកអប់អឺតារាបើមាសលេទឹកអប់150បើ150តោះលេទឹកអប់150 50ចុះរសល់30ចុះរសល់30ចុះរសល់30ណា50ដុល្លារចុះរសល់30ឯងបង50ដុល្លារចុះនៅសល់តែ30បងលេទឹកអប់ណានេះមកស្រឡាញ់ណាដបមកប្រអប់ប្រអប់នេះដាក់ជាកាដូបានណាប្រអប់នេះដាក់ជាកាដូបានបងស្រឡាញ់ណាលេទឹកអប់150ដុល្លារបងនិយាយត្រូវខ្ញុំមិនចង់និយាយទេនិយាយទៅខ្លាចគេថាអួតអត់ទេនិយាយមកបើមាសនិយាយមកបើមាសឯប្រារាជនីស្បៃសបាត់សង្វាម៉ានភីរយនិយាយមកបើសុភ័ក្រក៏ប្រារាជនីស្បៃសបាត់សង្វា90%សុភ័ក្រក៏ប្រារាជនីស្បៃសបាត់សង្វា90%ណាសុភ័ក្រក៏ប្រារាជនីស្បៃសបាត់សង្វា90%មួយឈុត25ដុល្លារបងរាជនីស្បៃសខាត់ហើយសបាត់សង្វាបាត់ស្នាមតនីជូនណារាជនីស្បៃសតនីជូនថាបងខាត់ហើយសណាតនីជូនថាបងខាត់ហើយសបងខាត់ហើយបាត់សង្វាបងខាត់ហើយបាត់ស្នាមណាមកឈុត25ប្រើបាន4 6ដងមកឈុត25ឡាប្រម៉ូសិនឥឡូវប្រម៉ូសិន3ឈុតតែ50ហីបងណាអូនកាសំណត់ចាត់3ឈុតតែ50ហីបងរាជនីស្បៃស3ឈុត50 3ឈុត50 3ឈុត50បងណារាជនីស្បៃស3ឈុត50ឡា3ឈុត50ឡា3ឈុត50ឡាប្រម៉ូសិនបងណាប្រម៉ូសិនលក់8ថ្ងៃទៀតបងណាប្រម៉ូសិនតែ8ថ្ងៃទេបងសំឡាញ់លឿនលឿនណាប្រម៉ូសិនតែ8ថ្ងៃឯងឥឡូវបងមើលលេទាំងអស់វិញលេទាំងអស់លៀបហើយទុនស្បៃល្អណាស់ខ្ញុំលៀបបងប្អូនមើលណាលេខអស់ណាប់ចិត្ត1000ដុល្លារបើអតីតជនធ្វើបានហើយតោះឥឡូវនេះខ្ញុំលៀបលេទៅឲ្យបងប្អូនមើលណាលេនឹងលៀបជាន់គ្នាលៀបហើយលៀបទៀតលៀបហើយលៀបទៀតអរិយដែរណាលៀបហើយស្អាត150ឥឡូវចុះជូនបងនៅសល់តែ30ឯងបង150បងលេទៅអស់150ឡាបងសំណាញ់លេទៅអស់មកដល់50ឡាប៉ុន្តែបងទិញឥឡូវនេះពេលនេះមកនេះលក់តែ30ឯងបងបើយកឲ្យកសិចស៊ីមែននាងបាននេះណាលេទាំងអប់លក់ជូនបងតែ30ដុល្លារបងសំណាញ់ណាលៀបហើយចូលស្បែកបងណាលៀបហើយចូលស្បែកទុនស្បែកក្អូបណាអត់កោអត់បតាឯងលេនឹងអត់កោអត់បតាឯងបងសំណាញ់ណាអត់កោអត់បតាឯងបងលៀបមកសំណាញ់ណាមុននឹងខ្ញុំលៀបម្ដងឥឡូវខ្ញុំលៀបទៀតណាមុននឹងខ្ញុំលៀបម្ដងហើយឥឡូវខ្ញុំលៀបទៀតណាបងណាលៀបទៀតអត់កោអត់បតាអត់ស្អិតទេបងណាប្រាគូជាមួយហ្វូមការក្លាបរាជនីស្បៃសអ្នកកងខ្ជិលថ្មីថ្មីបាត់សង្វាលឿន
បងខាត់វិជ្ជនីស្បៃសហើយណាបងណាបងខាត់វិជ្ជនីស្បៃសហើយបងខាត់ហ្វូមកាកឡាបបន្ទាប់មកបងមកលាបឡេឡេទាំងអស់ណាបងលាបឡេទាំងអស់កន្លែងសង្វាបាត់សង្វាលឿនណាបងសំឡាញ់សង្វាក្រហមសង្វាខ្មៅបាត់លឿនណាស់បងហើយបងណាតនីជូនតនីជូនបងណា50ដុល្លារបង150ដុល្លារចុះដល់សល់តែ30ទេបង150បង150ចុះនៅសល់តែ30ដុល្លារបងណា50ចុះបងចុះជូតបងនៅសល់30បងណា150 150ដុល្លារបងសំឡាញ់ណា150ចុះជូតបងនៅសល់តែ30ទេលៀបបងដាក់ច្រើនក៏លៀបបានឲ្យបងសបោតែកុំដាក់ច្រើនពេកដាក់បន្តិចបន្តិចក៏ចូលស្បែកបងណាដាក់បន្តិចបន្តិចក៏បានដែរបងសំឡាញ់ក៏អូបណាបងខ្ញុំទនីជូនក៏អូបខ្លាំងហ្មងមេទឹកអប់ហ្មងដាក់មេទឹកអប់ជូនបងប្អូនណាចាក៏អូបខ្លាំងបងប្អូនលៀបលេនឹងហើយមិនបាញ់ទឹកអប់ទេព្រោះអីឈ្មោះលេទឹកអប់ស្រាប់អីឈ្មោះលេទឹកអប់ស្រាប់បងណាមិនបាញ់ទឹកអប់ទេគឺក៏អូបហ្មងតែហៅប្តីយំណាស់ឲ្យធ្វើអីឯងឲ្យមកផ្ទះហាមផឹកហាមអីមកផ្ទះលៀបលេខ្ញុំណាចូលបាត់ហើយបងណាចូលបាត់ហើយចូលបាត់ហើយបងណាអត់កអត់បតាអីអត់កអត់បតាអត់ស្អិតណាចំណុចពិសេសគឺអត់កអត់បតាអត់ស្អិតអាហ្នឹងជាចំណុចពិសេសរបស់ខ្ញុំខ្ញុំឆ្លាញ់លេហ្នឹងគឺត្រង់ហ្នឹងបងណាខ្ញុំឆ្លាញ់លេហ្នឹងគឺត្រង់ចាខ្ញុំឆ្លាញ់ហ្នឹងគឺត្រង់លៀបទៅអត់ស្អិតអត់បតាអត់កខ្ញុំឆ្លាញ់ត្រង់ចំណុចហ្នឹងខ្ញុំឆ្លាញ់ចំណុចហ្នឹងចាខេបងប្អូនឥឡូវគឺវាចូលអស់ហើយវាអត់បតាអត់ស្អិតឲ្យយើងធុញធប់ឯណាវាធុញធប់និយាយវាអត់ស្អិតអត់បតាឲ្យយើងធុញធប់ឯគឺអាចគេងស្រួលវាអត់ឲ្យយើងធុញធប់អារម្មណ៍ណាអឺបើសិនជាលេខ្លះគឺវាស្អិតលេខ្លះស្អិតបងប្អូនពិបាកលៀបណាអញ្ចឹងខ្ញុំអឺចាខ្ញុំផ្លាស់ដូរចាយកប្រភេទលេដែលអត់ស្អិតអត់បតាជូនបងប្អូនដើម្បីបងប្អូនស្រួលលៀបអញ្ចឹងឯណាចាបងប្អូនកុំទម្លាក់លេខទូរស័ព្ទបងណាកុំទម្លាក់លេខទូរស័ព្ទខ្លាចចោលតាក់ទងទៅបងសំឡាញ់ណាខ្លាចចោលតាក់ទងទៅចាអឺតំណាងចាយចាយសមាជិកចាសមាជិក1000ដុល្លារឡើងសំណប់ចិត្ត1000ដុល្លារឡើងតែទទួលមករយៈពេលទៀតលែងទទួលទេណាចាមករយៈពេលទៀតគឺខ្ញុំលែងទទួលតំណាងចាយចាយលែងទទួលសមាជិកហើយសមាជិកលក់ណាឥឡូវបើចង់ចូលឲ្យហៅទៅ1000ដុល្លារចាអ្នកបរិញ្ញខ្ញុំផ្ទាល់ខ្ញុំបរិញ្ញសមាជិកបរិញ្ញនឹងឲ្យខ្ញុំអ្នកបរិញ្ញផ្ទាល់ហើយនឹងមានមេក្រុមផ្សេងបរិញ្ញទៀតមិនបរិញ្ញតាមម្នាក់ឯងមានមេក្រុមផ្សេងមានខ្ញុំផ្សេងបរិញ្ញផ្សេងនេះតំណាងចាយចាយតែចូលមករៀនបានចូលបើអត់មានពេលមករៀនកុំចូលអីព្រោះក្រុមហ៊ុនបរិញ្ញហាក់មានពេលអត់មករៀនទៀតគឺមិនបាច់មកលក់ទេខ្ញុំនិយាយចឹងណាចូលខាងក្រុមហ៊ុនខ្ញុំគឺខ្ញុំបរិញ្ញតែមានពេលរៀនចាំចូលបើអត់មានពេលរៀនសូមកុំចូលបើអត់មានពេលរៀនការលក់អត់មានប្រសិទ្ធភាពកុំឲ្យខូចឈ្មោះក្រុមហ៊ុនខ្ញុំអញ្ចឹងណាហើយខ្ញុំអត់ទទួលច្រើនទេខ្ញុំទទួលតាមមួយផ្លែតទៀតទេតិចទៀតទេតិចខ្ញុំលែងទទួលខ្ញុំបတ်តែតំណាងចាយចាយគឺខ្ញុំបတ်តែខ្ញុំអត់ទទួលអ្នកលក់ច្រើនទេសម្រាប់ធម្មជាតិអត់ត្រូវការអ្នកលក់ច្រើនទេណាខ្ញុំបញ្ជាក់ជូនបងប្អូនហើយអញ្ចឹងឥឡូវនេះបើសិនជាតំណាងចាយចាយរើសចូលហើយទៅបើឃើញតំណាងចាយចាយណារើសកូនក្រុមអីចូលហើយទៅតិចទៀតគឺខ្ញុំបတ်លែងទទួលហើយចាបញ្ជាក់ជូនបងប្អូនហើយអញ្ចឹងណាតែលក្ខខណ្ឌនៃការចូលលក់លុះត្រាតែជាអតិជនសារ័យសម្បត្តិគុកស៊ីអតិជនលេយូលីនណាលៀបលេហើយស្អាត
លេបស្រ័យជាពីជំងឺចាំចូលលក់បើអត់ដែរប្រើទេហាមហាមជាពិសេសគឺស្រ័យគូស៊ីហ្មងបើមិនដែរហូបជាពីជំងឺទេហាមកុំឲ្យចូលទៅបងណាគឺប្រាប់ត្រង់ហ្មងបងណាចាសូមឲ្យអ្នកលក់ដែលមានប្រសិទ្ធភាពជាអ្នកលក់ដែលធ្លាប់ប្រើផលិតផលនឹងហើយផលិតផលនឹងគឺប្រើរួចហើយដឹងគុណភាពហើយជាពីជំងឺហើយចាំលក់បើមិនដែរប្រើទេបើបងលក់បងខ្មាស់គេបងណាចាតោះអូខេឥឡូវបងប្អូនមកមើលឈុត100វិញអូហូសេរ៉ូមសាច់ចាំដូររូបរាងឯបងសេរ៉ូមខូឡាជែនបងលេខបញ្ជីការនៅលើនេះបងណាបិទស្រាប់ហ្មងលេខបញ្ជីការគឺបិទស្រាប់ស្រាប់តែម្ដងណានេះគឺជាលេខបញ្ជីការ delay 2024បងណា delay 2024នេះគឺលេខបញ្ជីការនេះគឺលេខបញ្ជីការសេរ៉ូមខូឡាជែនណាបងណាលេខបញ្ជីការសេរ៉ូមខូឡាជែនបញ្ជាក់រាល់រដ្ឋផលសម្រាប់ធម្មជាតិគឺមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់ណាមិនបាច់ប្រើហើយភ័យបារម្ភទេថាផលិតផលគ្មានច្បាប់គ្មានអីមិនបាច់ភ័យបងណាគឺចូលឡាបូតេស្តគុណភាពទាំងអស់នេះគឺសេរ៉ូមខូឡាជែនសេរ៉ូមសាច់ចាំសម្រាប់បណ្ដុះសាច់មុខឡើងវិញបងប្អូនដែលមានមុខខ្មោតមុខប្រហោមុខខ្មៅខ្លាំងមុខអត់ទន់លោមលាបឡេមិនងាយចូលលាបឡេទៅស្ងួតមុខណាផ្ដល់សំណើមគឺសេរ៉ូមសេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនផ្ដល់សំណើមមុខជូនបងប្អូនចា៎លាបឡេចូលលឿនស្អាតលឿនណាបំបត្តិបញ្ហាជ្រួញចា៎ជ្រួញពូកាលីមួយបងប្អូនហាមតម្លាក់លេខទូរស័ព្ទបងណាកុំតម្លាក់លេខទូរស័ព្ទថាចោលតាក់ទងទៅសំណប់ចិត្តបងប្អូនតម្លាក់លេខទូរស័ព្ទថាចោលតាក់ទងទៅណាសំណប់ចិត្តចា៎សំណប់ចិត្តតោះអូខេអញ្ចឹងសេរ៉ូមខូឡាជែនបានចូលស្តុកហើយបងណាបងប្អូនដែលដាច់ស្តុក100ជូនបងប្អូនរយៈពេល8ថ្ងៃណាឈុត100បើជូនបងប្អូនតែ8ថ្ងៃបងណាចាបងប្អូនមើលតោះឈុត100បើលក់ជូនបងប្អូនរយៈពេល8ថ្ងៃតែប៉ុណ្ណោះបងប្អូនរួនទាំងអស់គ្នាណារស់រួនទាំងអស់គ្នាលក់ប្រផល cosmetic ទេជូនបងប្អូនមួយមុខ $12.5 កមួយមុខ $12.5 កណាបងប្អូនឆ្ងល់ចាយចូលមកលើប្រផល cosmetic លក់ដក់លក់តែ $12.5 កទេអីចា $12.5 កឯងបងប្អូនណា $12.5 កតោះឥឡូវបងប្អូនមើលទាំងអស់គ្នារាជនីស្បៃសតម្លៃពេញ25ដុល្លារណារាជនីស្បៃសតម្លៃពេញ25ដុល្លារលក់ជូនបងតែ $12.5 កទេលក្ខខណ្ឌលុត្រារបស់ទិញឈុត100ឲ្យតែបងទិញឈុត100លក់ជូនបងប្អូនតែ $12.5 កគ្រប់មុខទាំងអស់ណាឈុត100លក់ជូនបងប្អូនតែ $12.5 កទេលេខខ្លួនអ្នកតងន់លៀបបានលេខខ្លួនអ្នកតងន់លៀបបានលៀបមកសាឡាញ់ផលិតផលខ្ញុំអ្នកកូនខ្ចីអ្នកតងន់ប្រើបានទាំងអស់ហ្នឹងតែបងណាផលិតផលខ្ញុំគ្រប់មុខគឺអ្នកកូនខ្ចីអ្នកតងន់ប្រើបានទាំងអស់បងណាចាតោះអូខេរាជនីស្បៃស125តែឥឡូវនេះពេលនេះបងនេះលក់រយៈពេល8ថ្ងៃណា8ថ្ងៃនេះខ្ញុំលក់តែ $12.5 កបង1ម៉ាសរ៉ាសមុទ្រម៉ាសជាបាជួយបងណាម៉ាសរ៉ាសមុទ្រម៉ាសជាបាជួយធានាជូនណា140តែឥឡូវនេះពេលនេះមកនេះខ្ញុំលក់ជូនបងតែ $12.5 កដូចគ្នាមួយ2ទី3សេរ៉ូមខូឡាជែនសេរ៉ូមសាច់ចាំ180ដុល្លារតែឥឡូវនេះពេលនេះខ្ញុំលក់ជូនបងតែ $12.5 កដូចគ្នា3ណាទី3 $12.5 កដូចគ្នាទី4ហ្វូមកាកាឡាស្ដាច់ហ្វូមណាអូបបវិហ្វីបាក់យូណាសំណប់ចិត្ត
បាក់យូរណាស់ហ្វូងកាក្លាប1 20ឡានលក់ជូនបង12ឡាន5កាក់ដូចគ្នាទី4ទី5តើណាទី5អូខេទី5ទី5នេះ BB ครีมការពីកំដៅថ្ងៃបង BB ครีมការពីកំដៅថ្ងៃប្រើបានទាំងប្រុសទាំងស្រី1 2 3 4 5 1 30ឡានលក់ជូនបង12ឡាន5កាក់ដូចគ្នាទី5ទី6ទី6ក្រែមអរគណិកក្រែមធម្មជាតិ1ដើម30លក់ជូនបងតែ12ឡាក់5កាក់ដូចគ្នាអូខេទី6ទី7ទី7សាប៊ូអូលីវបងណាសាប៊ូអូលីវថ្លៃពេញ10ឡាឥឡូវលក់12ឡាក់5កាក់វិញហាឡើងថ្លៃវិញណាទី7ទី8ឡេមេជីកបងណាទី8ឡេមេជីកព្យាបាលបញ្ហាមុខគ្រប់ប្រភេទណា150ឡានលក់ជូនបង12ឡាន5កាក់នេះគ្នា8មុខនេះបងណាទាំងអស់នេះតែ12ឡាន5កាក់ឯបងណាទាំងអស់នេះបងណាទាំងអស់នេះតម្លៃពេញជិត300លក់ជូនបងតែ100បងណាអឺអេមលីជួយបានអូនជួយបានឈឺសរសៃប្រកែអូនឈឺសរសៃប្រកែណាឈឺសរសៃប្រកែបងអូនអូនសំឡាញ់ណាអញ្ចឹងបងឃើញហើយឈុតនេះតម្លៃពេញ300ជិត300ណាលក់ជូនបងតែ100ដុល្លារបងសំឡាញ់បើគិតទៅមួយមុខមួយមុខ12ឡា5កាក់12ឡា5កាក់12ឡា5កាក់ឯងបងណា8មុខនេះលក់តែ100បងណា8មុខនេះលក់តែ100បងលក់8ថ្ងៃបងណាលក់តែ8ថ្ងៃទេបងសំឡាញ់លក់តែ8ថ្ងៃទេបងសំឡាញ់លឿនបងលឿនលឿនបងណាលឿនលក់តែ8ថ្ងៃបងតោះអូលីយ៉ាកូនបើមានអូប្រម៉ូសិនស្រ័យសម្រាប់គូស៊ីប្រម៉ូសិនឈុត100តែ8ថ្ងៃបងណាលក់តែ8ថ្ងៃបងលឿនបងគ្នាចាកុំយូរបងណាបើយូរចប់ហើយបើយូរចប់ប្រម៉ូសិនឈុត100បងណាសម្រាប់បងប្អូនដែលស្រឡាញ់ចង់បានឈុត100រុះរាន់ទាំងអស់គ្នារុះរាន់ទាំងអស់គ្នាលឿនបងសំឡាញ់ឈុត100ណាបងណាឈុត100មាន8មុខបានទាំងឈុតមុខឈុតខ្លួនឈុតស្បែកឈុតសបូណាបានមួយសេតមួយលក់អូនមួយលក់ពីរលក់បងមានប្រម៉ូសិនទាំងអស់អូនណាចាសរាយសម្បត្តិគូស៊ីល្អណាស់ខ្ញុំកើតគេឥឡូវខ្ញុំបានធុះឲ្យបងអរគុណសេនិតសម្រាប់ចាស់អរគុណប៉ៅហូបប្រមាណកំប៉ុងបាត់អូនជួយប្រាប់ផងតោះឥឡូវខ្ញុំសូមបញ្ជាក់ជូនបងប្អូនមួយឈុតមុខសម្រាប់ធម្មជាតិធ្វើទុកណាមុននឹងសម្រាប់ចិត្តតែងបងគិតឲ្យច្បាស់សិនបើបងធ្លាប់លៀប្រផលកាត់ពីមុនបងលៀឈុតមុខទៅធ្វើទុកឡើងខ្មៅលើដើមឡើងកំហល់លើដើមឡើងជាប់លើដើមអាចរុយលើដើមមុនលើដើមណាផុតពីធ្វើទុកបានស្អាតណាឈុតមុខរបស់សម្បត្តិធម្មជាតិគឺធ្វើទុកឈុតអាហារអំផនសារាយសម្បត្តិគូស៊ីដោះស្រាយបញ្ហាជំងឺក៏ធ្វើទុកណាអញ្ចឹងប្រផលសម្បត្តិធម្មជាតិភិកច្រើនធ្វើទុកផុតពីធ្វើទុកបានជាផុតពីធ្វើទុកបានស្អាតអញ្ចឹងបងសម្ដែងចិត្តសិនចាំតែងឥឡូវនេះពេលនេះមកនេះឈុតសម្រាប់ធម្មជាតិខុសស្មីតិច8មុខឈុតមុខឈុតខ្លួនឈុតស្បែកណាបងណាឈុតមុខឈុតខ្លួនឈុតស្បែកឈុតសាប៊ូ8មុខលក់ជូនបងតែ100ដុល្លារបងណា8មុខលក់ជូនបងតែ100ណា100ដុល្លារទេតម្លៃពេញវាជិត300ណាបងណាតម្លៃពេញជិត300លក់ជូនបងប្អូនតែ100ទេអញ្ចឹងបងប្អូនចង់បានបងប្អូនទិញហើយលក់តែ8ថ្ងៃឯងបងណាលក់តែ8ថ្ងៃឯងណាខ្ញុំលើកជូនបងប្អូនម្ដងទៀតណាឡេមេជីក1
ាប៊ូអលីវ2ក្រែមអខនិច3 BB cream 4ហ្វុងកាកឡាប់5សេរ៉ូមខូឡាជែនសេរ៉ូមផាច់ចាំ6រីជនីស្បាយស7បាទយកម៉ាស់សារាយសមុទ្រ8បងណាម៉ាស់សារាយសមុទ្រ8ទាំងអស់នេះតែ100ដុល្លារបងអេហឺចាទាំងអស់នេះ8មុខនេះតែ100ដុល្លារទេបងសំឡាញ់ណាលឿនលឿនបងលក់8ថ្ងៃបងណា8ថ្ងៃចាប់ប្រម៉ូសិនឯងដេវីតសំពៅលួតសំពៅលូនបងបានទទួលអវ៉ាន់ឲ្យអូនកូនបងអាយុ14ឆ្នាំមានដុំសាច់ច្មោះញ៉ាំបានបានបងអាផ្លយតា7ខែហូបជាបងអាផ្លយតា7ខែហូបគុកស៊ីជាបងហូបបានបងសំឡាញ់ហូបបងឲ្យគាត់ហូបវិញពេលជាអាហ្វីតបេខ្ញុំផងបងណាសារាយសមាគូស៊ីបងល្អណាស់ខ្ញុំកាគីឥឡូវបានធូរឲ្យបងហូបអស់2កំប៉ុងអរគុណសៃណិតសំណប់ចាតថតមួយប៉ៅសៃណិតគាត់ហូបសារាយគូស៊ីអស់តែ2កំប៉ុងទេបានធូរពីបញ្ហាដុំគីគាត់មានបញ្ហាដុំគីគាត់ហូប2កំប៉ុងបានធូរអញ្ចឹងឯណាចាសំណប់ចិត្តអរគុណប៉ៅមាសចាអញ្ចឹងបងប្អូនដែលមានបញ្ហាដូចសៃណិតដែលមានបញ្ហាគីហ៎បើជឿជាក់ក៏តែយកប្រើប្រាស់ហ៎បងបើមិនជឿជាក់ទេក៏ហិមហ៊ានបខំដែរបងណាចាបងបងជឿខាងណាបងទិញខាងនឹងទៅឃូស៊ីវាចំណេញផងចាអចំណុចពិសេសរបស់ឃូស៊ីបងណាតោះខ្ញុំសូមបញ្ជាក់ពីចំណុចពិសេសរបស់ឃូស៊ីបន្តិចតោះឃូស៊ីមានចំណុចពិសេសម៉ាស់បាត់មុខបាត់ស្ដើងក្រហមអត់បងអស្ដើងបាត់ឯកូកូម៉ាស់បាត់មុខស្ដើងបាត់ទេតែបើក្រហមជួយបានប្រាប់ត្រង់ណាចាស្ដើងគឺបាត់ទៅស្ដើងដែរប៉ុន្តែបើថាមុខក្រហមកាត់បន្ថយក្រហមបានតោះសៀនណាបងអូនចាធ្វើម៉េចបាត់ដឹងថាពិតបើរបស់លក់ចាំម្លឹងម្លឹងនោះនេះបងបងមើលរូបរាងបងណានេះបើបងឆាតទៅបងឲ្យគេថតគូស៊ីបងប្អូនមើលអញ្ចឹងណាហើយអ្នកលក់មានសញ្ញាបត្របងអ្នកលក់គូស៊ីគឺមានសញ្ញាបត្រមានរូបថតមានលេខកូដមានការសញ្ញាវាយត្រាពីក្រុមហ៊ុនមាននិយាយចាំមានសញ្ញាបត្រពីក្រុមហ៊ុនទាំងអស់មានច្បាប់ទាំងអស់អញ្ចឹងបងទិញខាងណាបងឲ្យគេនិយាយចាំទៅបងមើលឲ្យច្បាស់ថាគាត់មានសញ្ញាបត្រអីអត់អញ្ចឹងណាចាសនិតបានអូន1000ពមាសតោះម៉ាក់ធ្វើម៉ាក់ហូបសារធ្វើទុកអូនកុំចាំធ្វើទុកអូនតោះនេះអញ្ចឹងសារាយសមុទ្រគូស៊ីបងមើលរូបរាងច្បាស់បើសិនជាអាមោកមីមោកណាក៏ហក់បងប្អូនណាវាយកប្រផាផ្សេងមលួហើយប្រាប់ថាប្រផាដូររូបរាងណាចាវាប្រាប់បងប្អូនថាសារាយគូស៊ីដូររូបរាងហើយបងដាក់ក្បាលវាទៅណាបើសិនជាអបកាច់មីបកាច់ណាអាពួកខលខូចអាពួកចៅបោកប្រាស់មួយចំនួនដែលវាប្រាប់បងប្អូនថាសារាយសមុទ្រគូស៊ីរបស់សៃអូដូររូបរាងណាបងប្អូនដាក់ក្បាលវាទៅខ្ញុំលើកទឹកចិត្តដាក់ក្បាលវាកុំឲ្យវាខូចដើរបោកគេទៀតព្រោះអីវាបោកគេច្រើនហើយវាបោកគេច្រើនហើយចាវាបោកអតិជនច្រើនហើយចាអញ្ចឹងបងប្អូនមើលរូបរាងច្បាស់ឃូស៊ី COSEA ឃូស៊ីផ្លេកបញ្ជីការមានច្បាប់ពីក្រសួងសុខាភិបាលអរគុណបងហ៊ុននីរីឌីសៀអរគុណបងសំឡាញ់ណាបងសំឡាញ់លេខបញ្ជីការលេខបញ្ជីការចេញពីច្បាប់មានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការចូលរបស់តែគុណភាពជាប្រផលដែលមាន brand តែមួយគត់អត់មានគេមានអត់មានអ្នកផ្សេងមានលើពិភពលោកគឺមានតែមួយគត់ណាចា
មានកម្មសិទ្ធិបញ្ញាណាឃូស៊ីនេះគឺជាកម្មសិទ្ធិបញ្ញារបស់ក្រុមហ៊ុនសម្បត្តិធម្មជាតិអត់មានណាមានទេយូលីនក៏អញ្ចឹងដែរយូលីនក៏មានកម្មសិទ្ធិបញ្ញាដែរអត់មានណាមានទេបងសំឡាញ់ណាចាចាជាកាត់អីមេឡេបើអាមេឡេជាកាត់កាត់ហ្នឹងអត់ឯងដាក់គូដាក់លេមេជីកទៅធ្វើទុកណាណាបងដាវីតសំពៅលូតបងទិញពីខាងណាដែរបងសំឡាញ់បងតាក់តងទៅអ្នកលក់បងណាហើយបងប្រាប់គេច្បាស់ខ្ញុំអត់អាចបញ្ជាក់ក្នុង live បានទេបងបញ្ជាក់ទៅខុសអញ្ចឹងបងណាបងតតបងពិភាក្សាជាមួយអ្នកលក់ច្បាស់គាត់នឹងប្រាប់ពីការញ៉ាំជូតបងច្បាស់បងណាបងសារិនបងបានប្រាស់ឲ្យល្អណាស់មិនតាន់អស់មួយកំប៉ុងផងអរគុណបងសារិនអរគុណបងសំឡាញ់អរគុណបងសំឡាញ់ណាបានមួយកំប៉ុងហើយបានល្អណាស់ចាអេអូនណាធ្វើទុកល្អបើមិនចង់ធ្វើទុកបើអ្នកខ្លះធ្វើទុកជាបានទេអូនមិនមែនធ្វើទុកទាំងអស់ឲ្យបើណាមិនមែនធ្វើទុកទាំងអស់ឲ្យបើមាសចាអញ្ចឹងសារ៉ាជាមួយគូស៊ីបងមើលរូបរាងច្បាស់បងណាចានេះហើយបកកែហើយបកកែយកឈ្មោះគេប្រើឯងអាធម្មជាតិធម្មជាតិបកកែយកឈ្មោះគេប្រើឯងបកកែយកឈ្មោះស្អីអូនប្រើឯងអញប្រកាសសាធារណៈអញ្ចឹងវាបកកែបងប្អូនណាវាបកកែណាអាយកឈ្មោះប្រហាក់ប្រហែលគេទៅដាក់វាយកឈ្មោះប្រហាក់ប្រហែលទៅដាក់និយាយចាំតោងហ្មងណាតោងហ្មងវាតោងហ្មងវាអត់ចេះរកវាអត់ចេះធ្វើយុទ្ធសាស្ត្រទីផ្សារខ្លួនឯងឯងវាតោងហ្មងវាប្រើឈ្មោះស្រីអូនប្រើឈ្មោះសម្បត្តិធម្មជាតិប្រើឈ្មោះសរាយសមុទ្រប្រាប់គេថាសរាយសមុទ្រឃូស៊ីដូររូបរាងហើយណាវាប្រាប់ភ្ញៀវអញ្ចឹងចុះភ្ញៀវឆាតទៅតែងចុះអត់ឃើញរូបរាងគូស៊ីផងមែនរូបរាងចឹងផងរូបរាងផ្សេងមានអកបេអកប៉ោងអកកតិកអីណាណីហ្នឹងអកតេកតើណាហ្នឹងហ្នឹងរឿងហេរឿងខុសគេអញ្ចឹងវាថាអរគុណបេត្រូវាថាសរាយសមុទ្រគូស៊ីដូររូបរាងហើយវានិយាយអញ្ចឹងណាវាថាសរាយសមុទ្រគូស៊ីដូររូបរាងហើយក្មេងធាត់បាយសវាអូយបងបងសុធាធាត់បាយសវាងាយចាញ់អត់ងាយបាត់ទេបងសវាកុំខ្ជិលបាក់ណាវាប្រាប់គេថាសរាយសម្បត្តិគូស៊ីដូររូបរាងហើយដូររូបរាងក្បាលអីស្អីអញម្ចាស់ក្រុមហ៊ុនអញមិនដឹងផងហើយហែងដឹងជាងអញមិនអបកាច់អូហែងរោស៊ីបោកគេអាកុហកគេអាតោងគេមិនបែងបានរោស៊ីអញ្ចឹងហែងងាប់មែនណាខ្ញុំប្រាប់ឲ្យល្អណាស់ដុំគីសបាត់អរគុណគីគីមហួងអញម្ចាស់ក្រុមហ៊ុនអញអត់ដឹងដងផោតតែអញដោរូបរាងពីកាលហើយចេះដោជំនួសអញអាមុខអាមុខមីមុខអាថោកមីថោកអរគុណអាម៉ៃខេអេសំណប់ចិត្តខ្ញុំសុំជេរវាមួយបងប្អូនវាហួហេតុពេកសុំជេរវាមួយទៅអាពួកថោកទៀមអញ្ចឹងមិនបាច់ល្អវាទេបើខ្ញុំអត់និយាយបានទេភៀវចាញ់បោកច្រើនណាស់មករយៈពេលក្រោយភៀវចាញ់បោកច្រើនណាស់តម្លៃប្រហាក់ប្រហែលគ្នាទៀតតម្លៃតម្លៃលក់ស្រៀងស្រៀងគ្នាទៀតអាមុខអាថោកមីថោកអាឈ្មោះប្រហាក់ប្រហែលហើយណាតម្លៃស្រៀងស្រៀងគ្នាទៀតតម្លៃប្រហាក់ប្រហែលគ្នាហ្មងតម្លៃខុសគ្នាទេតម្លៃប្រហាក់ប្រហែលគ្នាឈ្មោះប្រហាក់ប្រហែលគ្នាដាក់តំណាងចែកចាយឈ្មោះស្រៀងស្រៀងគ្នាប្រាក់ភ្ញៀវថាស្រ័យគូស៊ីដូររូបរាងអបកាច់អាចុះខួនមីចុះខួនបងប្អូនមើលឲ្យហើយបើវានេះបើវាដឹកកង្វល់ឲ្យបងប្អូនណាបើវាថតរូបកំប៉ុងគូស៊ីមិនមែនរូបរាងហ្នឹងបងប្អូនជេរវាទៅជេរវាឲ្យបងប្អូនថតមកថតផ្ញើខ្ញុ
និយាយទូរស័ព្ទបងប្អូនថតសម្លេងទូរស័ព្ទវាមកបើវាហ៊ាននិយាយភាសាហ្នឹងថាស្រ័យគូស៊ីដោរូបរាងបងមើលបងណាបងមើលកុំឲ្យខុសឲ្យសោះបើមិនមែនរូបរាងហ្នឹងមិនមែនគូស៊ីរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិទេបងសំឡាញ់បងមើលបងសំឡាញ់នេះស្រីវ៉ាខ្ញុំទិញស្រ័យគូស៊ីមកប្រើឲ្យលើឬដោបាក់ខ្ញុំបានធូរហើយឥឡូវខ្ញុំចង់ចូលជាសមាជិកហើយអូយអរគុណសំណាក់ចិត្តអរគុណសំណាក់ចិត្តអរគុណកូរីអរគុណកូរីសំណាក់ចិត្តនៅថៃទិញអ្នកថៃបងបងឯងឆាតក្តាមស្រែតែមិនងងត្រូវបងជេមកប៉ះមានអ្ហ៎មិនទុកឲ្យបងប្អូនណាអាពួកខលខោយអាពួកបោកប្រាស់អញ្ចឹងអាពួកតោងអាពួកតោងទៀមដែរបំផ្លាញចង់ថាវាកុហកគេហ្មងណាមិនទុកទេហើយខ្ញុំក៏អត់មានទៅគោរពបោជាពួកវាដែរវាក៏មែនម៉ាអើខ្ញុំដែរត្រូវជេជេហ្មងទៅខ្ជិលទុកណាស់ព្រោះបងប្អូនច្រើនណាស់ដែលទិញខុសគាត់និយាយដូចគ្នាទាំងអស់វានិយាយចឹងវាថារូបរាងដោហើយគូស៊ីដោហើយដោក្បាលវាស្អីអាបកាច់មានបកាច់អាគុកមានគុកអាច្វាក់មានច្វាក់ខ្ញុំប្រើ2ឆ្នាំហើយល្អណាស់ចាស្រីអូនពោសាត់សំណប់ចាស់អូអតីតជនកាន់ឆ្នាំខ្ញុំប្រើ2ឆ្នាំហើយល្អណាស់អរគុណបងសំឡាញ់ឬដងមកកូនមុំដាក់ហូបល្អណាស់បងខ្ញុំក៏ប្រើពុកក៏ប្រើសៃពៅ BTB អ្នកក្បាត់តបងញៀមសួរជៀមសួរអ្នកបាត់តបងខ្ញុំក៏ប្រើពុកក៏ប្រើម៉ាក់ក៏ប្រើពូក៏ប្រើមីងក៏ប្រើអ្នកជិតខាងក៏ប្រើទាំងអស់បងណោះបងអូនទិញសម្រាប់ធម្មជាតិសេរីចាស់បងប្រើបានអត់អឺហេដាតិចឯគេសំណប់ចិត្តតិចឯគេសំណប់ចិត្តសុំនិយាយម្ដងទៀតណាខំមើលអត់សូវច្បាស់ទៅចាក់បាននេះណាសុំម្ដងទៀតចាអញ្ចឹងបញ្ជាក់ហើយបញ្ជាក់ទៀតបងណាមើលរូបរាងស្រ័យសម្បគូស៊ីឲ្យច្បាស់ដើម្បីកុំឲ្យពួកអាខូចមីខូចបោកប្រាស់បងប្អូនបានពួកអាចុកក្អួតពួកអាចុកក្អួតកុំឲ្យពួកអាចុកក្អួតបោកបងប្អូនបានចាតោះអូខេស្រ័យសម្បគូស៊ីប្រម៉ូសិន8ថ្ងៃទេបងណាតម្លៃបងប្អូនមើលឲ្យច្បាស់បើមិនមែនតម្លៃនឹងមែនស្រ័យសម្បគូស៊ីបងសំឡាញ់មកណាមកកំប៉ុង38បងស្រ័យសម្បគូស៊ី1កំប៉ុង38ដុល្លារបងសំឡាញ់ណាចាស្រ័យសម្បគូស៊ីបងទិញរូបរាងបងទិញរូបរាងដូចបងតាអត់មានរូបក្រដាស់តើអូអត់មានលេខបញ្ជីការបត់អីទេបញ្ជីការជួនការគាត់បិទខាងក្រោយជួនការគាត់បិទខាងលើបងណាឲ្យតែរូបរាងនឹងបងឲ្យតែរូបរាងនឹងបត់អីអត់អីបងសំឡាញ់ត្រូវហើយតោះអរុងរៀងណាស់បងណាអីទេត្រូវបងសំឡាញ់ត្រូវហើយអូខេតោះអញ្ចឹងសូមបញ្ជាក់តម្លៃច្បាស់ដើម្បីបងប្អូនកុំឲ្យទិញខុសទៀត1កំប៉ុង38ដុល្លារមាន120គ្រាប់បញ្ជាក់ចំនួនគ្រាប់ទៀតកុំឲ្យបងប្អូនខុសទៀតតោះមកកំប៉ុង38ដុល្លារបងណាមកកំប៉ុង38ដុល្លារមាន120គ្រាប់ចា120គ្រាប់បងសំឡាញ់ណា120គ្រាប់120គ្រាប់មកកំប៉ុងតម្លៃ38ដុល្លារមួយកំប៉ុងបើបងយកប្រម៉ូសិនបងណាបើបងយកប្រម៉ូសិន2កំប៉ុងនេះបងណានេះប្រម៉ូសិនឥឡូវនេះពេលនេះមកនេះប្រម៉ូសិនបងណាខោប្រម៉ូសិនក៏បានដែរបងក្នុងរយៈពេល8ថ្ងៃនេះមានប្រម៉ូសិនជូនបងបងមើលច្បាស់ទេបងកុំឲ្យខុសកុំឲ្យខុសបងសំឡាញ់ណាសារ៉ាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែថែម B
មីគ្រីម1ប្រម៉ូសិនរយៈពេល8ថ្ងៃនេះបងណាលក់តែ8ថ្ងៃទេប្រម៉ូសិនសារាយសមគូស៊ី2កំប៉ុង76ដុល្លារថែម BB គ្រីម1បងណាថែម BB គ្រីម1បងសម្លាញ់ចិត្តអូនសុកលីនអរគុណបងមាសអាឡិកស៊ីអូថងរួយខ្ញុំប្រើមកពុយអូយសំណប់ចិត្តថងរួយអរគុណថងរួយអូយថងរួយខ្ញុំប្រើមកពុយApple អូនជេបានល្អជេបងវាបោកគេបងវាបោកអតិជនច្រើនណាស់បងធំបានពេលជេវាទៅបងខ្ញុំជេវារងហើយចាំមើលណាម៉ាក់អូននីកាសំណប់ចិត្តឆាតចូលភេកបើមាចាំមើលបងប្អូនខ្ញុំជេវារងហើយវាបោកខ្ញុំច្រើនណាស់ខ្ញុំជេរងហើយដាក់ខែហ្មងជេដាក់ខែហ្មងឈួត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 សុកម៉ាលីសួរមណ្ដាឆ្លើយតបសុំទៅបងសម្រាប់ខ្ញុំ live page 2បងណាខ្ញុំ live page 2អញ្ចឹង comment ច្រើនបងសម្លាញ់ជេរវាខ្លះទៅមេអាពួកបោកប្រាស់អាចុកួតចុកួតអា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 ចុកួតមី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 ចុកួតជេរដាក់ខែជេរហែងដាក់ខែកុំអាយហែងបោកគេទៀតសាលេនសាលេនទៅតំណាងបោកអាមុតមែនអត់បោកចាយអឺឡុងប៊ីនចាអាមុតហ្នឹងតំណាងរបស់ក្រុមហ៊ុនអត់អីទេជេហែងដាក់ខែហែងបោកគេច្រើនពេកហែងបោកអតិជនច្រើនពេកអញ្ចេះហែងដាក់ខែអញ្ចឹងហែងចុកពោះហងាយអត់ហែងចាំមើលអាចុកពោះហែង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 ចុកពោះទាំងផងទាំងស្រីទាំងផងស្រីផងស្រីផងស្រីហែងចុកពោះបងស្រីអូព្យាបាលឬដងបាក់តមសំណប់ចាត់មានក្រាស់តមស្រាប់ប៉ុមេតោះបងមើលប្រម៉ូសិនបងមើលតម្លៃច្បាស់មកណាសំណប់ចិត្តឆាតចូលភ័យចាក់បានឈប់សង្វាពើមាសតោះសារាយសមគូស៊ី1កំប៉ុង38ដុល្លារបើបងយក2កំប៉ុងមានប្រម៉ូសិនអូស៊ូឈីងទុកអាកាសឲ្យគាត់រស់សិនតិចទៀតតែញឹកញាប់តិចគឺចាប់ហើយហើយប្រហែលជាសាធារណៈហើយប្រកែកនិយាយថាសារាយគូស៊ីដូររូបរាងធីធីអរគុណបងអូនដែលនាំឆ្នាំទឹកមកលក់ចែកចាយឲ្យបងប្អូនបានប្រាជាអូយធីធីសំណាប់ចាតែយើងមួយចែកថតមួយអាពេលជួនអាពេលគាត់ជាគាត់ហៅហៅឆ្នាំទឹកហើយតោះអស់សរុបដោប៉ាមៀល្អណាស់ចាយជេបានល្អអាកាសឹងតែអរគុណបើដែលលើកទឹកចិត្តចាយជេអមៃខេអេអឺលើកទឹកចិត្តគ្នាពេជេអអលៀបឡែមកជីកចេញមុនចានសម្រាប់ប៉ើមានសំណាប់ចិត្តសុភាសុភាកំហូចតែមុននឹងមុនអោមុនមែនបើមុនអោមុនមិនតែលៀបទេបញ្ជាក់ជូនបងប្អូនមួយណាឡែមកជីកនេះបើបងប្អូនមានអោមុនអោមុនមិនតែលៀបទេបាត់ទេតែញោមតែខាតលុយណាបងប្អូនណាអ្នកលក់ប្រាក់ភៀវផងអ្នកលក់តំណាងចែកចាយសមាជិកប្រាប់ភៀវផងថាឡែមេជីកមុនអកមុនមិនត្រូវទេកុំទិញលៀបខាតតលុយលៀបទៅគឺមុនចេញដដែលណាមុនអកមុនហាមលក់ឲ្យភៀវខ្ញុំប្រកាសឲ្យប្រកាសទៀតមុនអកមុនហាមលក់ឲ្យភៀវមុនអកមុនលៀបអត់បាត់ទេបងប្អូនមានមុនអកមុនមិនទិញឡែមេជីកទៅលៀបទេមិនបាត់ទេអត់បាត់ទេកុំទិញណាកុំទិញនាំខាតលុយស្រីឡាកំពុងចាម
ខ្ញុំញ៉ាំសារាយគូស៊ីអស់3កំប៉ុងបាត់ថប់ដង្ហើមហើយបងសំណាប់ចិត្តតែដៃមួយអរគុណថតមួយសៃឡាកំប៉ុងចាំញ៉ាំគូស៊ី3កំប៉ុងបាត់ថប់ដង្ហើមសំណាប់ចិត្តអរគុណបើមាសផាន់នីផោខ្ញុំប្រើទាំងម៉ាក់ទាំងកូនអរគុណបងផាន់នីជំរាបសួរអរគុណបងសំឡាញ់អរគុណសៃឡាអាលីទៅបើមាសជេទៀតតបងប្អូនវគ្គជេជាពួកបោកប្រាក់ចុកអួតចុកអួតចុកពួកចុកពួកចុកពួកចុកអួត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 ហើយបោកប្រាក់ភីឲ្យបោកប្រាក់ភីអញមិនអាចចុកអួតចុកអួតរៀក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 ចុកអួតចុកអួតចុកពួកចុកពោះចាបងប្អូនណាចាំសូមបងប្អូនចំណាំកុំចាញ់បោកគេទៀតខ្ញុំសូមមកណាខ្ញុំសូមបងប្អូនចំណាំឲ្យច្បាស់មើលរូបរាងច្បាស់មីអូនហូបអីម៉ោងប៉ុន្មានម៉ាក់ខ្ញុំមើលម៉ោងសិនម៉ោង 7:08 ចាំតិចម៉ាក់តិចទៀតមកខ្ញុំដឹងខ្ញុំកំពុងឡាយអត់នឹកអត់ឃើញហូបអីម៉ាក់តើបងប្អូនសារាយសម្បត្តិគូស៊ីមួយកំប៉ុង$38បើបងយក2កំប៉ុង $76មានប្រូម៉ូសិនថែម BB ក្រែមក្នុងឱកាសរយៈពេល8ថ្ងៃនេះអញ្ចឹងបងប្អូនអាចចំណាំបានអាចដឹងប្រូម៉ូសិនហើយទិញអត់ខុសទៀតទេបងណោះអតិថិជនខ្ញុំទិញលែងខុសហើយបងសំឡាញ់អើយណាបងណាកុំទិញខុសទៀតបងណាកុំទិញប្រផលខុសទៀតកុំឲ្យគេបោកបងប្អូនបានទៀតបងណាបងសៃអូនពោសាក់សំណប់ចិត្តអូនវាយឆាប់វាយសាក់តាក់តងតអ្នកលក់មើលបងសំឡាញ់គេប្រមត់បងស្រ័យគូស៊ីប្រាប់បានទាំងចាស់ទាំងក្មេងសំណប់ចិត្តស្រ័យគូស៊ីប្រាប់បានទាំងចាស់ទាំងក្មេងសំណប់ចិត្តតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76$ថែម BB ក្រែម1អរគុណក្មេងទូចមកណាខ្ញុំនៅកំរៀងប្រើស្រ័យគូស៊ីផ្នែកអូយ៉ាបញ្ជាក់ទៀតថានៅកំរៀងបងប៉ុនថតមួយអញ្ញាបងប៉ុនបងប៉ុនក៏ខំមិនថាខ្ញុំនៅកំរៀងប្រើសារាយគូស៊ីផ្នែកកន្ទុយខ្លាញ់ឥឡូវបានធូរច្រើនហើយអរគុណបងប៉ុនអរគុណបងប៉ុនចាអរគុណបងប៉ុនអរគុណមែនតែនចាអានពីបងប៉ុនបងប៉ុនម្ដងទៀតណាក៏បញ្ជាក់ឲ្យច្បាស់ណាបងប្អូនបញ្ជាក់ឲ្យច្បាស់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 ថាសារាយគូស៊ីសារាយគូស៊ីមិនបាច់ហៅសារាយក៏បានហៅគូស៊ីគូស៊ីគូស៊ីណាបងណោះបងប្អូនមិនបាច់ហៅសារាយក៏បានដែរមិនបាច់ហៅសារាយទេហៅតែគូស៊ីគូស៊ីទៅអាហារអំពដែលមានគុណភាពល្អក្នុងការដោះស្រាយបញ្ហាជំងឺកន្ទុយខ្លាញ់ភ្នែករបស់បងប៉ុនគឺគូស៊ីបងប៉ុនក៏ថាខ្ញុំនៅកំរៀងញ៉ាំគូស៊ីភ្នែកកន្ទុយខ្លាញ់ឥឡូវបានធូរច្រើនហើយអរគុណបងសំឡាញ់អរគុណបងប៉ុនអរគុណបងប៉ុនប្រុសបើខ្ញុំទិញគូស៊ីហូបទាំងប្រពន្ធទាំងកូនទាំងពុកអរគុណប្រុសបើអូយប្រុសបើញ៉ាំមួយប្រុសបើប្រុសបើអរគុណបងប្រុសបើចាបងប្រុសបើក៏ថាខ្ញុំញ៉ាំខ្ញុំទិញគូស៊ីច្បាស់អញ្ចឹងអាឥឡូវមិនបាត់ពាក្យសរាយចោលហ៎មិនបាច់ហៅសរាយទៀតទេហៅតែគូស៊ីគូស៊ីគូស៊ីហ្មងទៅកុំឲ្យបងប្អូនច្រឡំរបស់គេទៀតបងប៉ប្រុសបើក៏ថាខ្ញុំទិញគូស៊ីហូបទាំងប្រពន្ធទាំងកូនទាំងពុកតែគ្រូសាតែម្ដងបងបើអរគុណប្រុសបើអ្នកម្ដងនោមហូបត្រូវបងរបៀបប្រើតាមកណ្ដាស់ណែនាំបងណាអូនលីលីលើបខ្ញុំលេបគូស៊ីហើយគេលក់ស្រួលណាស់បងអរគុណសំណាប់ចាត់អរគុណប៉ាមៀអ
មើលទៀតសិនមើល feedback ទៀតអត់អត់មានទេបងខ្ញុំសួរចាអូអានេះស្វាយរៀងប៉ោមៀខមមិនចាំចាឡាយទូរស័ព្ទពីរចាឡាយពីរ page អញ្ចឹងខមមិនតបអត់អស់អញ្ចឹងណាខាងនេះផងខាងនោះផងប៉ោមៀណាបិទសំនាងឆ្នាំគូស៊ីនឹងម៉ាក់ខ្ញុំលេបគាត់បានជាពីជំងឺហើយអូអើកូនស្តាប់ចាខោតមួយប៉ែខ្ញុំប៉ុនសំនាងបច្ចៈទីមកអូនម៉ាក់ជាពីជំងឺអីប៉ោមៀត្រីទីណាអើកូនស្តាប់ចាគីប្រភេទដុំសាច់បកាយណាម៉ោនណាខូស៊ីតាប្រម៉ូសិនខូស៊ីខ្ញុំឈប់ហៅសារាយហើយខ្ញុំហៅតែខូស៊ីប្រម៉ូសិនខូស៊ី2កំប៉ុង76ដុល្លារហូបមក2ខែថែម BB cream 1លក់8ថ្ងៃបងណាប្រម៉ូសិនមានតែ8ថ្ងៃទៀតទេខូស៊ី2កំប៉ុង76ថែម BB cream 1ឆ្នាំនឹងល្អណាស់ទនីជូនហ្មងណាសំណប់ចិត្តសំណប់ចិត្តខូស៊ីបកាយមួយធ្លាក់សោបកាយសំណប់ចិត្តរះសារហូប៊ីអ្នកសរបកែប៉មៀតោះឥឡូវប្រម៉ូសិន4កំប៉ុងប្រម៉ូសិន4កំប៉ុងបងសំឡាញ់ចិត្តអូនតោះរៀបប្រម៉ូសិន4កំប៉ុងជួយបងប្អូនសិនរៀបប្រម៉ូសិន4កំប៉ុងឲ្យសិននេះខ្ញុំរៀបប្រម៉ូសិន4កំប៉ុងជួយបងណាស្លាយបងសេអូនណាប្អូនតាមដានបងរហូតព្រោះបងអរគុណស៊ូឈីសំណប់ចិត្តកូនសំណាប់ចាប់តើឥឡូវខ្ញុំរៀបប្រម៉ូសិន4កំប៉ុងជូនបងប្អូនណាលក់8ថ្ងៃទៀតទេបង8ថ្ងៃទៀតទេចាប់ប្រម៉ូសិនហ្នឹងគាត់ទិញផលិតផលរបស់គេដែលគេកុហកគាត់ថាបោះសៃអូនហើយចាំគាត់លើកល្បីផលិតផលរបស់សៃអូនភាពអាក់និយាយចំទៅជួយជំងឺបានប្រកាយណាមានគេលាបជាឬដុំបាដុំគិសស្លាក់ប្រកាយណាគេលាបជាមកកណោគាត់ទិញអាហ្នឹងដែរគាត់ទិញអាប្រភេទប្រហាក់ប្រហែលគ្នាដែរគេថាបោះសៃអូនដល់ពេលគាត់លេបមិនជាគាត់មករស់រឿងក្រុមហ៊ុនយើងសួរនាំពីការញ៉ាំរបស់គាត់គ្រាន់តែនិយាយពីការញ៉ាំវាខុសគ្នាបាត់ទៅហើយណាតម្លៃគាត់ទិញតម្លៃហ្មងគ្រាន់តែលឺតម្លៃវាខុសគ្នាបាត់ទៅហើយសុំមើលកំប៉ុងមើលកំប៉ុងមិនមែនខូស៊ីទេបងប្អូនហើយបងប្អូនមិនមែនខូស៊ីទេចុកឈាមអ្នកលក់រងចង់ក្អួតក្អួតឈាមណាអ្នកលក់ក្អួតឈាមมันแม่ประภาสนอกธรรมชาติរបស់សៃអូនទេណាអញ្ចឹងបងប្អូនកុំតែងខុសទៀតបងប្អូនសូមពិនិត្យឲ្យបានច្បាស់តោះប្រម៉ូសិន4កំប៉ុងលក់រយៈពេល8ថ្ងៃសារ៉ាយសមត់គូស៊ី4កំប៉ុង152ដុល្លារបងណាសារ៉ាយសមត់គូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមលក្ខណៈអត់ណងៃលក្ខណៈថែម BB cream 1ហ្វូមកាកឡា1សាប៊ូអូលីវម្ដងម៉ាស្ការ៉ាសមុទ្រ1ថែម4មុខបងណាម៉ាស្ការ៉ា1អូលីវម្ដងបើយកបែកអូអូអឺអាយបាត់អានឹងទៀតហើយខ្លួននឹងបាត់អានឹងទៀតហើយម៉ាស្ការ៉ាចាម៉ាស្ការ៉ាថែម1អូលីវ1ហ្វូមកាកឡា1 BB cream 1ថែម4មុខបងណាថែម4មុខបងសំណាញ់ថែម4មុខបងថែម4មុខនិយាយចាំទៅថែមច្រើនហ្មងបងណាថែមច្រើនហ្មងចាថែមច្រើនអស់ទាស់បងណាថែមអស់ទាស់ហ្មងបងសំណាញ់ណាថែមមកបងប្អូនពេញចិត្តហ្មងណាថែមមកបងប្អូនពេញចិត្តហ្មងអត់ឲ្យបងប្អូនអស់សង្ឃឹមទេមានបងប្អូនខ្លះគាត់ខូចទេណា
គាត់ទិញឲ្យម៉ាក់ឲ្យពូឲ្យមីងឲ្យអ្នកជិតខាងគាត់គាត់យករបស់ថៃមីគាត់ឆ្លាតគាត់ថាខ្ញុំអត់ឈឺអីទេយ៉ាងគាត់ថាគាត់ណែនាំអ្នកឈឺឲ្យទិញដើម្បីគាត់បានរបស់ថៃប្រើឆ្លាតហ្មងស្លាប់មកជំនាញខ្លួនមានអ្នកជាសំណាប់ចិត្តខ្ញុំញ៉ាំអស់ពីកំប៉ុងបានធូរចានណាបងសំណាប់ចិត្តអូយសុំស្កាយប្រាប់ចាយមកបានធូរបានជីអីបានធូរអីប្រាប់ចាយតិចមកសំណាប់ចិត្តក៏ទុយខ្លាញ់បកកែបើអូមិញគេឲ្យ feedback ទុយខ្លាញ់តាលក្ខណៈអស់កូនលក្ខណៈដំនឹងចិត្តអបមុនការស្បូនមកមុនការស្បូនមេជីកបកកែបងណាមេជីកសរោមមេជីកសរោមមុនការស្បូនបកកែអ្នកតំពេ20ឆ្នាំហូបគូស៊ីទៅដោះសក់ឡើងវិញគាត់អឡើងលោតមានពូម្នាក់ហ្នឹងគាត់ទៅក្បាលរាប់ឆ្នាំហើយនៅខាងស្ទឹងត្រែងគាត់ហូបគូស៊ីដោះសក់វិញគាត់អស់ងាស់ប្អូនប្រុសរបស់ខ្ញុំការរដូវបាត់ឥឡូវបានធូរចាណាស់ប្រាគូស៊ីបងប៉ុនអូនិយាយត្រូវណាស់អូយតែដៃបងប៉ុនមួយបងប៉ុនគាត់និយាយត្រូវណាស់គាត់លុបម្បត្តិពាក្យសារាយចេញគាត់ដាក់ទៅគូស៊ីឯងបងតាមដាល់2ឆ្នាំហើយបងទើបមានលុយទិញបានហូបបីអូអរគុណបងវិនដាសំណប់ចិត្តធ្លាក់សជាសំណប់ចិត្តបាទដឹងម៉ាងបងជីឯងបងប៉ុនអញ្ញាមមួយថតមួយបងប៉ុនអញ្ញាមមួយថតហឺឥឡូវខ្ញុំអានបងប៉ុនគាត់និយាយសិនបងប៉ុនគាត់ហៅគូស៊ីគាត់អត់ហៅសារាយគូស៊ីទៀតគាត់ហៅតែគូស៊ីគូស៊ីគូស៊ីបងប៉ុនប្អូនរបស់ខ្ញុំកើតឬដងបាត់ឥឡូវបានធូរច្រើនណាស់ប្រើគូស៊ីអរគុណបងប៉ុនអរគុណបងប៉ុននិយាយចាំប្រើទាំងបងទាំងប្អូនតែម្ដងកូនភ្លោះធូធាអើជំរាបសួរអ្នកកូនភ្លោះចាប្រម៉ូសិនបងសូម៉ាលីបងសូម៉ាលីមកដល់ក្រុមហ៊ុនមានប្រម៉ូសិនទិញដំណាំចាយចាយក៏មានប្រម៉ូសិនទិញសមាជិកក៏មានប្រម៉ូសិនបងសម្លាញ់ណាដូចគ្នាអូលក្ខណៈដំនឹងចិត្តដូចគ្នាតាសំណប់ចិត្តស្លាប់មួយជំនាញខ្លួនជួយបានបើស្លាប់មួយជំនាញខ្លួនជួយបានអរគុណសុស្ដីសេនីអរ៉ាណាសម៉ាលីឆាតចូលផេសំណប់ចិត្តទិញអ្នកសៀមរាបក៏បានដែរឬក៏ទិញក្រុមហ៊ុនក៏បានដែរដូចគ្នាណាសុស្ដីវុធីឬដងបាតជាសំណប់ចិត្តណិចរៀលស្ដីណិចរៀលឃើញអ្នកតម្លាក់លេសតិអ្នកតម្លាក់លេសអតីតជនចាស់ឃើញអ្នកតម្លាក់លេសអតីតជនចាស់ពីមុនឲ្យ feedback ឯងឥឡូវលក់បដោយអ្នកតម្លាក់លេហ្នឹងសតតជាអតីតជនចាស់ដែលធ្លាប់ឲ្យ feedback ជាឥឡូវលេឲ្យ feedback ឯងហើយតម្លាក់លេលក់វិញជំរាបសួរអតីតជនចាស់ដែលលេឲ្យ feedback តែតម្លាក់លេវិញអរគុណណាអរគុណបងឯងក៏សឹកខ្លាចជាអ្នកលក់អស់ហើយក៏លេឲ្យ feedback ឯងហើយលក្ខណៈដំនឹងចាត់អរគុណបងប្រុសអរគុណបងប្រុសដែលជឿជាក់ស្រីអូនជំរាបសួរបងប្រុសដែលជាស្វាមីបងលក្ខណៈដំនឹងចាត់អរគុណនៅថៃទិញអ្នកនៅថៃនៅសំណប់ចិត្តនៅថៃទិញអ្នកនៅថៃទៅមានតំណែងធំនៅថៃសំណប់ចិត្តលនលីសាខ្ញុំហូបហើយប្រសើរច្រើនហើយបងអាយ៉ាអូអត់យល់ទេលីសាអត់យល់ទេអត់យល់ទេអត់យល់ទេ
ត្រូវឲ្យ feedback ចាយអស់ថាបើសើបញ្ហាជំងឺអីសួស្តីលក្ខសម័យអានណាពីមុនគេឲ្យ feedback ឥឡូវគេលែងឲ្យ feedback គេតម្លាក់លេខលក់វិញលីសាធូរពីបញ្ហាអីសំណាប់ចិត្តអូយអត់យកឯងឲ្យ feedback ថាខ្ញុំបានប្រសើរច្រើនហើយអត់យកឯងយក feedback ថាខ្ញុំញ៉ាំឃូស៊ីបាក់បញ្ហានេះបញ្ហានោះបានយកអញ្ចឹងណាដើម្បីបងប្អូនផ្សេងផ្សេងក៏ឃើញហើយគាត់ទិញហូបដែរគាត់បាក់ដូចគ្នាគាត់កំពុងរឺដងបាទណាយកមួយអត់ថែមទៅសំណាប់ចិត្តកូនតៃយកមួយតម្លៃ38ពេញអត់ថែមទៅសំណាប់ចិត្តណាបើយក2ថែមបើថែមទៅអត់ចំណេញហើយបងពុនអីផងពេលប្រផលយើងលក់ស្របច្បាប់ទាំងអស់មានបងពុនមានក្រសួងមានអីទាំងអស់អញ្ចឹងណាបងនិយាយចាំទៅអត់ទៅចំណេញច្រើននេះបើលក់សេះហោះអត់អីទេបើលក់សេះហោះអត់អីទេលក់ប្រម៉ូសិនមិនក៏បានដែរធូរថ្លៃថោកកម្រិតណាក៏អីដែរតែនេះប្រផលលក់មានច្បាប់ទាំងអស់អញ្ចឹងអត់ចំណេញច្រើនទេធ្វើមិនបានសក់ក្រាស់ម៉ែម៉ាក់មីមីអូយម៉ាក់មីមីសក់ខ្ញុំពីកំណើតទេម៉ាក់មីប្រាក់ត្រង់អញ្ចឹងណាម៉ាក់មីមីសក់ខ្ញុំពីកំណើតក្រាស់តែប៉ុណ្ណឹងតែគ្រាន់ថាខ្ញុំញ៉ាំភូស៊ីសក់ខ្ញុំដោះវែងលឿនហើយខ្ញុំប្រើសាប៊ូអញ្ចឹងទៅសក់វារៀងមានតងន់អត់សូវជាជាប់អញ្ចឹងណាអត់ខូចព្រោះឥឡូវខ្ញុំចាប់ដើមគៀបអាសាគៀបអាសាមូដើម្បីចង់តេសសាប៊ូអញ្ចឹងណាតោះអឺបងប្អូនមានលេងហ្គេមអត់ហ្នឹងមានសៀនៅហ្នឹងតិចអត់សៀអូអត់មិនបានទេទិញស្រ័យគូស៊ីហើយជានៅចារតាបិសំណប់ចិត្តខានឲ្យ feedback ចាយយូរណាឲ្យ feedback ចាយមួយមើលខានឲ្យ feedback ចាយយូរណាតោះសុំ feedback មួយមកអឺចារតាបិអតិជនប្រចាំឆ្នាំអតិជនប្រចាំក្រុមហ៊ុនឥឡូវសុំមើលមកអតិជនប្រចាំក្រុមហ៊ុនមើលមានប្រមាណអ្នកបងប្អូនចង់ដឹងនេះចង់ដឹងអតិជនខ្ញុំមានប្រមាណអ្នកនេះសុំមើលមុខតិចមើលហូបជាអីខ្លះហើយតែសុំមើលមុខទីបងប្អូនតែសុំសៀផងណាសៀ20ដងផងសៀ20ដងយកកាបូបមកណាតោះនេះនេះនេះលើកាបូបជួយបងប្អូនសៀ20ដងយកកាបូបផងបងកុំភ្លេចមើលឡាយនឹងសៀ20ដងយកកាបូបផងកុំឲ្យខាតនេះគីអឺគីស្ដាប់ប្រកាសមកមាសអូយម៉ាក់អូននីកាសំណប់ចិត្តចាយឆាតចូលភ័យមួយប៉ាមីតាមដាពីឆ្នាំហើយអីយ៉ាអាមីខេអេសំណប់ចិត្តអរគុណប៉ាមីមើលសុំមើលអតិជនតិចមើលវិញមានអតិជនស្មៃអតិជនចាស់សុំមើលមុខតិចមើលតាកុំភ្លេចសៀ20ដងផងណាសៀ20ដងយកកាបូបផងគីឡូបាត់ឡាយទៅគឺឆាតតិញដេវីសំពៅលូនចាបងសំឡាញ់ចិត្តអូនដេវីសំពៅលូនបងសំឡាញ់លីលីអត់សក់សំណប់ចិត្តសំប៉ាមានសំជាចាណាស់ចេចេញ៉ាំអស់ចូលកំប៉ុងទី5ហើយអត់យកឯងអត់ទេអត់សុខចិត្តទេចារណាពេចអូនឯងធ្វើស៊ីផ្លូវចិត្តចាយអត់មានប្រាប់តាជាជំងឺអីឯងប្រាប់តាជាច្រើនមុខហ្នឹងធ្វើបាបចេអត់យកឯងអត់យកឯងអត់សុខចិត្តអត់សុខចិត្តទេសុំជំងឺច្រើនមកអត់ទេសុំជំងឺច្រើនលឿនឲ្យលឿនអាយលឿនជាជំងឺខ្លះប៉ាមីមើលសុំមើលមុខនីនីសៀហើយមកលើកមកលើកនីនីសំណប់ចាអរគុណសៀបងប្អូនណាសៀគីឡូឈ្នះកាបូបសៀ20ដងចោលមកណាមុននឹងបងទៅចោលអូនមុននឹងបងចាក់ចេញពីអូនមុននឹងបងបិទទូរស័ព្ទហើយមុននឹងបងបោកទូរស័ព្ទចោលបងសៀ20ដងសិនចាំមកទៅណាមកណាស
សៀ20ដងសិនចាំទៅបងសំឡាញ់ណាសៀ20ដងសិនទៅចាំចាក់ចេញពីអូនបងសួរអត់ឆ្លើយរឹតម៉ៅណាវិញអូសំណប់ចិត្តសួរម្ដងទៀតណាសៀ20ដងចាំចាក់ចេញពីជីវិតអូនក្រែងលោពេលបាត់ឡាយទៅគេឆាទៅប្រាប់បងថាបងឈ្នះរង្វាន់ពណ៌ប្រាក់កាបូបប្រាក់ឬក៏កាបូបមាសណាបងណាអញ្ចឹងសៀ20ដងសិនបងណាសៀ20ដងកុំសៀច្រើនស្អែកសៀទៀតស្អែកឈ្នះកាបូបខ្មៅណាស្អែកឈ្នះខ្មៅនៅមែខ្មៅទៀតទុកឲ្យស្អែកគីស្បូនមកកែបើអូយមេចាន់ទីសំណាប់ចិត្តអរគុណបើមីអស៊ីតាអរគុណបើអូហូគីមហួយធ្លាប់ជាអតីតជនឲ្យលើខ្លាចជាសមាជិកនឹងហើយខ្លាចជាសមាជិកលេងឲ្យ feedback លេងអីហើយលក្ខណៈនេះខាតច្រើនណាស់ខ្ញុំអានេះថ្ងៃស្អែកអាខ្មៅថ្ងៃស្អែកអញ្ចឹងសៀ20ដងបានហើយបងណាសៀ20ដងបានហើយទុកកម្លាំងសៀថ្ងៃស្អែកទៀតស្អែកសៀយកខ្មៅម្ដងភ្លេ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 ងណាអូអលីសដែលឌិនសំណាប់ចិត្តស៊ូម្ដងទៀតអាភ្លេងភ្លេងណាអាភ្លេងភ្លេងពណ៌ខ្មៅណាទុកថ្ងៃស្អែកភ្លេងពណ៌ខ្មៅថ្ងៃស្អែកណានេះភ្លេងភ្លេងពណ៌ខ្មៅលេងថ្ងៃស្អែកថ្ងៃនេះគឺយកពណ៌មាសនិងពណ៌ប្រាក់អូយលើកច្រើនដងទីព្រោះអីវាស្អាតណាស់ណាពណ៌ប្រាក់ពណ៌មាសណាពណ៌មាសពណ៌ប្រាក់ពណ៌ប្រាក់ពណ៌មាសសៀ20ដងចោលបានហើយណាសៀតែ20ដងបានហើយញ៉ាំល្ងាចមួយដងបានម៉ាក់អឺញ៉ាំពេលល្ងាចមួយដងបានអត់បានបងញ៉ាំពេលព្រឹកវិញកុំញ៉ាំល្ងាចញ៉ាំពេលព្រឹកល្អជាងណងាយសៀចោសៀ20ដងចោទៅណោះសៀ20ដងចោទៅបងសំឡាញ់ណាសៀ20ដងចោទៅតោះឥឡូវខ្ញុំសូមមហាឈុតខោស្មីតិចអ្នកមុនការស្បូនតោះមុនការស្បូនមុនការស្បូនមុនផ្ទុះមុនដបមុនធំៗមុនកោះដកតមុនអកមុនអត់ជាបាលទេបងណាអាយ៉ាអូយប្រប៉ៅអរគុណប្រប៉ៅញ៉ាំមួយប្រប៉ៅថតមួយប្រប៉ៅក៏ថាទៅតែទិញឃូស៊ីអស់6កំប៉ុងឥឡូវអស់លុយកុំអីទិញឈុត100ឲ្យប្រពន្ធទៀតអូយប្រប៉ៅអីក៏ល្អម្ល៉េះអូយប្តីល្អស្ដាប់បងប្អូនប្រប៉ៅប្តីល្អគេថាចែតើបតែទិញឃូស៊ីអស់6កំប៉ុងអស់លុយកុំអីទិញឈុត100ឲ្យប្រពន្ធទៀតអូយអរគុណប្រប៉ៅប្តីពីណាគេល្អម្ល៉េះហើយមិនបាច់អកតកម្មអីប្រប៉ៅនេះនិយាយមែនប្តីអញ្ចឹងអស់ស្តុកនៅប្តីល្អអញ្ចឹងអស់ស្តុកនៅខ្ញុំសួរប្រប៉ៅនៅសល់ម៉ាអ្នកទៀតប្រាប់មកគេទិញសារាយប្រពន្ធគេទិញគេចង់ទិញឈុតខូស្មិចតិចឲ្យប្រពន្ធគេទៀតល្អម្ល៉េះអើយប្រៃយើងចង់អស់ស្តុកនៅខ្ញុំណាលីសាធ្វើយើងមិនត្រូវឲ្យញឹមចែថតមួយឈុនលីឡនលីសាខ្ញុំឈឺរដូវបាតញ៉ាំហើយបានធូរច្រាសហើយបងប្អូនញ៉ាំអស់7កំប៉ុងសារាយសមុទ្រជាអាយដលរបស់ប្អូនហើយអូយ៉ាអរគុណលីសាក៏ថាក៏ញ៉ាំ7កំប៉ុងបានធូរច្រាសបញ្ហារដូវបាតឥឡូវឃូស៊ីខ្លាចជាអាយដលរបស់គាត់ហើយអរគុណលីសាសំណាប់ចាត់ចាក៏ទុយខ្លាចជួយបានបងឬដងបាកម្រិតកាន់ឆ្នាំឯណាក៏ជួយបានដែរឃូស៊ីបូកែណាឃូស៊ីជួយបានតែបងប្អូនមើលច្បាស់ដើម្បីកុំឲ្យបងប្អូនទិញខុសណាកុំឲ្យចាញ់បោគេទៀតបងណាកុំឲ្យចាញ់បោគេទៀតកុំឲ្យទិញខុសទៀតឃូស៊ីរੂរៀងចឹងណាឃូស៊ីរੂរៀងចឹងមកកំប៉ុង38បាទ2កំប៉ុង76
2កំប៉ុង76បើ4កំប៉ុង152 4កំប៉ុង152តម្លៃបងណាកុំឲ្យបងប្អូនទិញខុសខ្ញុំប្រើជាតិកាត់ច្រើនហូបគូស៊ីច្រើនបានអត់អូអ្នកជាតិកាត់ច្រើនគឺតកតនឹងការលាបឡេមេជីកបងសម្លាញ់ណាអឺលាបឡេមេជីកអាចនឹងធ្វើទុកអញ្ចឹងបងសម្លាញ់ណាអាឡូអឺមកមិននិយាយមកអឺអឺដាក់តាមពេលរាន់មកលឿនមកបាយអូនបាយសួរឆ្លើយទេអូបាត់តបងមានសំណាប់ចិត្តឆាទៅផៃបើបងរឿដងបានពីបាតហកងហាមឈឺអាយ៉ាបងឌីសិនស្កាយបងរឿដងបានពីបាបាត់ជើងថប់ដង្ហើមឈឺឆ្អឹងជើងឥឡូវបានធូរហើយបងអាយ៉ាសំណាប់ចិត្តអញ្ញាមួយថតថតអញ្ញាមួយអញ្ញាមួយឌីសិនស្កាយក៏ថាគាត់ហូបគូស៊ីទៅបាត់បញ្ហារឿដងបានពីបាថប់ដង្ហើមឈឺឆ្អឹងជើងអរគុណសំណាប់ចិត្តខ្ញុំញ៉ាំហើយល្អណាស់អូអត់យកទេណាវ៉ាន់អត់យកទេខ្ញុំញ៉ាំហើយល្អណាស់តែប៉ុណ្្នឹងអត់យកទេល្អណាស់ណាធូរពីបញ្ហាអ្វីណាវ៉ាន់សំណាប់ចិត្តប្រាប់ចែកភ្លាមបានធូរពីបញ្ហាអីប្រាប់ភ្លាមសំណាប់ចិត្តអាយ៉ាម៉ែដានីបងអូនហូបគូស៊ីបានជាពីបញ្ហាធ្លាក់សល់ 80% បងអរគុណម៉ែដានីសំណាប់ចិត្តថតមួយម៉ែដានីសំណាប់ចិត្តហូបគូស៊ីបានធូរបញ្ហាធ្លាក់សល់ 80% ហើយមើលទៀតអូយប្រពៅមិនដឹងចិត្តគេបងអរគុណណាស់ប្រពៅដែលធ្វើជាប្តីល្អអាយ៉ាព្រមតាវ៉ាន់សាក់ជាប្រហែលជាថ្ងៃសៅរ៍ជិះរឿងថ្មីតាវ៉ាន់អើខែមួយបានរឿងមួយខែមួយបានជិះរឿងធំហ្មងតាវ៉ាន់អឺព្រមតាវ៉ាន់សាក់ជាខែមួយជិះរឿងធំហ្មងហ្នឹងរឿងហ្នឹងគឺដូចប្រហែលផែឫស្សីល្ងងអញ្ចឹងណាតោះឥឡូវបងមើលប្រម៉ូសិនសរាយសម្បត្តិគូស៊ីហើយបងប្អូនកុំទិញខុសទៀតបងណាកុំឲ្យបងប្អូនទិញខុសចាញ់បោកគេទៀតបងមើលរូបរាងច្បាស់សរាយសម្បត្តិគូស៊ី2កំប៉ុង76ឡាបងណាសរាយសម្បត្តិគូស៊ី2កំប៉ុង76ឡាហូបបាន2ខែហូបបាន2ខែបងទៅ3ខែ2កំប៉ុង76ហូបបាន2ខែទៅ3ខែថែម BB cream 1ថែម BB cream 1លាបការពារកុំឲ្យឡើងអីរួយថ្ងៃអនាគតមកដល់30ឥឡូវបងមើលជា4កំប៉ុង4កំប៉ុងបងសម្លាញ់4កំប៉ុង4កំប៉ុង152បងនេះ4កំប៉ុង152ឡាបងណាឆ្នាំសម្រាប់មានបើមាសហើយបងក៏ដឹងថាការបងមានឆ្នាំសម្រាប់លក់ដែរអឺមានមូលហេតុណាចាហើយរបីបានមិនចេញឆ្នាំសម្រាប់លក់មានមូលហេតុតែបើអតិជនរបស់ខ្ញុំក៏ដឹងចិត្តខ្ញុំហីណោះចន្ទរាពេជ្រណោះមកពីរត់បានតែប៉ុណ្ណឹងបរោបានលក់បាត់ហើយបរោរត់បានលក់តាមណាណោះអូខេតោះសារាយសមត្ថគូស៊ី4កំប៉ុង152បងណាសារាយសមត្ថគូស៊ី4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែម្ដងទៀតបងណាសារាយសមត្ថគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមតែនតែនតែនសាប៊ូអូលីវស្ដាច់សាប៊ូបងណាម្ដង10ដុល្លារថែមជូនមួយវិញហ្វូមទឹកហ្វូមកាកឡាប់មួយដប20ដុល្លារថែមជូនមួយ BB cream ការពារកម្ដៅថ្ងៃការពារកម្ដៅឡើងរួចទៅថ្ងៃអនាគតចំនួនម្សៅតំណចំនួនម្សៅផាត់បាន130ដុល្លារថែមជូនមួយចុងក្រោយពិសេសជាងគេគឺម៉ាស់សារាយសម្បត្តិព្យាបាលជ្រួញអូជ្រួញបកាយណាស់អូធីរីសួមធីរីខ្ញុំខ្ជិលទិញឈុតតូចណាស់ទិញឈុតធំ152ហ្មងទៅបានប្រម៉ូសិនថែមជាងត្រូវបើមាសចុងក្រោយគឺថែមម៉ាស់សារាយព្យាបាលជ្រួញជូនមួយម៉ាស់សារាយសម្បត្តិព្យាបាលជ្រួញពូកែលេខ1តនីជូន
បាត់ម៉ាស់ស្រ័យឲ្យមុខសបាត់ជ្រួយណាតនីជូនបាត់ម៉ាស់ស្រ័យបាត់ជ្រួយឲ្យមុខសថែជួយមួយទៀតទិញ4ថែ4ណាថែ4ហ្នឹងអូគេឲ្យ feedback គេណាគេឲ្យ feedback គេណានៅស្ងៀមអាញឹមចាថតគេឲ្យ feedback គេណាចន្ទរាពេជ្រការសរសៃខ្ចីបាន4ខែមានអារម្មណ៍ថាក្តៅស្បូនតែពេលលេបគូស៊ីអស់ចូលកំប៉ុងទី2ក៏បាត់ក្តៅក៏បន្ថយញ៉ាំរហូតដល់ចូលកំប៉ុងទី5អូឥឡូវបាត់ក្តៅស្បូនអរគុណចន្ទរាពេជ្រសម្រាប់ចាត់បញ្ហារោគស្ត្រីឬក៏ទាស់ហិរិយជួយបានណាចាអូខេចន្ទរាពេជ្រសម្រាប់ចាត់បញ្ហារោគស្ត្រីហូបគូស៊ីទៅបាត់អរគុណសម្រាប់ចាត់អរគុណសម្រាប់ចាត់អរគុណសម្រាប់ចាត់ក្របឈាមឈាមសោះឈាមក្រហមមានអ្នកហូបទៅជាច្រើនដល់បងខ្ញុំដឹងប៉ុណ្ណឹងប្រាប់ប៉ុណ្ណឹងខ្ញុំដឹងអត់ប្រាប់ទេខ្ញុំមិនដឹងនិយាយតាមណាអត់ប្រលឹះទេប្រថាបាត់ប្រាប់តបាត់ដល់បងណាប្រថាបាត់ប្រាប់តបាត់តែម្ដងប្តីអូនគាត់ឡើងជាស្គរញ៉ាំបានពីកំប៉ុងបានទូចាអីយ៉ាមករាសីម៉ាសំណប់ចាអរគុណបើមីនៅស្ងៀមមិញញឹមចាថតចាថតមករាស្រីម៉ាប្តីអូនលើសជាស្គរគាត់ហូបបានពីកំប៉ុងបានទូច្រើនម៉ាក់រចនាឆ្លាញ់បងសីណាខប់ខប់អរគុណម៉ាក់រចនាសំណប់ចាអូយមិញមានអ្នកសួរថាចូលដំណាងចាយចាយ1000សំណប់ចាត1000 12000សំណប់ចាត់ក៏ថាពេញ20000វិញលក់មួយថ្ងៃអស់តែមួយឈុតហ្នឹងចាំនិយាយចាំទៅខ្ញុំថ្ងៃថ្ងៃមកថ្ងៃ16ហ្នឹងខ្ញុំបានបវឹកក្រុមអ្នកលក់អ្វីដែលខ្ញុំសប្បាយចិត្តគឺគាត់ធ្វើការរងចាក់ដើម្បីប្រពន្ធឥឡូវប្តីគាត់ឈប់ធ្វើការរងចាក់អីចាប់ដើមគាត់ចាប់ដើមលក់ហ្នឹងគាត់ឈប់ធ្វើការគាត់ថាពីមុនគាត់ដើរសល់លុយឯងតែឥឡូវគាត់ចាប់ដើមសល់លុយសប្បាយចិត្តណាខ្ញុំសប្បាយចិត្តណាគាត់ថាគាត់ចាប់ដើមសល់លុយហើយដាក់គោលដៅយកមួយខែប្រមាណ1000អូសុខចិត្តណាស់ពេលគាត់ចំណេញហើយបានសល់លុយអញ្ចឹងណាគាត់មានមុខរបររកស៊ីសុខចិត្តខ្ញុំមានបងខ្ញុំញ៉ាំហើយរៀងរដូវពេលមករដូវធំក្រំស្អុយណាឥឡូវអូនអត់ហ៊ានម្ដងទេអូនអូនបើឯងញ៉ាំគូស៊ីហើយពេលមករដូវមានបញ្ហាអ្វីមួយអាហ្នឹងគឺដេញរោគឲ្យបើត្រូវញ៉ាំអាជាបើមាសសំណប់ចិត្តអាហ្នឹងធ្វើទុកឲ្យបើសុកណៃអរគុណសុកណៃសុកណៃអើយសៃសអត់ធ្វើទុកឲ្យបើមានហូបអាជាបើអូនឯងមានបញ្ហាអីអូនឯងទៅតាក់ទងទៅអ្នកលក់បើឲ្យគេបញ្យលតើណៃអត់ដឹងខ្លួនឯងឈប់អញ្ចឹងអត់បានទេអូនធ្វើទុកបើមានឲ្យព្យាបាលអាជាសិនញ៉ាំឈប់បើព្យាបាលអាជាឲ្យញ៉ាំចាំថាអញ្ចេះញ៉ាំអាជាសិនអូនឯងកុំឈប់អូនឯងញ៉ាំតិចសុខភាពល្អអត់ងាយឈឺទៀតទេបើមានប៉ាកូនសាក់តាក់ទងអ្នកលក់បងតាក់ទងអ្នកលក់ប្រហែលជាបានបងសំឡាញ់ហើយជាបានបងខ្ញុំយកពីកំប៉ុងសំណប់ចិត្តឆាតចុភ័យបើមាសប៉ាពិសីប៉ាពិសីសំណប់ចិត្តឆាតចុភ័យខ្លាចចោលតាក់តងទៅអញ្ចឹងណាខ្លាចចោលតាក់តងទៅបញ្ជាក់ណាបងណាសមាជិកលួចខ្ញុំអត់យកច្រើនទេបងខ្ញុំយកតែបន្តិចឯងតិចទៀតខ្ញុំបិទលែងទទួលហើយអញ្ចឹងបើសិនជាមានតំណែងចាយចាណាបើបងទទួលទៅបងទទួលគេទៅហើយសំខាន់អ្វីដែលសំខាន់ចាគ
ឺអត់ទទួលអ្នកលក់ច្រើនទេទីទៀតគឺបិទលែងទទួលហើយបងណាឆ្នាំនឹងល្អណាស់សំណាក់ចាត់ឆ្នាំនឹងល្អណាស់ញឹមសិនចាថតឆ្នាំនឹងល្អណាស់នឹងល្អម៉េចចាអានសិនហើយចាថតណាចាថត feedback កុំតន់ទៅណាកុំតន់ទៅណាសំណាក់ចាត់ដួងចន្ទ្រាអូឈ្មោះរួមលេះឆ្នាំនឹងល្អណាស់ចាប៉ាញុំទៅនឹងញ៉ាំបាន3ថ្ងៃសោះគាត់ថាក្រន់ចានអរគុណណអរគុណសំណាក់ចាត់អរគុណមករចនាអ៊ូអរគុណសំណាប់ចិត្តឆ្នាំនឹងល្អណាស់ប៉ាទើបតហូប3ថ្ងៃទេគាត់ថាបានធូរច្រើនហើយអរគុណពៅមាសអំឡងពេលមកដល់អីញ៉ាំទៅសិសអំឡងពេលមកដល់ញ៉ាំទៅពៅកុំផ្ដាច់លៀងជាតិពុលអស់ហ្មងបងប្អូនដែលមានជាតិពុលក្នុងសៃឈាមណាបងប្អូនដែលមានជាតិពុលក្នុងថ្លើមណាហូបគូស៊ីគឺដេញជាតិពុលល្អណាស់បងប្អូនណាឃូស៊ីមានក្លូនៅក្នុងឃូស៊ីមានក្លូរ៉ូហ្វីលសម្រាប់បណ្ដេញជាតិពុលអញ្ចឹងណាជាតិពុលក្នុងខ្លាបងផាត់នេះផងមករបស់ខ្ញុំគាត់បាត់ជើងធ្លាក់ឈាមឥឡូវគាត់ហូបឃូស៊ីអស់10កំប៉ុងគាត់លែងធ្លាក់ឈាមហើយអរគុណឃូស៊ីចាអរគុណបងផាត់នេះអញ្ញឹមបងសំឡាញ់អញ្ញឹមបងបងផាត់នេះគាត់ថាមកគាត់បាត់ជើងធ្លាក់ឈាមឥឡូវគាត់បាត់ហើយអរគុណបងណាឌីសុនកាយនៅជាការដូរមានតាប៉ៅមាសហាងនៅក្រុមក្រុមហ៊ុននៅបងអូរាជនីស្បៃសមានតាប៉ៅប្រម៉ូសិនក៏មានដែរពិសីតែបងឥឡូវអាឡៃតាប្រម៉ូសិននេះអត់ទេសៃសអូនឯងស្ដាប់ចាយណាឃូស៊ីអ្នកដែលមានជាតិពុលក្នុងខ្លួនអ្នកដែលមានជាតិពុលក្នុងថ្លើមអ្នកដែលមានសត្វល្អិតក្នុងរសៃឈាមហូបឃូស៊ីល្អណាស់បណ្ដាញជាតិពុលអស់ហ្មងវាដាញ់ជាតិពុលអស់ហ្មងប្រកែណាស់អញ្ចឹងកុំចោលហូបទៅល្អណាស់ឲ្យបណ្ដាញអស់ហ្មងណាចាដល់សាច់បង្កប្រកែសំណាប់ចិត្តចាឡងសិង្ហាសំណាប់ចិត្តឆាតចូលពេកសំណាប់ចិត្តតោះអញ្ចឹងបងខ្ញុំសូមបង្ហាញប្រម៉ូសិនម្ដងទៀតបងណាព្រោះឲ្យលក់តែ8ថ្ងៃទៀតទេប្រម៉ូសិនលក់តែ8ថ្ងៃទៀតទេបងសំណាញ់ណានេះស្រ័យគូស៊ី2កំប៉ុង76បងណាស៊ីមហួងបងតបឆាតខ្ញុំផងចាសំណប់ចិត្តស៊ីមហួងឆាតចូលពេកណាសំណប់ចិត្តចាទីទៀតគេតបណាសំណប់ចិត្តស៊ីមហួងអរគុណស៊ីមហួងអតិថិជនសូមអភ័យទោសចំពោះការតបឆាតយឺតលើកទូរស័ព្ទក៏មិនងាយលើកឆាតក៏មិនងាយតបដោយសារតែអតិថិជនច្រើនអភ័យទោសជាមុនបងណាសូមអភ័យទោសចំពោះការតបឆាតយឺតសូមអភ័យទោសចំពោះការលើកទូរស័ព្ទយឺតយ៉ាវអភ័យទោសបងណាអភ័យទោសអតិជនចាអភ័យទោសបងសម្លាញ់ណាអភ័យទោសអភ័យទោសចាតោះអឺដេដែនដេនខ្ញុំដោះសាច់ពងកអងដោះសាច់ពងកបកែទៅបើដោះសាច់ពងកបកែពវាតឥឡូវប្រម៉ូសិនលក់8ថ្ងៃទៀតបងណា8ថ្ងៃទៀតចាំប្រម៉ូសិនលឿនលឿនអស់គ្នាបងណាលឿនលឿនអស់គ្នាតែខ្ញុំសូមបញ្ជាក់ជូនថ្ងៃទី25 26 20ថ្ងៃទី26 27 28បងប្អូនពិបាកទិញណាថ្ងៃទី26 2728បងប្អូនពិបាកទិញណាបងប្អូនពិបាកទិញណាអញ្ចឹងបើថ្ងៃ29អាចស្រួលទិញវិញតែលក់តែថ្ងៃ29មួយថ្ងៃទេឈប់បិទលក់អីណាបងណាចូលចូលឆ្នាំសកលហើយទើបបើកវិញតោះអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនណាថ្ងៃ26 27 28ពិបាកទិញទៅអត់សុខភ័យទោះហើយកុំខឹងបងប្អូនណាចាអត់អីអូដាក់ក្នុងទូទឹកកកកន្លែងធម្មតាល្អណាស់បើចាតោះ
ស្រ័យសមឹកអើយឈប់ហៅស្រ័យអាខូស៊ី2កំប៉ុង76ដុល្លារបងវាដងមកបកកែពុះមីខូស៊ី2កំប៉ុង76ដុល្លារថែមប៊ីប៊ីគ្រីម1ណាខូស៊ី2កំប៉ុង76ថែមប៊ីប៊ីគ្រីម1ឥឡូវបងយក4កំប៉ុងបងណាខូស៊ី4កំប៉ុងខូស៊ី4កំប៉ុងខូស៊ី4កំប៉ុង152 4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែបងណាគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែណា4ខែទៅ6ខែថែមថែមសាប៊ូអូលីវ1 BB cream 1ហ្វូមកាកាឡា1ម៉ាស្ការ៉ា1អូយថែមចាម្លេះណាថែមចាមែនតើម៉ាស្ការ៉ា1 BB cream 1សាប៊ូអូលីវ1ហ្វូមកាកាឡា1ណាបងណាគឺរបស់ថែមជូនបងប្អូនថែមច្រើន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 ឲ្យបងប្អូនសប្បាយចិត្តណោះចាតោះឥឡូវអ្នកមុនការស្បូនចូលមើលអរគ្នាបងមុនការស្បូនមុនការស្បូនចាមុនខ្ទូមុនដំបូកមុនធំធំមុនកក់ដកមុនអកមុនកុំទិញបងប្អូនណាមុនអកមុនបាច់ទិញបងប្អូនសូមកុំឲ្យខាតលុយចោលអ្នកលក់ប្រាប់ត្រង់ណាមុនអកមូនមុនបញ្ហាជំងឺនឹងមិនងាយទេមិនងាយទេបងសំឡាញ់ណាតែញ៉ាំខាត់លុយបងលៀបឲ្យ3ខ្លងមិនបាត់ទេបាត់បន្តិចឡើងវិញដែរខាត់លុយកុំតែញអត់ឲ្យតែញទេខ្ញុំអត់ឲ្យបងប្អូនខ្ញុំខាត់លុយទេអត់ចូលចិត្តទេតោះអញ្ចឹងមុនអកមូនកុំតែញបងណាមុនអកមូនកុំតែញចាមុនអកមូនកំតិចអីតែបើមុនការស្បូនណាមុនការស្បូននេះឈុតនេះបកកាយណាបង្ហាញជូនបងប្អូនសិននេះឈុតមុខបងណាឈុតមុខបកកាយលុយស្នែម៉ែក្មេងអីយ៉ាលុយសំឡុតលុយស្នែម៉ែក្មេងអើខ្ញុំចង់សួរថាអ្នកដែលកើតឈឺម្រេចអាម្រេចអ្នកជាច្រើនណាអូនឬអាមហារិទ្ធអ្នកការចង្រ្កអត់ទេអត់ទទួលទេមហារិទ្ធអ្នកការចង្រ្កអត់ងាយទេតែបើម្រេចជួយបានតោះឥឡូវខ្ញុំសូមសេគីខ្ញុំញ៉ាំអស់ប្រាំកំប៉ុងបានទូចានអរគុណបង្គាថតមួយបង្គាថតមួយបង្គាតោះថតបង្គាឲ្យខ្ញុំសូមបង្ហាញឈុតមុខសិនអើតោះខ្ញុំសូមបង្ហាញឈុតមុខតោះអឺអ្នកដែលមានបញ្ហាមុនការស្បូនណាមុនការស្បូនបងដកតែមុនអកមូនទេណាមុនអកមូនអត់ទទួលជាបាទេតែបើជួមតិចតិចអាចរុយតិចតិចក៏ហមជាងស្័យមុនខ្ទុះមុនដបោកមុនធំធំមុនកប់មុនរោលធម្មតាមុនការស្បូនអ្នកតងន់អ្នកកងខ្ចីណាម៉ាក់ដូសានៅផ្លូវ271ពើមាសអ្នកតងន់អ្នកកងខ្ចីលៀបទៅស្អាតណាស់មុខខ្មៅខ្លាំងមុខស្នាមមុខខ្មោតមុខប្រហោងរនរោមធំធំណាបងណាខ្មោតប្រហោងរនរោមធំធំពូកែបង្ហាញជូនបងប្អូនពិសេសសំណប់ចាត់ឆាតចុះផេសំណប់ចាត់លេមេជីកដកតែមុនអកមូនអត់ទទួលព្យាបាលទេសេរ៉ូមខូឡាជែនសេរ៉ូមសាច់ចាំងប្រឡងឆែកសេរ៉ូមខូឡាជែនលេមេជីកសេរ៉ូមខូឡាជែនហ្វូមកាកាឡាបម៉ាស្ការ៉ាសមុទ្រណាឈ
ុតនេះបកែបើខ្មោតប្រហោងវិញណាដោះសាច់លឿនខ្មោតប្រហោងថ្មីថ្មីដោះសាច់លឿនណាបងណាដោះសាច់លឿនមកសំឡាញ់ឈុតហ្នឹងឈុតហ្នឹងបងសំឡាញ់ណាឈុតហ្នឹងខ្លាំងភេទ B បានទៅជួយឲ្យស្រួលខ្លួនឲ្យស្រួលខ្លួនវិញបងតែបើឲ្យជីអត់ជីទេខ្លាំងភេទ B បងណាបើ C C ជួយបាន C បានធូរច្រើនមែនតើទីទឹកតិចទៀតខ្ញុំទៅសុភាអ្នកទីទឹកឯងបាត់ឲ្យលេងមកទីទឹកសៃមុនខ្ញុំញ៉ាំបួនកំប៉ុងបានជាជំងឺក្នុងខ្លួនច្រើនបងអីយ៉ាសំណប់ចិត្តអរគុណថតមួយអឺម៉ាក់ម៉ាក់មេតាគូស៊ីពូកែណាបងធ្លាក់សបបាត់អស់រលីងហ្មងអីយ៉ាសំណប់ចិត្តអរគុណថតមួយម៉ាក់មេតាគូស៊ីពូកែណាធ្លាក់សបបាត់អស់រលីងសៃមុនខ្ញុំញ៉ាំបួនកំប៉ុងជាជំងឺក្នុងខ្លួនច្រើនណាស់ហើយបងជាអីគេបើប្រាក់អស់មកបើសុំជំងឺបើតោះជាអីជាអីសុំជំងឺបើមានសៃមុនហ្នឹងហ่ะឈុតហ្នឹងហ่ะឈុតហ្នឹងមែនផ្កាផ្កាស្មៅថតមួយឈុតហ្នឹងមែននេះខ្ញុំប្រាឈុតមុខក៏បាត់មុនការស្បូនដែរខ្ញុំការតិចតិចឥឡូវតែបាក់លឿនទៀតអរគុណសំណប់ចាស់ថតមួយការស្មៅក៏ថាខ្ញុំប្រាឈុតមុខក៏បាត់មុនការស្បូនដែរបងកើតតិចតិចហើយបាក់លឿនទៀតអរគុណការស្មៅបាត់មុនការស្បូនដោយឈុតលេមេជីកសេរ៉ូមសាច់ចាំហ្វូមការកឡាតសាប៊ូអូលីវសំណប់ចិត្តអរគុណបើមាសនិយាយទៅឈុតមុខនឹងល្អណាស់អូយអានីសំណប់ចិត្តថតមួយបើញើមអានីសំណប់ចិត្តក៏ថានិយាយទៅឈុតមុខនឹងល្អណាស់អរគុណសំណប់ចិត្តអរគុណចាអរគុណអានីអរគុណទឹកនោមផ្អែមដុំគីបកែពើមាសបងប្អូនបើសិនជាបងប្អូនយកឈុតពីរនេះបើយកឈុតពីរនេះវាខាតអញ្ចឹងណាយកឈុតពីរនឹងខាតតែបងប្អូនយកឈុត100ចំណេញជាងគេណាបងណាឈុតពីរនេះគឺខាតច្រើនសរុបសាច់ចាំងហើយនឹងលេមេជីកពីរនោះ60ដុល្លារណាពីរមុខនេះ60ដុល្លារបងសំឡាញ់ណាបើយកពីរនឹង60ដុល្លារ150បងមកខ្ញុំមុនលៀបអីក៏បាត់ដែរមុនខ្មោតច្រើនចង់បានឈុតស្វិតមុខយ៉ាប់សាលបងបើតែមុនអត់មុនរបាត់ឯណាប្រាប់ត្រង់មុនអត់មុនរបាត់ឯបើមាសណាឈុតនេះបើយកមួយអានេះ180អានេះ150បើយកពីរទៅ60ឯងតើបងចង់ចំណេញឥឡូវបងចង់ចំណេញអត់មកយកឈុត100ណាឥឡូវខ្ញុំបង្ហាញឈុត100ជូនបងប្អូនឈុត100គិតទៅមួយតម្លៃតែ12ដុល្លារ5កែណាមួយតម្លៃតែ12ដុល្លារ5កែបងបងយក8មុខ8មុខឈុត100ខ្ញុំបង្ហាញជូនបងប្អូនតោះឥឡូវខ្ញុំលើកជូនបងប្អូនមើលតម្លៃមួយតែ12ដុល្លារ5កែបងសំឡាញ់ណាមួយ12ដុល្លារ5កែបងណាបងយក8មុខទៅណាបងយក8មុខឡើងមួយតម្លៃតែ12ដុល្លារ5កែបងតោះចំណាញ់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 សាហាវបងណាចំណាញ់សាហាវឈុតហ្នឹងជាឈុតរបស់បងប្អូនសំណងពើចាយឈុត100និយាយទៅមកខ្ញុំកើតបញ្ហាច្រើនហ្មងតែជឿជាក់លើប្រផនហ្នឹងសំណប់ចិត្តអរគុណពើមានសំណប់ចិត្តចាតោះឥឡូវចែកថតមួយញញឹមអាការស្មៅការស្មៅញញឹមអាញញឹមអាញញឹម
និយាយទៅខ្ញុំកើតបញ្ហាច្រើនតែជឿជាក់លើប្រផលនឹងចែចាមុខគេស្អាតគេខ្មូតអីដុសសាច់នោះអីឡើងវិញអស់ហើយចាគេស្អាតតោះឥឡូវបងប្អូនមើលឈុត100មួយតម្លៃតែ12ដុល្លារ5កែ8មុខ100ដុល្លារតម្លៃពេញជា300ណាជា300តែលុយជុំបងប្អូនតែ100គ្រប់មុខទាំងអស់លើកជុំបងប្អូនមើលណាតោះនេះតែនតែនតែនម៉ាសរាយសមត្ថ140 12ដុល្លារ5កែទី1ម៉ាសរាយសមត្ថ140ចុះសល់តែ12ដុល្លារ5កែ1រាជនីស្បៃសអ125ដុល្លារចុះសល់តែ12ដុល្លារ5កែដូចគ្នាទី2ទី3សេរ៉ូមសាច់ចាំសេរ៉ូមខលឡាជែន180ចុះនៅសល់12ដុល្លារ5កែដូចគ្នាទី3ទី4អីទៀតបងអូខេទី4ហ្វងកាក្រឡាប់120ដុល្លារចុះនៅសល់12ដុល្លារ5កែដូចគ្នាទី4ទី5ឡេមេជីកឡេមេជីក150ដុល្លារចុះនៅសល់12ដុល្លារ5កែដូចគ្នាទី6 BB cream ឡេព្រឹកឡេកាពេលថ្ងៃ130ចុះនៅសល់12ដុល្លារ5កែដូចគ្នាអានឹងដាក់ក្រុមវិញទៅដាក់ក្រុមវិញទៅនេះអញ្ចេះ1 2 3 4 5 6អីទៀតបបា8ក្រែមអូកានិកក្រែមជាបាវបោមាត់130ដុល្លារចុះរសដល់2ដុល្លារ5កាក់ដូចគ្នាចុងក្រោយសាប៊ូអូលីនស្ដាច់សាប៊ូបងណាមកដុំ10ដុល្លារឡើងថ្លៃដល់2ដុល្លារ5កាក់វិញโอเคតោះអញ្ចឹងបងណា8មុខនេះបងណានេះបងឃើញហើយណាបងណា8មុខ8មុខនេះតម្លៃពេញជិត300ចោះជូតបងនៅសល់តែ10នៅសល់តែ100ឯងគិតទៅមួយមុខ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 12ដុល្លារ5កាក់12ដុល្លារ5កាក់12ដុល្លារ5កាក់បងណាតម្លៃពេញវាជិត300ចោះនៅសល់100ដុល្លារទេបានទាំងឈុតមុខឈុតខ្លួនឈុតសាប៊ូឈុតសង្វាឈុតស្បាយសបានមួយសែនតែឈុតមុខធ្វើទុកបងណាឈុតមុខធ្វើទុកមុនសម្រាប់ចិត្តប្រើផុតពីធ្វើទុកបានស្អាតបញ្ជាក់ផលិតផលសម្រាប់ធម្មជាតិភិកចានធ្វើទុកតែទាំងអស់ហ្នឹងគ្រប់មុខទាំងអស់ហ្នឹងម្ដងទៀតបងណាបញ្ជាក់រាល់ផលិតផលសម្រាប់ធម្មជាតិគ្រប់មុខគឺធ្វើទុកទាំងអស់អ្នកខ្លះធ្វើទុកតិចអ្នកខ្លះធ្វើទុកច្រើនតែប៉ុណ្ណឹងបងណាផុតពីធ្វើទុកបានស្អាតផុតពីធ្វើទុកបានជាណាអញ្ចឹងបងមើលទាំងអស់នេះតែ100ដុល្លារទេបងសម្លាញ់អរគុណបងសុផតពីបេសរាយសមគូស៊ីសិនតោះសរាយតោះឥឡូវជួបហៅសរាយគេហៅទៅគូស៊ីយ៉ានុនយ៉ានិកគូស៊ីល្អណាស់បងប្តីខ្ញុំលេបប្តីខ្ញុំលេបឆាប់ឃ្លានបាយណាស់ពីមុនមកអឺហួសម៉ោងបាយរហូតតែតាំងវិញ្ញាំគូស៊ីដល់ម៉ោងគឺញ៉ាំបាយទៀងពេលអរគុណយ៉ានិនសំណប់ចិត្តអរគុណប៉ាមីយ៉ានិនយ៉ានុនយ៉ានិនសំណប់ចិត្តចាន់ធូអរគុណចាន់ធូទិញមួយបានសំណប់ចិត្តតែទិញមួយថ្លៃខ្ញុំលេបគូស៊ីបានមួយខែដុំគីស្រក់បាន10លេខសប្បាយចិត្តណាស់អូនអើយអូអរគុណម៉ោងសកុនភីថតមួយបងម៉ោងសកុនភីក៏ថាក៏លេបគូស៊ីមួយខែស្រក់អស់10លេខសប្បាយចិត្តណាស់អូនអើយអរគុណបងសំឡាញ់អរគុណដែលជឿបងណាអរគុណដែលបងជឿជាក់លើគូស៊ីបាននិយាយពីរាជនីស្បាយសវិញមិនបាច់និយាយទេល្អហួសពេញចិត្តស្ដោបងអូសំណប់ចិត្តសំណប់ចិត្តថតមួយម៉ាក់ម៉ាក់មេតាគាត់ថាបាននិយាយពីឈុតរាជនីស្បាយសវិញណាមិនបាច់និយាយទេល្អហួសពេញចិត្តស្ដោខាត់ហើយធានារសអរគុណសំណប់ចិត្ត
ខាត់ដឹងសមកខាត់សខាត់សបងស្អាតអូយយូអីអកុសងប់ចិត្តរាជនីស្បាយសតនីជូនថាខាត់សខាត់សបងណាតនីជូនបងខាត់សខាត់សខាត់សមិនសមិនយកលុយណាបើបងចង់សស្អាតបាត់ស្នាមបាត់សង្វាសង្វាកូនជ័យបងប្រើបីមុខនេះនេះណាខាត់រាជនីស្បាយសមកខាត់ហ្វូមកឡាបលៀបលេទាំងអស់ម៉ែសង្វាកូនខ្ចីបកាយលេខ1បងណាសង្វាកូនខ្ចីពូកាយលេខ1បងសម្ដែងតនេជូនណាបើចង់បានស្បាយសលៀបលេទាំងអស់ខាត់ស្បាយសខាត់ស្ដីខាត់រាជនីអើខាត់រាជនីស្បាយសបងស្រីណាក់ខ្ញុំដោះសាច់បំពង់កញ៉ាំគូស៊ីបានធូ 20% ហើយអរគុណសម្រាប់ចាស់ថត1ស្រីណាក់គាត់ថាគាត់ដោះសាញ់ពងកលេបគូស៊ីបានធូ 20% ហើយមកកប៉ុងអរគុណសម្រាប់ចិត្តអរគុណចាឥឡូវបងមកមើលលេស្បែកសណាលេចិញ្ចឹមស្បែកម៉ែក្អូបក្អូបឈ្ងុយបងណាក្អូបឈ្ងុយមកបងសម្លាញ់ណាក្រអូបឈ្ងុយបងសម្លាញ់លេលេស្បែកសណាបើចោះតម្លៃជូនបងប្អូនលឿនៗបងបច្ចោះតម្លៃបងនឹងគន្ធាបងសម្លាញ់ឆាបចុះភ័យបងបច្ចោះជូនបងលឿនលឿនបងណាបច្ចោះតម្លៃពិសេសលេលៀបខ្លួន150ចុះសល់30បងលេលៀបខ្លួន150ចុះសល់30បងលឿនលឿនអស់គ្នាបងណានេះ150ដុល្លារចុះសល់តែ30ឯងបងខាត់រាជនីស្បាយសជាមួយមកឈុត25បើបងយក3ឈុតតែ50ឯងណាបងខាត់រាជនីស្បាយសបងលៀបលេពាក់អារវេដឹកទៅសហ្មងណាសបាត់ស្នាមបាត់សង្វាទៀតសបាត់ស្នាមបាត់សង្វារាជនីស្បាយសខាត់ស្បាយហើយមកលៀបលេណាខាត់រាជនីស្បាយសហើយមកលៀបលេតនីរសតែសុំសអន្សឹមសំសអញ្ចឹមស្បែកណាសអន្សឹមសំសអញ្ចឹមស្បែកណាអត់ខូចស្បែកអត់ខូចសុខភាពអត់ខូចគ្រឿងក្នុងតនីជូនណាផលិតផលមានច្បាប់ក្រសួងសុខាភិបាលទទួលស្គាល់ណារាជនីស្បាយសមកឈុត25 3ឈុត50ណាមកឈុត25មកសម្លាញ់3ឈុត50លេទឹកអប់150ចុះអសរ30បងណាលេទឹកអប់150ចុះអសរ30ដុល្លារបងសម្លាញ់ណាលឿនលឿនបងប្រម៉ូសិន8ថ្ងៃទៀតបងណាប្រម៉ូសិន8ថ្ងៃទៀតម៉ែខ្ញុំញ៉ាំចិត្តមួយហើយមិនតាន់បាក់ឈឺទៀតទេអូមិនតាន់បាក់ឈឺទេអូនតិចទៀតបងសម្លាញ់អ្នកខ្លះច្រើនជាងនឹងបងណាអ្នកខ្លះយូរជាងនឹងបងសម្លាញ់លេអសរ30បងខ្ញុំប្រើល្អណាស់ជាគ្រប់មុខមកអរគុណបងសម្លាញ់ថតមួយបងណាម៉ាក់បញ្ញាឌីល្អប្រាណាស់ខ្ញុំជាគ្រប់មុខហ្មងអាមីនិយាយឲ្យចាំទៅរាប់រដ្ឋផលសម្រាប់ធម្មជាតិសុទ្ធតែល្អគ្រប់មុខទាំងអស់ហ្មងត្រូវសំណក់ចាស់និយាយចឹងទៅណាស់ល្អគ្រប់មុខហ្មងអត់អីយ៉ាអត់ឲ្យបងប្អូនខកអំណងទេអូយនឹងកាណនាទុកណៃទេអូយយោបើយកឈឺឈប់មុខតោះកាន់ចេះហ្មងហ្នឹងណាតថានិយាយទៅឲ្យតែផលិតផលសម្រាប់ធម្មជាតិគឺល្អគ្រប់មុខតែម្ដងអរគុណសំណាប់ចិត្តយ៉ានិតសំណាប់ចិត្តអរគុណយ៉ានិតអតិអរលេមកដប50ចុះអសរ30ពើមាសលេនេះមកដប50លេហ្នឹងមកដប50ចុះអសរតែ30ឯងសំណាប់ចិត្តណានេះលេហ្នឹងមកដប50ចុះអសរតែ30ដុល្លារទេសំណាប់ចិត្តណាចុះ20ដុល្លារភ្លាមៗណា
150ដុល្លារចុះ20ដុល្លារព្រមព្រៀងជួយបងប្អូនសម្រាប់រយៈពេល8ថ្ងៃនេះណាប្រម៉ូសិន8អឺដឹង8ថ្ងៃដឹងច្រើនអត់ហើយបងប្អូនជេទុំចេញលក់សោះលេងជេប្រម៉ូសិន8ថ្ងៃជាឯងងាប់បងប្អូនក៏ជេខ្ញុំបដោសុភាបកកែបងលេទុំចេញលក់8ថ្ងៃប្រម៉ូសិនដល់8ថ្ងៃចា150ចុះដល់30ដុល្លារមកណាចាលេលេខ្លួនតានាថាលៀបទៅគឺស្រឡាញ់ស្បែកប៉ុន្តែអត់សល់លឿននេះណាអត់សល់លឿននេះបងសំឡាញ់អត់ទេអូនអឺរាជនីស្បែកស3ឈុត50ពើមាសនេះរាជនីស្បែកស1ឈុត25 3ឈុត50ពើនេះរាជនីស្បែកស3ឈុត50ដុល្លារពើមាសសំណប់ចិត្ត1ឈុត25ដុល្លារ3ឈុត503ឈុតនឹងដាក់ទៅសបដោយលៀបលេទៀតម៉ែអលឿនដល់ពេលលៀបលេបន្ថែមទៀតម៉ែស្អាតលៀបលេទៅម៉ែស្អាតបងអូយស្អាតណាស់តែអត់សល់លឿននេះសុំពេណាសុំពេស្អាតសឹមសឹមជូនបងប្អូនស្អាតដោយសម្បត្តិភាពអត់មានប៉ះពាល់ខាងក្នុងណាអត់បំផ្លាញខាងក្នុងទេស្អាតសឹមសឹមណា150ចុះដល់30បង150ដុល្លារមកដល់50ដុល្លារចុះនៅសល់តែ30ដុល្លារទេបងសម្លាញ់ណាមក10ចុះនៅសល់តែ30ដុល្លារបងសម្លាញ់ណាលឿនលឿនបងប្រម៉ូសិនជិតចាប់ហើយជាខ្ញុំទៀតទៅបើកលក់សោះលេងលក់តា8ថ្ងៃសម្លាញ់បងស្រីណាយ៉ានីតអរគុណសម្រាប់ចាត់ចាន់នីអូនចាន់នីខ្ញុំលេបគូស៊ីអស់បួនកំប៉ុងបានជាពីជំងឺលើឈាមអីយ៉ាអត់ជុកជុកជុកអីយ៉ាអូយ៉ាចាន់ណាបញ្ញាហូបបានធូរនៅសំណាប់ចិត្តខ្ញុំលេបសារាយសម្បត្តិគូស៊ីអបួនកំប៉ុងបានជាពីជំងឺលើឈាមបាន 70% ហើយអរគុណបងចាន់នីអរគុណបងសំឡាញ់ចាគាត់លេបគូស៊ីអបួនកំប៉ុងបានជាបញ្ហាលើឈាមបាន 70% ហើយអរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តអរគុណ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 ខ្ញុំប្រើលេមុខលេបំបត្តិជ្រួញនិងសប៊ូដល់មុខឥឡូវបាក់ជាប់ 80% បងអរគុណសៃម៉ុនអូសេរ៉ូមសាច់ចាំអឺលេម៉ាជីកហ្វូមកាកាឡាបថតណាទុកណីហេឈប់ស្នាប់ចិត្តថតមួយសិនអូយប្រហាក់ធម្មលេះនឹងស្ៀមស្នាប់ចិត្តនឹងស្ៀមកាន់អញ្ចឹងមកទៅសៃម៉ុនក៏ថាខ្ញុំប្រើលេមុខលេបំបត្តិជ្រួញនិងសប៊ូដោះមុខឥឡូវបាត់ជាប់ 80% ហើយបងអរគុណសំណាប់ចាស់អូយកែម្លេះអរគុណសំណាប់ចាស់សៃម៉ុនចាក៏ប្រើលេមុខលេបំបត្តិជ្រួញបាត់ជ្រួញហើយដោះសប៊ូបាត់ជាប់ 80% អរគុណបងចាន់ទូជួបចិត្តមើលស្រីអូនឡាអរគុណបងសំឡាញ់បងស្គនជាងមកបងញ៉ាំអីមិនទាន់បានញ៉ាំបាយទេពៅមីហើយមកព្រឹកមិនទាន់បានមួយថ្ងៃនេះមិនទាន់បានបាយទេណាអូនណាហើយចង់ស្គមឲ្យពៅញុំកំពុង20ញុំកំពុងញ៉ាំជាយឹមញ៉ាំអាចារ្យចាស់ដើម្បីកុំឲ្យស្គមស្គមខ្លាំងពេកណាសក់20គីឡូជាងណាវាអាចនឹងជ្រួញចឹងខំប្រឹងញ៉ាំឡើងវិញហើយបានបិទម៉ាស់សារាយបានផឹកសារាយច្រើនចឹងណាបានផឹកគូស៊ីច្រើនទៅវាបាក់អន់ជ្រួញអសុភាហូបបានអូនហូបបានតោះ
ម៉ាក់ធីរិតខ្ញុំហូបអស់ពីកំប៉ុងបាត់ធ្លាក់សបបាត់រដូវបាត់ប្រើលេមេជីកនឹងសេរ៉ូបាត់ជាប់ 40% ហើយអរគុណម៉ាក់ធីរិតអូយហើយមកមួយសែនអញ្ចឹងនេះហើយមកមួយសែនខតណាទុកណីទៅម៉ាក់ធីរិតអូយសំណប់ចិត្តនៅសៀមញឹមញឹមម៉ាក់ធីរិតអញញឹមចេះមកទៅអញ្ចឹងមកទៅម៉ាក់ធីរិតអឺចឹងមកទៅម៉ាក់ធីរិតអើយព្រៃខ្ញុំមិនថតបានអឺម៉ាក់ធីរិតក៏ថាគាត់ហូបគូស៊ីពីកំប៉ុងបាត់ក្លាក់សបាត់ឫដងបាក់គាត់លាបលេមេជីកសេរ៉ូមសាច់ចាំបាត់ជាប់ 40% អាយ៉ាអរគុណសំណាក់ចាត់អូយអរគុណសំណាក់ចាត់អរគុណចាចាឲ្យ feedback ទាំងសារាយទាំងលេមេជីកទាំងសេរ៉ូមសាច់ចាំឲ្យមកសែតហ្មងអាលីសំណាក់ចាត់អរគុណអាលីដោះសាច់ខ្លាំជួយបានបងមានអ្នកជីឲ្យសាញ់ខ្លៅបងប៉ុនថែរឿងអីយ៉ាងនោះនោះចាក់ថែទេចាញ់ញ៉ាំច្រើនណាស់ចាញ់ញ៉ាំច្រើនណាស់ចាក់ថែរឿងទេញ៉ាំច្រើនណាស់អត់ថែទេស្អីក៏ចាញ់ញ៉ាំដែរឲ្យតែបានញ៉ាំតែណាស់តែយកមានពេលញ៉ាំនិយាយចាំរវល់ពេករវល់គ្មាននឹងពេលញ៉ាំបាយមកតមទេស្អីក៏ខ្ញុំញ៉ាំដែរឲ្យតែបានញ៉ាំស្គមច្រើនណាស់កញ្ញាស្គមពេកគឺជ្រួញបានសារាយបានខុសស៊ីយោងហើយនឹងបានសេរ៉ូមហើយបានម៉ាស់ទេបើអត់មានអាហ្នឹងគឺជ្រួញខ្លាំងហ្មងណាសុគន្ធភីបងសំឡាញ់ចាប្រហែល3ថ្ងៃទៀតទិញឈុត100និងឈុត152ទៀតហើយចាអតិជនចាស់មិនចោលទេបងណោះផលិតផលល្អអរគុណបងសំឡាញ់ចាអញ្ចឹងបងប្អូនទាំងអស់គ្នាតើឥឡូវខ្ញុំសូមណែនាំឈុតបាត់ជ្រួញសម្រាប់ខ្ញុំអត់មានអាហ្នឹងខ្ញុំជ្រួញខ្លាំងណាស់អត់មានអាហ្នឹងខ្ញុំជួយណាស់បងខ្ញុំនិយាយត្រង់អត់កោះហាក់ទេព្រោះឲ្យខ្ញុំស្រក់គីឡូខ្លាំងខ្ញុំស្រក់គីឡូខ្លាំងជាកំហុកអូជាកំហុកស្រក់គីឡូលឿនហ្មងណាអញ្ចឹងមុខជួយខ្លាំងណាស់បើខ្ញុំអត់មានគូស៊ីបើខ្ញុំអត់មានសេរ៉ូមសាច់ចាំបើខ្ញុំអត់មានអូលីវទេអូលីវក៏បាត់ជួយដែរនេះ4មុខនេះដែលការពារជួយបានណាបាទខ្ញុំ1 2 3 4បាទមាន4មុខនឹងទេគឺខ្ញុំជ្រួញខ្លាំងណាស់បងណាអានេះគឺសម្រាប់ខ្ញុំផ្ទាល់ណាសម្រាប់ខ្ញុំផ្ទាល់ម៉ាស់សារាយសមុទ្រសេរ៉ូមសាច់ចាំសាប៊ូអូលីវសារ៉ាខូស៊ីទាំងអស់នេះជាអ្នកធ្វើខ្ញុំកាត់បន្ថយជ្រួញបាទមាន4មុខនឹងទេគឺខ្ញុំជ្រួញខ្លាំងហ្មងបងណាសៃនីអរគុណបងសំឡាញ់សៃនីញុំញ៉ាំគូស៊ីដែរទើបនឹងជិតបានមកខាអរគុណអារិនធ្វើទុកទេណាណាអរគុណសំណប់ចិត្តណាអញ្ចឹង4មុខនេះជាឯកទេសបំបត្តិជ្រួញរបស់ញុំតែញុំប្រើដើម្បីបំបត្តិជ្រួញបងណាចាអបងសាប៊ូអូលីវខ្ញុំលាងមុខចេញមុនអូនឯងសាផ្អាកហើយចាំលាងម្ដងទៀតសៃលីនណៃសាផ្អាក10ថ្ងៃចាំលាងម្ដងទៀតពុះមាសណាអញ្ចឹងគូស៊ីគឺខ្ញុំញ៉ាំជាប្រចាំដើម្បីដោះស្រាយបាច់ដើម្បីជួយថែសារសុខភាពរបស់ខ្ញុំឈឺហើយដើម្បីកាត់បន្ថយជ្រួយឲ្យសាច់ចាំហើយជីវៈងាយចាស់ឲ្យសក់ដុះលឿនអូយបងសុធាមីអើយបងយូរណាស់បងមួយខែទៅ2ខែយើងដាក់ច្បាប់យើងដាក់ច្បាប់ឲ្យយើងថាមិនពេញច្បាប់សញ្ញាទៅក្រសួងអស់ហើយប៉ុន្តែមួយខែទៅ2ខែទៅ3ខែទៀតបានអាចចេញបានមកសម្លាញ់ចំណែកខ្ញុំវិញញ៉ាំគូស៊ីឡើងគីឡូពុះញ៉ាំអីក៏ឆ្ងាញ់ដែរបងសរុំដោរៀងបើតាគូស៊ីខ្ញុំញ៉ាំរាល់ថ្ងៃដើម្បីកាត់បន្ថយជ្រួញអូលីវដោរាល់ថ្ងៃដើម្បីកាត់បន្ថយជ្រួញគ្នាសរុំសាច់ចាំខ្ញុំដោរាល់ថ្ងៃដើម្បី
ខ្ញុំប្រើរងថ្ងៃខ្ញុំលាបរងថ្ងៃដើម្បីបំបត្តិជួយនេះគ្នាម៉ាសរ៉ាខ្ញុំបិទរងថ្ងៃដើម្បីបំបត្តិជួយព្យាបាលជួយនេះគ្នាម៉ាសរ៉ាមួយ3140ទិញមួយទៅ30ទេទិញមួយថែមមួយបាន2 30 ដុល្លារបានម៉ាសរ៉ា2បិទ15ថ្ងៃទៅ30ថ្ងៃជាប់ចុះគ្នាបាត់ជួយមកមុខសបាត់ជួយមុខសបាត់ជួយមុខសបាត់ជួយអូនឈីងអកូនអូនឈីងមុខសបាត់ជួយមុខសបាត់ជួយមុខសបាត់ជួយគឺម៉ាសរ៉ា30ដុល្លារបាន2មុខទិញមួយថែមមួយណាម៉ាសរ៉ាទិញមួយថែមមួយ30ដុល្លារបងសំឡាញ់ម៉ាសរ៉ាទិញមួយថែមមួយ30ដុល្លារបងសំឡាញ់ណាម្ដងទៀតម៉ាសរ៉ាទិញមួយថែមមួយ30ដុល្លារបងសំឡាញ់បើបងចង់សាបងទិញ6ប្រអប់ណាបងទិញ6ប្រអប់បងបិទ15ថ្ងៃទៅ30ថ្ងៃជាប់ចុះគ្នាបាត់ជួយហីបាត់ប្រមាណ%មិនដឹងទេបាត់ជ្រួញហើយមុខសទៀតបងណាបាត់ជ្រួញហើយមុខសទៀតបងសំឡាញ់កូនស្រឡាញ់ម៉ាក់អរគុណពើមីពពោះកាត់រើមចំពោះនេះលាបស្រាយគូស៊ីបាទអាយ៉ាអូសាហាវម្លេះបងម៉ារីពពោះកាត់រើមចំភ្នែកចំពោះចំពោះអូគាត់មានពោះធំមកគាត់កើតរើមចំពោះភ័យណាស់គាត់លេបគូស៊ី5ថ្ងៃជាបាត់អរគុណម៉ារីសំណប់ចិត្តអេចេះឆ្នៃគូស៊ីយ៉ាងល្អណាស់អរគុណសំណប់ចិត្តកុំចោលគូស៊ីណាមានគូស៊ីនៅក្នុងផ្ទះល្អណាស់ទៅអត់សុកឡាងស្ដីសុកឡាងអត់អីទេអត់ប៉ះពាល់ទេចាអញ្ចឹងបងដឹងហើយប្រម៉ូសិនគូស៊ីប្រម៉ូសិនឈុត100ប្រម៉ូសិនឈុតអីក៏ដោយលក់តែ8ថ្ងៃទៀតបង8ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបងសំឡាញ់ណា8ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបងរួចរាល់ទាំងអស់គ្នាបងណាចាអូយប្រម៉ូសិនសារាគូស៊ីតែ8ថ្ងៃទៀតចាប់ឯងបងនេះ8ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបងគូស៊ី2កំប៉ុង76ថែម BB cream 1បងសំឡាញ់ណាគូស៊ី2កំប៉ុង76ដុល្លារថែម BB cream 1បងបងយក4កំប៉ុងនេះគូស៊ី4កំប៉ុងណាគូស៊ី4កំប៉ុងគូស៊ី4កំប៉ុង152 152ហូបបាន4ខែទៅ6ខែថែមនេះថែមម៉ាសរ៉ាយ1ថែមអូលីវ1ថែមប៊ីប៊ីគ្រីម1ថែមហ្វូមកាកាឡា1ហ្វូមកាកាឡា1ប៊ីប៊ីគ្រីម1អូលីវ1ម៉ាសរ៉ាយ1ថែម4មុខហ្នឹងអូថែមតែ8ថ្ងៃទេហើយឈុត100លក់គ្រប់មុខទាំងអស់ខុសស្មីតិចបងប្អូនណាខុសស្មីតិចគ្រប់មុខខុសស្មីតិចគ្រប់មុខ8មុខ8មុខលក់តែ100ដុល្លារឯងសំណប់ចិត្តណា8មុខលក់តែ100ដុល្លារទេសំណប់ចិត្តលឿនលឿនអស់គ្នាណា8ថ្ងៃទៀតថ្ងៃទី28ខែ12ថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនឲ្យសម្រាប់ចិត្តលឿនលឿនអស់គ្នាចាណាលឿនលឿនទាំងអស់គ្នាឥឡូវនេះចាប់ឡាយហើយអរគុណបងប្អូនទាំងអស់គ្នាជួនបងជួនពូបងប្អូនរស់ស៊ីមានបានសំណាងល្អណាសម្រាប់ចិត្តសុបិនល្អរលួយចុះឈឹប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 ណាមានតែសុភមង្គលក្នុងគ្រួសារចាអរគុណច្រើនជម្រាបលាជម្រាបលាបងប្អូន